ចេញបិទជាអីខាងមើលខ្លាចគេថាអាយ៉ាខ្ញុំទៅគឺជាពេលចុងក្រោយឯងយ៉ាខ្ញុំមកជំរាបសួរបងប្អូនហើយបងប្អូនស្អាតហើយពេញមកបងកំប្រើយ៉ាងណាខ្លាចយ៉ាខ្ញុំខ្លាចមែនខ្លាចមែនតើបងប្អូនសំមិញឡើង live ជាងអស់អារម្មណ៍ live ហ្មងណាកំពេកំពេខ្ញុំមើលកើតខ្ញុំមើលធំថប់ឯងថាទៅទូរស័ព្ទ live click live ទូរស័ព្ទទៀតតែញ៉ែថោទៀតណាស់ហែងឈ្មោះគេយចឹងណាសួស្តីបងអ្នកនាងចាស្អីស្អាតចាកុំបាត់ឯណាហើយតរឯកុំបាត់ឯណាអីគេខ្ញុំធ្វើញ៉ែបងសុំបងសុំសុំសបែទូរស័ព្ទហ្នឹងហីមែនណាកុំអីកុំធ្វើចឹងបានទេសុំបងឈប់ភ្លាមណាខ្ញុំចង់ខ្លាចទូរស័ព្ទអីជំរាបសួរបងប្អូនទូរស័ព្ទអត់ទាន់ចូលថ្មហើយតាស្អាតថ្ងៃនេះបិទប្រម៉ូសិនគ្រប់យ៉ាងទាំងអស់បងប្អូនចាបិទគ្រប់ទាំងអស់មកណាបិទគ្រប់សពបែបយ៉ាងបងប្អូនឆ្នាំធាត់នៅផ្ទះច្រើននឹងចឹងហ្នឹងគឺឡើងគីឡូហុយណាច្រើនច្រើនចាហូស៊ីឡូទៅអីទេស៊ីឡូសាឡានឹងស៊ីទៀតនេះនឹងស៊ីអីទៀតនឹងស៊ីទៀតឡូអើយក៏ហូយស៊ីទៀតខ្ញុំខ្ញុំឯងឈប់ឈប់ឈីគ្រប់បែបយ៉ាងខាច់ឡើងគីឡូជំរាបសួរបងប្អូនជំរាបសួរស្អីស្អីគ្នាយើងជំរាបសួរចាអតិជនទាំងចាស់ក៏ថ្មីជាផ្សេងអតិជនចាស់ប្រម៉ូសិនរាជនីក្មុំនិងប្រម៉ូសិនសារាយសមគូស៊ីគឺបတ်ថ្ងៃនឹងបងប្អូនណាគឺបတ်ហើយលែងមានប្រម៉ូសិនទៀតហើយបច្ចៈជូនណាចាបច្ចៈជូនប្រម៉ូសិននៅក្របមានគឺលែងមានហើយបច្ចៈជូនបងប្អូនស្អីស្អីគ្នាយើងចង់ក្មុំម្ដងទៀតណាខ្ញុំសូមប្រម៉ូរាជនីក្មុំច្រើនអីសារាយសមគូស៊ីអត់មានស្តុកបងប្អូនណាចាចាតែរាជនីក្មុំក៏វាចិត្តអាចស្តុកដែរចាលក់ប្រហើយថ្ងៃនឹងឲ្យស្អីគឺអត់មានក៏ដាច់ស្តុកដូចគ្នាដែរណាចាលក់ប្រហើយស្តុកអស់ហ្មងទៅចាអញ្ចឹងបងប្អូនស្រីស្រីគ្នាយើងដែលចង់ក្មុំម្ដងទៀតចាទិញឲ្យហើយទៅអស់ស្តុកហើយចាស្រ័យសម្បត្តិគូស៊ីចាក្មុំបងប្អូនទិញទៅក៏វាស្តុកប្រហែលជា3ថ្ងៃទៀតបានចូលស្តុកចាបើរាជនីក្មុំប្រហែលជាដាច់ស្តុកប្រហែលជា10ថ្ងៃទៅកន្លះខែចាអញ្ចឹងអ្នកមានស្តុករាជនីក្មុំលក់ទៅព្រមប្រាប់ថាកន្លះខែដាច់ស្តុកកន្លះខែអត់មានទេចាតោះអូខេចង់កម្មម្ដងទៀតបងប្អូនទិញប្រម៉ូសិនថ្ងៃចុងក្រោយស្រ័យសម្បត្តិគូស៊ីអ្នករីដូបាត់ដុកគីដុកសាច់ចមោះដុំសាច់ដុំស៊ួយហ្នឹងណាចាក៏ទិញឲ្យហើយដូចគ្នាប្រម៉ូសិនថ្ងៃចុងក្រោយបងណាចាតោះទិញឲ្យបិទប្រម៉ូសិនចាបងលឿនមកណាវិជ្រីកម្មបិទប្រម៉ូសិនស្រ័យសម្បត្តិគូស៊ីហ្នឹងហើយបងបញ្ជាក់បងណាលក់ឲ្យតែថ្ងៃហ្នឹងទេណាទិញជាន់អត់ចាំឲ្យប្រម៉ូសិនគេច្រើនពេកទិញហើយណាចាំមានប្រម៉ូសិនបងបងអ្នកលក់អញ្ចឹងមកឯងទិញណាអ្នកលក់ច្រឹងនេះទិញណាទៅលេងបងទៅលេងនេះមែនខ្ញុំហ៎បើជួបអ្នកលក់ច្រឹកចេញមកនិយាយកុំម៉ាត់កម៉ួយអីអីអីនិយាយលក្ខណៈអីទីហៅអាហ្នឹងហៅអីក្បត់ក្បត់ក្បត់ក្បយហ្នឹងហើយចេញមកអញ្ចឹងអញ្ចឹងខ្ញុំផ្ទះបីកំលែងអត់ទិញទេនិយាយមែនអ្នកលក់ខ្លះច្រឹកអញ្ចឹងមែនបងមែនបងមែនណាម៉ែធ្វើដូចថាលើលោកលក់ទៅវាម្នាក់ម៉ែហ្នឹងក៏ថាខ្ញុំពេកច្រឹកម៉ែខ្ញុំស្អប់អ្នកលក់ច្រឹកអញ្ចឹងងាប់ខ្ញុំខំតែញ៉ៃទៀតកុំលឹងឯងដល់ចេះច្រឹកម៉ាឆ្លើយ
ឆ្លូតហើយលក់អវ៉ាន់សោះហ្នឹងរស់រិសាលក់អវ៉ាន់សោះច្រឹកម៉ែឆ្លើយម៉ែហ្នឹងច្រឹកកាត់តាមខ្ញុំហ្មងបងអូនអត់អស់មិនងថាទៀតខ្លាំងបងកុំហើយខ្លាំងទៀតទៅហើយខ្លាំងទៀតទៅឈប់ហើយហើយបងប្អូនស្គាល់ពេលអញ្ចឹងបងឆ្ងល់ទេអត់ឆ្ងល់ទេអត់មានសួរសំណួរមួយម៉ាត់អូថ្ងៃនេះស្អាតណាស់ទៅណាអត់សួរខ្ញុំទេសួរមួយម៉ាត់ទៅសួរទៅប៉ុណ្ណាថាអូថ្ងៃនេះស្លៀកពាក់រ៉ូបត្រឹមត្រូវណារាល់ថ្ងៃមនុស្សឈួតសុតថ្ងៃនេះទៅណាដែរសួរមួយម៉ាត់ទៅអត់សួរអត់សួរសោះបាយសួរក៏កាំងកំមើលខំមិនឃើញបងខ្ញុំមើលខំមកហើយទីថាខ្ញុំឡាយខ្ញុំមើលខំមិនបងប្អូនឃើញនោះមើលឃើញទេអត់ឃើញសោះមកសេរ៉ូមិនរឹកទេបងចាទៅបងប្អូនចង់ជេរម៉ាយខ្ញុំក្នុងឡាយក៏ខ្ញុំមើលមិនឃើញដែររាល់ថ្ងៃស្រួលបងណាឡាយមើលខំបាត់ឃើញសោះហ្មងចង់អាណាជេរអាណាបចោអាណាទេសណាក៏មើលឃើញដែរហ្នឹងហើយស្លូតម៉ាស្លូតអត់ដឹងធ្វើអត់ដឹងអត់ដឹងគេខំមិនអីផងហ៎មើលដឹងសោះហ្មងតោះតែទូណាស់ណាក៏គួរតែសួរខ្ញុំមួយម៉ាត់ដែរណាថាខ្ញុំនឹងទៅណាស្អាតម្លេះខ្ញុំស្អាតម្លេះខ្ញុំទៅណាសួរមកទៅអូខេអញ្ចឹងថ្ងៃនេះគឺបិទប្រម៉ូសិនចុងក្រោយសារាយសមគូស៊ីចាក៏ចាប់ប្រម៉ូសិនរាជនីកំមក៏បិទប្រម៉ូសិនអស់ស្តុកបងប្អូនណាចារាជនីកំមបិទស្តុកអឺលោកបិទប្រម៉ូសិនអស់ស្តុកតែម្ដងចាណងស្តុកមានតែមានច្រើនមានតិចបំផុតវាមានច្រើនសម្រាប់ចាយចាយឲ្យសមាជិកតំណាងចាយចាយសមាជិកចង់កំមមានស្តុកទេរាជនីកំមអស់ស្តុកហើយបញ្ជាក់ជូនបងប្អូនណាតោះចង់កំមម្ដងទៀតឈុតចុងក្រោយថ្ងៃចុងក្រោយកំមលើកតោះអេនេះឆាយម៉ាលីណានេះស្អាតណាស់ថ្ងៃហ្នឹងទៅណាបងអើសួរណាអើសួរម៉ាលីណាអើគ្មានទៅណាទេស្លៀកពាក់អញ្ចឹងដើម្បីទាញចំណាប់អារម្មណ៍បងប្អូនទេដើម្បីបងប្អូនចាប់អារម្មណ៍សួរខ្ញុំគ្មានទៅណាទេគឺនៅមុខឡាយហ្នឹងតែម្ដងតោះអូខេបងប្អូនស្រីៗគ្នាយើងចង់កំមុំម្ដងទៀតឈុតកំមុំ35ឡាបាន2មុខចា35ឡាបាន2មុខ65ឡាបាន4មុខ130ឡាបាន8មុខលោកថ្ងៃចុងក្រោយបងប្អូនណាចាលោកថ្ងៃចុងក្រោយឥឡូវសូមឲ្យសិមូលោកជួយបងប្អូនប្រមូលសិនថ្ងៃចុងក្រោយសិនណាបងទៅលឿនបងណាបច្ចៈជូនតែកតណាបងទៀតអញនិយាយលេងបងកំខាំងខ្ញុំមកណាប៉ឹកលើខ្ញុំច្រកល្អខ្លាំងខ្ញុំមិនចាំទេបងប្អូនចាមិនមែនជាមនុស្សបាត់ច្រកអីតាមតែមួយមែនទេចាតរាជនីកំមចង់កំមម្ដងទៀតបងណារាជនីកំមចង់កំមម្ដងទៀតបងចំណាយ35ណាបានពីមុខលើកជ្រូកតោះ35ឡាបងបានពីមុខបងសម្លាញ់ណានេះ35ឡាបងបាន2មុខចាចំណាញ់ឥឡូវបងមើល65ឡាបាន4មុខវិញណាបងមើលឈុត65ឡាវិញ65ឡាបងអូនបងឲ្យបងដល់តែ4មុខណាបងណាអូច្រើនណាស់នេះ65ឡាបងឲ្យបងដល់តែ4មុខបងណា65ឡាបងបាន4មុខចា130ឡាបងបាន8មុខឲ្យពេញផ្លែចានណានេះ130ឡាបងឲ្យបង8មុខបងណានេះចាចង់បានច្រើនយកគាត់ណាទៀតណាច្រឡំបងប្អូនច្រឡំមនុស្សខ្ញុំមិនមែនអញ្ចឹងទេបងប្អូនទេច្រឡំខ្ញុំប៉ិតទៅហាច្រឡំទៀតឥឡូវបងមើលណា130ដុល្លារបងឲ្យបង8មុខណានេះចា130ដុល្លារ8មុខគឺបានប្រេងបល័យអបស្បាអស4រាជនីកំម4ណាំរាជនីកំម4ញ៉ាំឲ្យកំមមកណាបងប្អូនឲ្យបង4ឲ្យបង4ប្រអប់ច្រើនខ្លាំងណាបងប្អូនឃើញវាចេញរឹកថោកទៀតហ៎និយាយមែនអាយអាឡៃឃើញចេញចែកឯងឃើញច្រកថោហ្អាយធំឈៀបថោហ្អាយមិនចឹងអឺអត់គេប្រម៉ូសិនបាទនេះមួយប្រម៉ូទិញណាយកណា138ប្រអប់មួយប្រអប់ទៀតបានប្រហែល4នេះ4 130យកចង់បានដែរហ៎ច្រកអួយអញងួតដាច់ក្រោយប៉ុណ្ណាកុំតែងវាបងកុំតែងវាអាទេបងកុំតែងវាបាទទេបងកុំតែងវា
កត់ទៅលេងបងមិនចាប់ប៉ិតបងខ្ញុំទេថាខ្ញុំហ្នឹងថាអ្នកសំដាយដែរអញ្ចឹងណាហ្នឹងហើយចុះសំដាយជួបបងមើលហ្នឹងណានិយាយមែនតែចង់បានយកលូគេប្រម៉ូសិនបាល់ប្រម៉ូទិញហ៎ក្រៃសបុតប្រែថាអស់តអស់តទិញ24កំប៉ុង8កំប៉ុង2ដល់កំប៉ុងអាគេទៅលូថាគ្នាស្ដាប់លូឲ្យទៅប្រម៉ូទិញទៀតភីវនៅកែផ្ទះលេងមកកក់ខ្ញុំចាប់10ញ៉ានហ៎សិន24កំប៉ុង8កំប៉ុងចង់បានប្រម៉ូទិញមិនអត់ទូច្រឡំបងបងកុំតែងវាបងហើយវាបងហើយស្អីមកដល់ថោកយកកុំតែងវាបងកុំតែងវាបងណាកុំតែងអូនធ្វើលេងកុំតែងវាបងកុំតែងបងបងបាត់តែញ៉ាំតែញ៉ាំបងស្អីអូនសម្រាប់ថោកជិះបងថាបងចង់មកថាចូលទៅស្អីមួយសម្រាប់ថោកជិះស្អីអូនសម្រាប់ថោកជិះសម្រាប់ថោកជិះបងតែញ៉ាំវិញបងណាតែញ៉ាំតែញ៉ាំកុំតែងវាហើយកុំតែងវាបងណាអូខេអូខេដាក់បេដូងមួយអូបេដូងមកហើយមិនធ្វើលេងតាមបងអូនបេដូងមកហើយជិះមនុស្សបាត់ហ្នឹងហើយបងអូនណាច្រកសេមូគឺច្រកល្អតែឯសារតើខ្ញុំហ្នឹងឲ្យថាមានដងការសំដែងអញ្ចឹងណាសំដែងអូនមើលទៅបងចំណាន65ឡាបាទនេះខ្លះចាំទីបងសំដែង65ឡាបាទ4មុខបងមើលមកចា៎នេះ65ឡាបងមកប្រេងបល័យអប់ស្បែកឲ្យសអ2ដកសៅទៀតអត់ដាក់បេះដូងសៅវិញអឺសៅនោះអូក៏ដាក់បេះដូងមកអឺបងប្អូនហ្នឹងធ្វើលេងមកចំដាក់បេះដូងមកអូនអូយអានប៉ិនលក់អត់លេខដាច់ក្រោយអូខេបងសំឡាញ់65ឡាបងបានប្រេងប្រៃ2ដកបងបានរាជនីកំងញ៉ាំឲ្យកំងម្ដងទៀត2ប្អប់បងណា65ឡាបងបាន4មុខបងសំឡាញ់ចាបង65ឡាបងបាន4មុខបងសំឡាញ់ចិត្តណាបងណាចាបងបាន4មុខអញ្ចឹងបងសំឡាញ់ចាបងបានច្រើនតែម្ដងបងណាចាបងបានច្រើនសំណក់ចិត្តអូនចាតោះអញ្ចឹងចង់កំងម្ដងទៀតចង់ឲ្យដើមទ្រូងទាំងណាបាក់ធ្លាក់សរបស់ទុំខ្លាន់បងចូលមកបងបងបាក់ធ្លាក់សរបស់ទុំខ្លាន់បងណាបាក់ធ្លាក់សរមាស់ធំខ្លាំងនេះបាក់ធ្លាក់សរមាស់ធំខ្លាំងបាត់បញ្ហារាំងរដូវចុកពោះពេលមករដូវបាក់ឈឺឆ្អឹងស្ពតឆ្អឹងឈឺចង្កេះឈឺជង្គង់ចាឈឺសន្លាក់ស្បែកស្អាតភ្លឺមកខាងក្នុងបាត់ stress ការពារមហារីកបាត់ស្បូនជាពិសេសកុំម្ដងទៀតណាឈប់ឲ្យប្តីស្រឡាញ់ណាំឈប់ឲ្យប្តីស្រឡាញ់ឈប់ក្រមុំម្ដងទៀតចាប្រម៉ូសិនថ្ងៃចុងក្រោយមកណាប្រម៉ូសិនថ្ងៃចុងក្រោយប្រម៉ូសិនថ្ងៃចុងក្រោយនេះមកណានេះបងចំណាយ35ឡានេះ35ឡាបងទិញឥឡូវនេះពេលនេះមកនេះបងណាចាបងបូរ៉ាមានចាំបូរ៉ាជំរាបសួរបងសំឡាញ់បងបូរ៉ាប្រម៉ូសិនថ្ងៃចុងក្រោយបងសំឡាញ់ច្រើនសម្បត្តិគូស៊ីបងសំឡាញ់ចិត្តបងបូរ៉ាណាបងណាបងបូរ៉ាតិចទៀតអូប្រម៉ូសិនច្រើនសម្បត្តិគូស៊ីថ្ងៃចុងក្រោយបងសំឡាញ់ចិត្តតាឥឡូវបងមើលប្រម៉ូសិននេះជានីកំមុំសិនបងសំឡាញ់ណានេះអូខ្ញុំសិចស៊ីមលែអូសិចស៊ីមលែអូហូយអូហូយសិចស៊ីខ្ញុំសិចស៊ីណែសិចស៊ីណែបងអូខេអត់ខ្ញុំសិចស៊ីខ្លាំងណែណែអត់តែឯងណែអូអូយ Facebook account សៃមូលីឯងប្លុកវាទៅអូត្រាទេបងសៃមូលសម្រាប់ធំជិះប្លុកវាទៅបងបងអើយ Facebook ឲ្យប្លុកវាទៅអត់ទេទៅលើកជើងមិញណាបងវាលើកជើងមិញណាបងប្លុកវាទៅបងគេលើកតិចសោះហ្នឹងគេប្រប៉ុននេះសំរុំទទួលយកបានມັນសិចស៊ីខ្លាំងត្រូវបងអូនត្រូវអត់ប៉ុណ្ណឹងសំរងចាវាមិនសូវសិចស៊ីខ្លាំងទេត្រូវអត់អត់កាន់ជើងគ្នាត្រូវទេបងប្អូនអត់កាន់ជើងគ្នាអញ្ចឹងនេះសំរងទទួលយកបានអូយអូមកឈុតនេះស្អាតមើលតាំងកាត់មកមានតែស្អាតតែខ្ញុំទេតាំងកាត់តាប់ខ្ញុំកាត់បងប្អូនហើយមានតែស្អាតតែខ្ញុំទេរូបរាងក៏ស្អាតមុខក៏ស្អាតជុំក៏ស្អាតអូហូស្អាតអីម្ល៉េះ
โอ้โหยกระปูจะมีสมรองโลกไม่แต่ขนมเต้โอ้โหยโอ้ยฟองไอ้ฮอดอำนึงได้ตายครูดบอกโอนไอ้ยกไปแปะมาอ่ะที่สะอาดเอาปนนั้นอ่ะบอกแปะไปจะแปะไปยังไงเนี่ยอ่ะเอาจะไปจะแปะไปนั่งสะอาดเอาปนนั้นบอกโอนนะจ้ะអបអបបិទរឯងយកបិទបិទចំនួនតាមវិញបិទស្អីឯងនេះសំណាងក៏បានចងកស៊ូកងបានកស៊ូធំទៅគ្រាន់ហើយគាត់ដកចងកស៊ូកងផងខ្ញុំខ្វល់ផងអូខេរាជនីកំង35ឡាប្អូនឲ្យបងបានពីមុខណានេះឃើញទេ35ឡាប្អូនឲ្យបងបានពីមុខបងសំណាងចិត្តណាំចាតើបងនិយាយមកណា35ឡាបានពីមុខមកណាបងតេញឲ្យតន់បងសម្លាញ់ចាអ្នកលក់ខូចណាស់បាត់ប្រម៉ូសិនបាត់ទៅហើយណាបងណាសំខាន់ឯសារវាមានស្តុកទាំងអស់អត់មានស្តុកស្រ័យសម្បត្តិគូស៊ីក៏អត់ស្តុករាជនីកំមអត់ស្តុកអញ្ចឹងគឺសូមបាត់ប្រម៉ូសិនថ្ងៃនេះបងណាចាបើមានស្តុកគឺនឹងប្រម៉ូសិនថ្មីជូនបងប្អូនហើយបញ្ជាក់ជូនណាមានស្តុកទៀតអូច្រឡំចាវាចេញចរិតថោកទៀតបងច្រឡំបងប្អូនចេញម្ដងទៀតមើលចេញម្ដងទៀតម្ដងទៀតតែមានស្តុកលោអើយយល់ទេមានគេប្រម៉ូសិនរហូតដៃឯងចង់បានប្រម៉ូសិនម៉េចម្នាក់ហេអូយ៉ាកុំតែងបាផេកវាឈ្មោះស្រីមូសម្រាប់ធម្មជាតិកុំតែងវាហ្នឹងតាអូខេ35ឡាបានពីមុខអូខេបងចានបូរ៉ាសុំមើលប្រម៉ូសិនស្រ ாய் សុំសិនមើលព្រោះដល់ពេលត្រូវតែងចាបងបូរ៉ាអូខេជួនតាសំណើប៉ុលើប្រម៉ូសិនស្រ ாய் សម្រាប់គូស៊ីថ្ងៃចុងក្រោយចាអត់ស្តុកឲ្យបងបូរ៉ាអើយចាអត់ស្តុកឲ្យបងសម្លាញ់បងបូរ៉ាអត់ស្តុកទេបងនេះបងតោះប្រម៉ូសិនជួនបងមកណាតោះទៅតមកណាបច្ចៈជូនថ្ងៃនេះប្រម៉ូសិនចុះតម្លៃប្រម៉ូសិនដាក់ខែមកចុះគាត់សោយហែងទៀតហើយហេគេដាក់តម្លៃមិនសោយគេមែនណាគេលុបប្រម៉ូសិនអត់ទាំងលឿនអស់ប្រម៉ូសិនហើយទៀតទៀតអូខេសោមហ៎មែនចោមហ៎សោមមិនចោមហ៎ដល់ទៀតនិយាយពីថាអូគេប្រាប់ថាអស់ស្តុកកុំទិញ14ណា6ទិញលើ4ទិញ18ទៀតទៀតតែគេមានស្តុកលុបឲ្យច្រើនហើយទៀតហើយតែគេប្រម៉ូតាំគេមានស្តុកគេដាក់ប្រម៉ូតែរហូតមកគេបិទប្រម៉ូសិនថ្ងៃហ្នឹងហើយគេអត់មានភ័យអីឈ្មោះអីភ័យសិមួយសម្រាប់ធម្មជាតិកុំទិញមកអូជីបោគេរហូតអញរងគ្រូសាស្ត្រនេះបានទៅហើយបងអូនញ៉ាំមិនមែនចឹងទេច្រាប់មិនមែនជិះច្រាប់ទឹករបស់ខ្ញុំមិញនេះអូខេត្រៃបកគី2កំប៉ុង76បងត្រៃពេញ86បងណោះបងបងអត់ទេជើងចាស់ដឹងហើយខាងនេះកំប៉ុងចាស់ណោះនេះកំប៉ុងចាស់120គ្រាប់បងសំឡាញ់កំប៉ុងចាស់120គ្រាប់កំប៉ុងថ្មី150គ្រាប់បងណាអញ្ចឹងមកកំប៉ុងថែមជូនបង30គ្រាប់ណាមកកំប៉ុងថែមជូនបង30គ្រាប់បងប្អូនចំណេញបាន30គ្រាប់ពីកំប៉ុងត្រៃពេញ96នេះចានេះបងណានេះ2កំប៉ុងតម្លៃពេញ86ដុល្លារមកសម្លាញ់ណា86ដុល្លារចុះ10ដុល្លារជូនហ្នឹងចុះ10ដុល្លារជូនអតិថិជនជាទីស្រឡាញ់អតិថិជនជាទីគោរពអះអតិថិជនជាទីគោរពអតិថិជនដ៏មហិមារបស់សម្រាប់ធម្មជាតិចាគេដៃមួយស្លាញ់អតិថិជនពេកស្លាញ់ខ្លាំងណាស់គ្រប់អតិថិជនខ្លាំងគ្រប់មែនតើជូនតាមសំណើជូនតាមសំណងបើថែមច្រើនជាងមុនថែមច្រើនជាងមុនបញ្ចុះតម្លៃជូនបងប្អូនបញ្ចុះតម្លៃថោកជាងមុនមានថោកជាងមុនហើយតម្លៃមុនអត់តម្លៃនេះមុនសំទោសតម្លៃដូចមុនដដែលថ្លៃដូចមុនដដែលប៉ុន្តែថែម30គ្រាប់ជូនបងប្អូនថែបង30គ្រាប់បងជួយបងទៀតបងទិញ2កំប៉ុងចំណេញបាន60គ្រាប់បងទិញ2កំប៉ុងចំណេញបាន60គ្រាប់យកបងទិញ4កំប៉ុងចំណេញបាន120គ្រាប់បងទិញ4កំប៉ុងចំណេញបាន120គ្រាប់យកបងឯងចឹងយកខោទៀតតែនិយាយថាសំទោសអូយតមកអូខេ2កំប៉ុង86ចុះ10ដុល្លារសល់76ថែមម៉ាសារ៉ាជាបាជ្រួញជូនមួយប្រអប់បាទយេយេអាឡូវបងមើលឈុតថប់មកសម្លាញ់ដែរឈុតថប់បងឈុត4កំប៉ុងចំណាញ់មកចំណាញ់ហ
មកបួនកំប៉ងបងសំឡាញ់ចាបួនកំប៉ងបងសំឡាញ់បួនកំប៉ង172 172ដុល្លារបងចុះ20ដុល្លារជូនចុះ20ដុល្លារជូន352 152ហូបបាន4ខែទៅ6ខែទៅ8ខែតាមចាស់តាមក្មេងតាមសុខភាពហូបបាន5ខែទៅ8ខែចាប់ថែមថែមបងបងឆ្លោះ2អ្នកហ្នឹងថ្ងៃនឹងឈួតទេបង2អ្នកហ្នឹងថ្ងៃនឹងឈួតទេបងថែមសាប៊ូអូលីវរីមូវមេកអាប់កំចាត់មុនក្បាលខ្មៅដកខ្នងបាក់មុនខ្នងបាក់មុនគូតបាក់ខ្លាន់ខ្លួនកំចាត់ស្រែងកោលំងបាក់បញ្ហាសារស្បែកផ្សេងផ្សេង2ដុំ20ដុល្លារខែជួយបង2ដុំខែ2ដុំរេជនីស្បែកសខាត់ឲ្យស្បែកសប្រើបានទឹកប្រឹកក្នុងស្រីបងប្អូនញាតមិត្តចិត្តឆ្ងាយដែលចង់បានស្បែកសកំ pleit រេជនីកំមមួយឈុត25ដុល្លារខាត់បាន5ទៅ6ដុំរេជនីស្បែកសមួយឈុតខាត់បាន5ទៅ6ដុំមួយឈុត25ដុល្លារថែមជួយបងប្អូន1អូហូយពិសេសជាងគេតែនតែនតែនអូចោលបានទេស្រីស្រីគ្នាយើងអ្នកមានកូនខ្ចីកូនពោះធម្មតានៃបងកំចោលពេកបល័យណាធម្មជាតិសុខសុខចា1ដក30ដុល្លារអប់ស្បែកអីសសមត់ខ្លាំងក្បាលពោះកំចាត់សង្វាកំការពារសង្វា1ដក30ដុល្លារថែមជួយបងប្អូន1ចាជាប្រម៉ូសិនចុងក្រោយទេដែរហេថាបានប្រម៉ូសិនទៀតណាទិញមកម្ដងហ្នឹងណាមកទៀតហាងាប់ហើយគេមកប្រម៉ូសិនឲ្យរហូតទេគាត់សង្ឃឹមអីសោះងាប់ហើយហើយអាគេប្រម៉ូសិនប្រម៉ូទិញមែនហ្នឹងដាក់ទៀតទៅគេមកប្រម៉ូសិនកែហ្នឹងហើយដាក់ទៀតទៅគាត់សង្ឃឹមថាបានប្រម៉ូសិនចឹងទៀតសោះដាក់ទៀតទៅអូយគាត់សង្ឃឹមអីសោះងាប់ហើយគ្មានលើកក្រោយទេបានតែម្ដងទៅទេហឹខ្ញុំមានប្រម៉ូសិនថាអូយញ៉ញ៉ចង់ទិញមួយមួយហេងឯងឈ្មោះអីចាំបែឈូសៃមួយសម្រាប់ធម្មជាតិកុំទិញវាអត់ទេអូយបងប្អូនអត់ទេបងប្អូនមិនមែនចង់ទេការប៉ិតខ្ញុំសំដែងអញ្ចឹងណាដើម្បីគេថាញ៉ាំងបរិយាកាសឲ្យកាន់តែឆ្នាស្រស់ស្រាយអញ្ចឹងណាហ្នឹងហើយហ្នឹងហើយហ្នឹងហើយហូលីវូដដែរចាអីហូលីវូដកុំទិញវាបងណាសៃមួយសម្រាប់ធម្មជាតិបងប្អូននិយាយលេងបងប្អូនខ្ញុំមិនជឿមិនបែបហ្នឹងបងប្អូនបងមើលចរិតវាមើលមិនដែរការប៉ិតខ្ញុំមិនមែនជឿមិនបែបហ្នឹងខ្ញុំជឿមិនបែបល្អខ្លាំងបងប្អូននិយាយរួមទៅគឺបងបូរ៉ាអូខេបងឯងឆាណាខ្ញុំថតឲ្យបុគ្គលិកមើលបងសម្លាញ់ចាអញ្ចឹងបងបូរ៉ាអត់យកម៉ាស់ឲ្យដូចសាប៊ូបងឯងស្រឡាញ់សាប៊ូហ្មងបងបូរ៉ាបងឯងហ្វេនអូលីវមិនមែនបងសម្លាញ់ដូចខ្ញុំអញ្ចឹងបងបងបូរ៉ាបងឯងដូចខ្ញុំអញ្ចឹងខ្ញុំដោះតែអូលីវដោះខ្លួនក៏អូលីវចាដោះមុខក៏អូលីវចាមកចិត្តព្រោះឯងវាជ្រះបានល្អបងអូខេបងបូរ៉ាបងឯងឆាតទៅផេខ្ញុំប្រាប់បុគ្គលិកឲ្យបងសម្លាញ់ប្រម៉ូសិនថ្ងៃជាងថ្ងៃចុងក្រោយបងប្អូនណាថ្ងៃចុងក្រោយបងហើយគ្មានស្តុកជូនបងប្អូនទេមែនហើយគ្មានលុយឲ្យទេបងប្អូនណាដោសប៊ូអីបងបូរ៉ាបងអូនណាគាត់អតិជនចាស់ឯអូនចាតោះជំរាបសួរអតិជនចាស់អតិជនថ្មីជាពិសេសគឺសូមជំរាបសួរទៅកាន់អតិជនចាស់របស់ក្រុមហ៊ុនសម្រាប់ធម្មជាតិចាដល់ហាស្តុកយើងមានគ្រប់គ្រាន់អញ្ចឹងគឺថ្ងៃនេះក្រុមហ៊ុនបង្ខំចិត្តបង្ខំចិត្តណាបងណាបិទប្រម៉ូសិនត្រឹមថ្ងៃនេះតែម្ដងណាថ្ងៃនេះជាថ្ងៃចុងក្រោយនៃការបិទប្រម៉ូសិនណាអញ្ចឹងខ្ញុំសូមឡាយសារាយសមគុស៊ីបិទប្រម៉ូសិនម្ដងពីរដងទៀតគឺខ្ញុំលែងឡាយពួកអីសារាយសមគុស៊ីគឺវាអត្តខាត់ខ្លាំងមែនតើណាអត្តខាត់ហ្នឹងបានខ្មិចអត្តខាត់ហ្នឹងអូអត្តខាត់បានខ្មិចអត់ដឹងហើយទៀតត្រូវអញ្ញា200អត្តខាត់អឺទៀតត្រូវអត្តខាត់អីគេពូនអត្តខាត់អីគេអត្តខាត់នេះគេទៅរេជនីកំមប្រម៉ូសិនថ្ងៃចុងក្រោយនេះគ្នាបងប្អូនណាអត្តខាត់ហ្នឹងអត់មានស្តុកទេស្តប់អើអត់តោះស្តប់អូយដាក់គេទេអូអត់ខាត់គេទៅអត់ខាត់គេទៀតបងស្គាល់ពីអត់ខាត់ទៅបងទៀតមកបាន200នេះអត់ខាត់ហ្នឹងបងអត់ខាត់គេមកអត់ខាត់ហ្នឹងចង់ដឹងឡើយនេះអត់ខាត់គេបងប្អូនតិចមកហើយមើល Wi-Fi ដាក់ឈឹងហ្មងណា
Wi-Fi អត់ឈឹងទេហ្មងអូខេបងប្អូនជំរាបសួរអតិជនចាជាហើយជំរាបសួរអតិជនថ្មីរបស់រាជនីកំមុំណារាជនីកំមុំចង់កំមុំម្ដងទៀតស្អីគេហាខ្ញុំឆ្លើយខ្វះខាតឯងយល់អត្តខាត់ខ្វះខាតអូអត្តខាត់តើអើអាយអត់ថាគាត់ឆ្លើយអីវាសោចៃយឺន100អើ200នេះខ្មែរដែរអើម៉ែអើយអូខេតើលើរាជនីកំមុំអត់ទេអញរាជនីកំមុំចង់កំមុំម្ដងទៀតមកសំណាញ់ទៅអញអត់រហូតអញលុយចង់កំមុំម្ដងទៀតចូលមកណាប្រម៉ូសិនថ្ងៃចុងក្រោយបងតោះប្រម៉ូសិនរាជនីកំមុំថ្ងៃចុងក្រោយប្រម៉ូសិនរាជនីកំមុំថ្ងៃចុងក្រោយហៅម៉ាច់ហៅម៉ាច់អូខេបង35ដុល្លារជួយបង២មុខចានេះបង35ដុល្លារជួយបង២មុខមកសំណាញ់តោះចូលលឿនលឿនទៅបងបងតែថ្ងៃណាថ្ងៃចុងក្រោយបងណា65ដុល្លារបងអើយបង4មុខ65ណាបងអើយបង4មុខបងសំឡាញ់ចូលមកបង65ណាបងអើយបងដល់4មុខណាបងណាមិនងាយមានប្រម៉ូសិនហ្នឹងឯងបងចាមិនងាយមានប្រម៉ូសិនទេបងណាប្រម៉ូសិននេះគឺបងប្អូនចំណេញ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 សាហាវចំណេញកោះសេរីរីរីចំណេញខ្លាំងមកសំឡាញ់ណាចំណេញខ្លាំងមែនតើ65ណាបាន4មុខបងមើលណា65ណាបងញ៉ាំបានមួយខែទៅ2ខែបងញ៉ាំអស់តែមកប្អូនឯងបងកុំម្ដងទៀតឯងយ៉ាបងញ៉ាំអស់តែមកប្អូនឯងបងទទួលបានលទ្ធផលកំមុំម្ដងទៀតទេបងណាណាំលឿនសាហាវបងលឿនកប់សេរីរីរីលឿនសាហាវកំមុំលឿនប្តីស្រឡាញ់គាត់ចិត្តអត់ទៅរកក្រៅណាំណាបងណាចង់ចង់ចិត្តប្តីចង់ឲ្យប្តីស្រឡាញ់រីជនីកំមុំជួយបានបងឆ្លងតលេហាបងណាបងឆ្លងតលេហាឲ្យកូន1កូន2កូន3ឆ្លងតលេហាឲ្យកូន1កូន2កូន3បងមិនបារម្ភពីអណានីអើយលេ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 លអូខេបងតាអញ្ចឹង35បាន2មុខបងណា35ឡាបងបាន2មុខគ្រាន់តែបិទប្រម៉ូសិនថ្ងៃចុងក្រោយសោះក៏ឈួរដែរ35ឡាមក2មុខ60មិនយល់ទេបាន4មុខអូខេបងប្អូនសួរថារាជនីកំមុំញ៉ាំមួយថ្ងៃឃើញគុណភាពចាណោះបងប្អូនតែចង់ដឹងបងប្អូនតែចង់ដឹងបងប្អូនតែឆ្ងល់អ្នកខ្លះដេកឆ្ងល់ណាអ្នកខ្លះដើរឆ្ងល់អ្នកខ្លះជិះតាមផ្លូវក៏ឆ្ងល់ដែរជិះម៉ូតូជិះឡានក៏នៅតែឆ្ងល់ញ៉ាំបាយប្រាចូលទឹកទឹកប្រាក៏នៅតែឆ្ងល់ណាគេលួហើយក៏នៅតែឆ្ងល់ណាបំពេកូនបើដល់កូនប្រាប្រាក៏នៅតែឆ្ងល់ថារាជនីកំមុំញ៉ាំប្រហែលថ្ងៃឃើញគុណភាពអូបងឆ្ងល់ឆ្ងល់យ៉ាងនេះបងក៏ឆ្ងល់សួរខ្ញុំយ៉ាណាខ្ញុំមិនគួរណាធ្វើបាបបងប្អូនណាដល់ថ្នាក់នឹងទេមិនមែនហើយធ្វើបាបបងប្អូនឲ្យឆ្ងល់ឆ្ងល់ថ្នាក់នឹងឲ្យចុះខ្ទេចខ្ទេចអាក្រក់ម៉ែហាជ្រុបរាជនីកំមុំអ្នកខ្លាំងញ៉ាំបាយប្រអប់នេះបាយកញ្ចប់នេះបងនេះអ្នកខ្លាំងបងណាញ៉ាំអស់តែបាយកញ្ចប់ទេឃើញលទ្ធផលកំមុំម្ដងទៀតបាត់ទៅហើយអូលឿនម្លេះណាអ្នកខ្លាំងញ៉ាំអស់តែបាយកញ្ចប់ទេឃើញលទ្ធផលកំមុំម្ដងទៀតអ្នកខ្លាំងអស់ដល់កញ្ចប់ចាក់មើលសិននេះណាអ្នកខ្លាំងអស់ដល់កញ្ចប់បងសំណាញ់បងប្អូនខ្លាំងញ៉ាំអស់10កញ្ចប់ឃើញលទ្ធផលក្រមុំម្ដងទៀតណានេះបងប្អូនខ្លះញ៉ាំអស់10កញ្ចប់ឃើញលទ្ធផលក្រមុំម្ដងទៀតអូយលឿនមកណាអញ្ចឹងបងប្អូនភ័យច្រើនបងប្អូនញ៉ាំអស់មួយប្រអប់ឃើញលទ្ធផលហើយក្រមុំម្ដងទៀតនេះចា
អញ្ចឹងបងប្អូនទិញមួយប្រអប់ទៅញ៉ាំហ្នឹងណាមកប្រអប់ហ្នឹងគឺឲ្យបងប្អូនផលិតផលកម្មងម្ដងទៀតហើយតែបងប្អូនឲ្យចង់ចំណាញ់បងប្អូនឲ្យចង់ចំណាញ់គឺគាត់ទិញ2ទៅ3ប្រអប់ណាទិញ2ទៅ4ប្រអប់ដើម្បីបានប្រម៉ូសិនណាព្រោះអីបងប្អូនទិញកាន់តែច្រើនទៅចុះតម្លៃកាន់តែច្រើនណាមកប្រអប់គឺចុះ10ដុល្លារបងប្អូនទិញមកប្រអប់ចុះ10ដុល្លារសល់35ថែមប្រេងប្លេងម្ដងបាន2មុខបងប្អូនទិញ2ប្រអប់ចុះ25ដុល្លារហើយថែមប្រេងប្លេង2ដបទៀតបាន4មុខបងប្អូនទិញ4ប្រអប់ណាបងប្អូនទិញ4ប្រអប់ចុះ50ដុល្លារចុះ50ដុល្លារថែមប្រេងប្លេង4ដបអញ្ចឹង4ប្រអប់គឺបងប្អូនចាបានដល់ទៅ8មុខ8មុខអញ្ចឹងណាតែតាមការប៉ັດបងប្អូនទិញមកប្រអប់គឺបានប្រម៉ូសិនក៏បានប្រម៉ូសិនហើយក៏កម្មុំម្ដងទៀតដែរចាភីច្រើនបងប្អូនភីច្រើនបងប្អូនទទួលបានលទ្ធផលក្រមុំម្ដងទៀតក្នុងប្រអប់ទី1ណាក្នុងប្រអប់ទី1ឬក៏ទី2ប៉ុន្តែបងប្អូនទិញច្រើនគឺចំណេញប្រម៉ូសិនបានបញ្ចុះតម្លៃបានការថែមច្រើនជាពិសេសគឺថែមប្រេងពន្លៃអប់ស្បែកឲ្យសមិនមែនហើយចាប្រេងពន្លៃនឹងអប់ស្បែកសណាបងណាចាគឺសខ្លាំងសទៅហានេះអញនិយាយលឺគេនិយាយលឺសខ្លាំងសតាបងប្រេងប្លេអត់ស្បែកសខ្លាំងសថាត្រាបងរីប្លេទៅអត់ដែរណាបងបងអត់តែប្រេងប្លេសក់ស្បែកបងភ្លឺរៀងសជាងមុនតិចប៉ុន្តែបើថាចង់សខ្លាំងតើតលៀបលេទៅអត់ណាអានឹងវាជាការពិតអត់ប្លឺទេមែនហើយមែនហើយអូខេតោះថ្ងៃនេះជាថ្ងៃចុងក្រោយនៃប្រម៉ូសិនរាជនីកំមណាមកណាថ្ងៃនេះជាថ្ងៃចុងក្រោយនៃការប្រម៉ូសិនរាជនីកំមណារាជនីកំមញ៉ាំម៉េចមួយថ្ងៃមើលកញ្ចប់មុនពេលចូលគេងមកសម្ដែងចាមួយថ្ងៃមើលកញ្ចប់មុនពេលចូលគេងមកណានេះមួយថ្ងៃមើលកញ្ចប់មុនពេលចូលគេងចាអឺនេះមួយថ្ងៃមើលកញ្ចប់មុនពេលចូលគេងបងប្អូនកុំភ្លេចណាចាបងប្អូនកុំភ្លេចញ៉ាំជារៀងរាល់ថ្ងៃបងប្អូននឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតណាបងប្អូននឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតតែបញ្ជាក់ជូននេះនៅពេលបងបានលទ្ធផលកម្មុំម្ដងទៀតហើយណាអូខេខ្ញុំញ៉ាំហើយមីកអូនហើយអូអ៊ីញ៉ាំហើយអស់តែ3កញ្ចប់ទេអ៊ីទទួលបានលទ្ធផលកម្មុំម្ដងទៀតអីញ៉ាំហើយអ៊ីញ៉ាំអស់តែ10កញ្ចប់ទេមីកអូនមីតណោលមីជ្រូកហ៎ឈឺឡើយអ៊ីញ៉ាំហើយអ៊ីញ៉ាំអស់តែ10កញ្ចប់ទេមីកអូនអ៊ីញ៉ាំអស់10កញ្ចប់ទេអ៊ីកម្មុំម្ដងទៀតអូធ្វើម៉េចទៅមីកអូនចាអ៊ីអ៊ីអាចបន្ថយញ៉ាំកន្លះកញ្ចប់បានហើយណាំបងបងញ៉ាំកន្លះកញ្ចប់បានហើយបងចំណាញ់អញ្ចឹងមកប្រអប់បងញ៉ាំបានមួយខែបងសំឡាញ់មូលហេតុដែលខ្ញុំឲ្យបងបន្ថយដើម្បីសន្សំចៃបងចាបងបន្ថយបងញ៉ាំកន្លះកញ្ចប់មួយកញ្ចប់បងញ៉ាំបាន2ថ្ងៃអញ្ចឹងមកប្រអប់នេះ15កញ្ចប់នេះមកប្រអប់នេះ15កញ្ចប់បងអាចហូបបានដល់មួយខែណាបងអាចហូបបានដល់មួយខែបងសំឡាញ់ជាងបងចំណាញ់តាបងអ្នកចំណាញ់ខ្លួនឯងណាបងណាចាអូខេអញ្ចឹងបងចង់កម្មុំម្ដងទៀតកុំភ្លេចណារាជនីកម្មុំប្រម៉ូសិនថ្ងៃចុងក្រោយចាតោះប្រម៉ូសិននេះជាថ្ងៃចុងក្រោយនៃការបញ្ចុះតម្លៃនៃការថែមច្រើនឈុតរាជនីកម្មុំហើយក៏ប្រម៉ូសិនចុងក្រោយរបស់សារាយសមត្ថគូស៊ីនេះគ្នាណាបងណាសារាយសមត្ថគូស៊ីប្រម៉ូសិនថ្ងៃចុងក្រោយដូចគ្នាបងសម្លាញ់តោះឥឡូវខ្ញុំប្រម៉ូសិនរាជនីកម្មុំជួយបងប្អូនសិនណាថ្ងៃចុងក្រោយហើយតោះលឿនបងសម្លាញ់តោះតតង់តោះតង់តោះតោះបងតោះទីបងមកប្រអប់ត្រៃពេញ45មកណាមកប្រអប់តែពេញ45បងទិញឥឡូវចុះបង10ដុល្លារសល់35ឯងបង35ខែពេលប្រអប់ស្បែកសល់លៀបទៅសង្វាបាត់សង្វា130ដុល្លារបងមួយពីលើ35បាន2មុខបងណា35បាន2មុខបងយកឈុតកដាឈុតកដាពីប្រអប់90បងសំឡាញ់ពីប្រអប់90បង
ពីប្រអប់90ចុយបង25ដុល្លារសោះ65ពីប្រអប់65ថែមពេញបល័យលៀបឲ្យស្បែកសអប់ស្បែកលៀបសង្វាបាត់សង្វារឹកបាពោះសក់ដាញ់បាពោះពីនេះ60ឲ្យបង2 65ដុល្លារបងបាន4មុខ65បងបាន4មុខបងណាបើបងយកឈុតធំឈុតធំ4ប្រអប់180បងវានិយាយដុល្លារបងអូន4ប្រអប់180បងណា4ប្រអប់180 4ប្រអប់180ចុយបង50ដុល្លារសល់130 130ដុល្លារថែមពេញបល័យបងមិនណា4ដប4 120ណាឲ្យបង4អញ្ចឹង130ដុល្លារបងបាន8មុខបង6អា2ខែ4ខែបងបើមិនកំងទេជេរដាក់លក់បងសម្លាញ់ណាហើយសំខាន់ស្អាតសថ្លាអូនពីខាងក្នុងហ្មងបងអូខេបងសម្លាញ់ឥឡូវបងប្រម៉ូសិនជួយបងម្ដងទៀតណាព្រោះឯងថ្ងៃចុងក្រោយឯងថ្ងៃចុងក្រោយនៃការប្រម៉ូសិនរាជនីកំងណាបងចំណាយតែ35ដុល្លារបងបាន2មុខបងសម្លាញ់ណាបងចំណាយតែ35ដុល្លារទេបងបានដល់តែ2មុខបងសម្លាញ់ធូធូថ្លៃសំរុំទទួលយកបានតោះអូខេនេះមកប្រអប់45មកសម្លាញ់ណាអូព្រះរាជនីកំងមួយប្រអប់45ដុល្លារបងសម្លាញ់មួយប្រអប់45ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូនអសរ35 35ដុល្លារថែមប្រេងបល័យជូនបងម្ដងទៀតណាបងណា35ដុល្លារថែមប្រេងបល័យអប់ស្បែកឲ្យសសម្បកខ្លាញ់ក្បាលពោះជូនបងម្ដងទៀតអូចំណាញ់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 ធូរថ្លៃសំរុំទទួលយកបានអត់ថ្លៃបងណាអត់ថ្លៃទេញ៉ាំហើយកុំម្ដងទៀតបាត់ធ្លាក់សចុកពោះពេលមកដៅបំបត្តិបញ្ហាស្ពតឆ្អឹងឈឺស្លាក់មានច្បាប់ពីក្រសួងសុខាភិបាលមាន GMP ត្រឹមត្រូវមិនភ័យមិនបារម្ភទេអ្នកលក់ញ៉ាំបងប្អូនមើលរាល់ថ្ងៃណាអ្នកលក់ញ៉ាំបងប្អូនមើលជារៀងរាល់ថ្ងៃបើប្រផមមកល្អអ្នកលក់មិនញ៉ាំទេណាអញ្ចឹងញ៉ាំហើយបងកុំម្ដងទៀតញ៉ាំហើយបងរដូវមកទៀងទាត់បងបាត់ចុកពោះពេលមកដៅបងបាត់ធ្លាក់សរមកធំធំតាមរៃស្បែកស្អាតភ្លឺរលោងមកខាងក្នុងចាបាត់ stress ការពារមហារីមកស្បុនចាកាត់បន្ថយជួមឈាមណាអូខេបងបងទិញឥឡូវនេះពេលនេះមកនេះថ្ងៃណាថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយបងណាបងទិញឥឡូវនេះពេលនេះមកនេះប្រម៉ូសិនចុងក្រោយថ្ងៃចុងក្រោយ35ដុល្លារបងបានពីមុខបងណានេះអាយសេខ្លាំងខ្លាំងតិចមើលគីឡូគីត្រូវហើយអាយសេខ្លាំងនេះណា35ដុល្លារបងបានពីមុខ35ដុល្លារបងបានពីមុខបងសម្លាញ់នេះនេះបងណា35ដុល្លារបងបាន2មុខបងសម្លាញ់ឥឡូវបងមើលឈុតកណ្ដាលបងណាអានេះឈុតតូចឈុតតូច35ដុល្លារបងបាន2មុខឈុតកណ្ដាលអាយត្រមទៅធឹមស្រួលស្រួលគេត្រូលឡើងឡើយម៉ៃនេះបានទេណាស្រួលបួមបានគេត្រូលអូខេតោះ65ដុល្លារពីប្រាប់នេះបងអាចញ៉ាំបានមួយខែទៅ2ខែបងណាពីប្រាប់នេះបងអាចហូបបានមួយខែទៅ2ខែតម្លៃ90ដុល្លារតម្លៃ90ដុល្លារចុះ25ចុះ25ដុល្លារដល់សោះ65 65ដុល្លារថែមប្រេងបល័យ2ដងបងណាថែមប្រេងបល័យអប់ស្បែកអសសម្បកខ្លាញ់ក្បាលពោះជូនបង2ដងអូខេអានេះឈុតកណ្ដាលឈុតកណ្ដាល65ដុល្លារបងណា65ដុល្លារឥឡូវបងមើលឈុតធំឈុតធំបងសម្ដែងបងមើលឈុតធំបងសម្ដែងទៀតអូនតោះឈុតធំរាជនីកំងឈុតធំប្រម៉ូសិនថ្ងៃចុងក្រោយបងណារាជនីកំងប្រម៉ូសិនឈុតធំថ្ងៃចុងក្រោយណា4ប្រអប់នេះមកសម្លាញ់1 2 3 4 4ប្រអប់នេះតម្លៃពេញ180បងណាហូបបាន2ទៅ4ខែហូបបាន2ទៅ4ខែតម្លៃពេញ180ចុះ50ដុល្លារជូនចុះ50ដុល្លារជូនបងប្អូនណាចុះ50ដុល្លារជូនបងប្អូនសល់130 130ដុល្លារថែមប្រេងបល័យអប់ស្បែកអេសអសម្បកខ្លាញ់ក្បាលពោះម៉ាត់សង្វាជូន
បោះ4ដបទៀតអូអូអូពិសេសម្ល៉េះពិសេសខ្លាំងតម្លៃធូរថ្លៃខ្លាំងមកណាអញ្ចឹងបងមើលហើយឈុត130ឈុត130គឺបានច្រើនមែនតែន130ឡាបងបានដល់ទៅ8មុខណា130ឡាបងបានដល់ទៅ8មុខបងសម្លាញ់អូធូរថ្លៃខ្លាំងបងតែញ៉ាហាបងណាប្រម៉ូសិនថ្ងៃចុងក្រោយប្រម៉ូសិនរាជនីកំមុំថ្ងៃចុងក្រោយបងសម្លាញ់ណាប្រម៉ូសិនរាជនីកំមុំថ្ងៃចុងក្រោយលែងមានទៀតហើយបច្ចៈជួនមកណាបងចង់កំមុំម្ដងទៀតកូន1កូន2កូន3ចង់វល់ទៅរកភាពកំមុំម្ដងទៀតចង់ចង់ចិត្តប្តីចង់បាក់ធ្លាក់សររបស់ធំខ្លាំងរំរៃចង់រដូវមកទៀងទាត់បាក់ចុកពោះពេលមករដូវណាចង់កាត់បន្ថយជួមឈាមចង់បាត់បញ្ហាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងឈឺចង្កេះឈឺចង្កងឈឺតាមពោះឆ្អឹងណារាជនីកំមុំជួយបានដូចខ្ញុំនិយាយជូនអញ្ចឹងផលិតផលនេះធានាគុណភាពថាល្អណាស់ខ្ញុំធានាគុណភាពជូនបងប្អូនថាល្អខ្លាំងណាស់អ្នកលក់ញ៉ាំរាល់ថ្ងៃណាបងណាអ្នកលក់ញ៉ាំបងប្អូនមើលរាល់ថ្ងៃអញ្ចឹងបងប្អូនមិនបារម្ភពីគុណភាពរាជនីកំមុំមានផលប៉ះពាល់ចំពោះសុខភាពទេមិនភ័យមិនបារម្ភបងប្អូនណាតិចតិចខ្ញុំញ៉ាំបងប្អូនមើលតែតាមពិតបញ្ជាក់ជូនណារាជនីកំមុំញ៉ាំជារៀងរាល់យប់មុនពេលចូលគេងត្រូវញ៉ាំពេលយប់បានប្រកាយបងណារាជនីកំមុំញ៉ាំជារៀងរាល់យប់មុនពេលចូលគេងមួយថ្ងៃមួយកញ្ចប់ឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាហាមទឹកក្តៅខ្លាំងហាមទឹកកកឆុងជាមួយទឹកក្តៅអ៊ុនអ៊ុនតិចតិចបានហើយហាមទឹកក្តៅខ្លាំងហាមទឹកកកណាអញ្ចឹងរាជនីកំមុំពូកែមែនតើថ្ងៃនេះជាថ្ងៃប្រម៉ូសិនរាជនីកំមុំចុងក្រោយចាថ្ងៃនេះជាថ្ងៃប្រម៉ូសិនរាជនីកំមុំចុងក្រោយបងចង់កំមុំម្ដងទៀតបងចង់ចង់ជាប្តីបងឆ្លងតលេហើកូនមួយកូន2កូន3វាអត់ដូចមុនទេណាបងណាប៉ុន្តែបងមិនបាច់បារម្ភបងមិនបាច់ភ័យបងមិនបាច់ព្រួយទេរាជនីកំមុំរបស់ក្រុមហ៊ុនសុខាធម្មជាតិជួយបានផលិតផលនេះមានច្បាប់ពីក្រសួងសុខាភិបាលមាន GMP ចូលឡាបតែគុណភាពត្រឹមត្រូវណាគុណភាពល្អទៅនេះជូនបងប្អូនខ្ញុំក៏ញ៉ាំដែរអ្នកលក់ក៏ញ៉ាំហើយអ្នកលក់ឡាយញ៉ាំបងប្អូនមើលមិនមែនចេះតែនិយាយមាត់ថាខ្ញុំញ៉ាំខ្ញុំញ៉ាំតាមពើញ៉ាំអត់ទេខ្ញុំឡាយខ្ញុំឆុងញ៉ាំឲ្យបងប្អូនមើលរាល់ថ្ងៃដើម្បីបងប្អូនមានទំនុកចិត្តមានចង់ថាមាននិយាយចាំថាមានជំនឿចិត្តថាអូផលិតផលនេះអ្នកលក់ក៏ញ៉ាំដែរអញ្ចឹងបងមិនភ័យមិនព្រួយមិនបារម្ភពីគុណភាពទេបើផលិតផលនេះមានផលប៉ះពាល់ចំពោះកលៀនចំពោះម្ដងនោះចំពោះថ្លើមចំពោះបេះដូងណាអ្នកលក់មិនញ៉ាំទេប៉ុន្តែផលិតផលនេះមានតែជំនួយញ៉ាំរាល់ថ្ងៃដើម្បីការពារឆ្អឹងញ៉ាំរាជនីកំមុំរាល់ថ្ងៃបងប្អូនមិនបារម្ភពីស្ពតឆ្អឹងទេជាពិសេសចាស់ចាស់អស់រដូវហើយចាស់ចាស់ដែលអស់រដូវហើយពិសារាជនីកំមុំល្អណាស់បំបត្តិបញ្ហាស្ពតឆ្អឹងជាចង្កេះជាចង្កងការពារឆ្អឹងបានល្អអ្នកនៅលាវញ៉ាំក៏បានដែរអ្នកលាវញ៉ាំទៅស្បាយស្អាតរដូវមកទៀងទាត់ដើមទ្រូងមូលខ្លំណាអ្នកដែលមានប្តីហើយចង់កំមុំម្ដងទៀតញ៉ាំរាជនីកំមុំបាក់ថាប្រយោជន៍ល្អណាស់ណាញ៉ាំហើយកំមុំម្ដងទៀតញ៉ាំហើយចង់ជាប្តីញ៉ាំហើយដូរពីមុនចឹងណាញ៉ាំហើយរដូវមកទៀងទាត់បាត់ចុកពោះពេលមកដល់ណាញ៉ាំហើយដើមទ្រូងតាំងណែអត់យាធ្លាក់អំបៅដល់កូនយល់ហើយណាញ៉ាំហើយបាត់ធ្លាក់សររមកធំផ្លែណាំរៃពូកាលី1បាត់បញ្ហា stress ទៀតណារាជនីកំមុំបាត់បញ្ហា stress ទៀតអញ្ចឹងអ្នកលក់និយាយប៉ុណ្ណឹងបងប្អូនជឿក៏តែញោមប្រាប្រាបងប្អូនមិនជឿតាមដានទៀតទៅបងណាចាអ្នកលក់ដូចអ្នកលក់និយាយអញ្ចឹងបងប្អូនជឿជាក់អូខេបងប្អូនតែញោមប្រាប្រាបានតែបើបងប្អូនមិនជឿជាក់បងប្អូនតាមដានទៀតទៅណាអ្នកគេទិញមុនគេបានកំមុំមុនត្រូវគេកំមុំបងឲ្យជឿតោះគេកំមុំអត់ងៃបងអើយមកឯងឡាក់កត់សូនច្រើនដល់ឡើយមកកំមុំឡើយតោះមានស្តុកណាបាត់ប្រម៉ូសិនថ្ងៃនេះបងសម្លាញ់បាត់ប្រម៉ូសិនថ្ងៃនេះអស់ស្តុកហើយណាបាត់ប្រម៉ូសិនថ្ងៃនេះអស់ស្តុកហើយអូខេតោះអញ្ចឹងបងមើលប្រម៉ូសិន35ឡាបងជួយបងមក2មុខតម្លៃសមរម្យទទួលយកបានអត់ថ្លៃទេមកប្រអប់ញ៉ាំបានកន្លះខែទៅមួយខែតែ35រៀលទេណាបងណាមកប្រអប់ញ៉ាំបានកន្លះខែទៅមួយខែតែ35ដុល្លារទេបងសំឡាញ់
ីមុខទៀតមកប្រអប់នេះញ៉ាំបានកលាខាតាមខាតឡៃពេញ45 45ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូនអសរ35 35ដុល្លារថែមប្រេងបល័យអប់ស្បែកអសរសម្បកខ្លាញ់ក្បាលពោះមាត់សវ៉ាជួយបងម្ដងណាអញ្ចឹង35ដុល្លារបងបានពីមុខបងសម្លាញ់ណា35ដុល្លារបងបានពីមុខឥឡូវបងមើលប្រម៉ូសិនឈុតកណ្ដាលឈុតកណ្ដាល65ដុល្លារណានេះពេញបល័យពីប្រអប់នេះញ៉ាំបានមួយខែទៅ2ខែពីប្រអប់នេះបងអាចញ៉ាំបាន1ខែទៅ2ខែតម្លៃពេញ90តម្លៃពេញ90ចុះ25ដុល្លារជូនចុះ25ដុល្លារជូនអសរ65 65ដុល្លារថែមប្រេងបល័យអប់ស្បែកអសរសម្បកខ្លាញ់ក្បាលពោះបាត់សវ៉ាជួបង2ដកណា2ដកនេះ60ថែមជួបង2ដកអាហ្នឹងឈុតកណ្ដាលប្រម៉ូសិនថ្ងៃចុងក្រោយថ្ងៃហ្នឹងចាប់ប្រម៉ូសិនថ្ងៃហ្នឹងបងណាឥឡូវបងមើលប្រម៉ូសិនឈុតធំប្រម៉ូសិនឈុតធំបងសម្លាញ់នេះនេះប្រម៉ូសិនឈុតធំសម្លាញ់ណា4ប្រអប់នេះបងអាចញ៉ាំបាន2ទៅ4ខែ4ប្រអប់នេះបងអាចញ៉ាំបាន2ទៅ4ខែតម្លៃពេញ180 4ប្រអប់នេះតម្លៃពេញ180ចុះ50ដុល្លារជូនចុះតម្លៃ50ដុល្លារជូនអសរ130 130ដុល្លារបងសម្លាញ់ណា130ដុល្លារបងអាចហូបបាន2ទៅ4ខែថែមប្រេងបល័យអប់ស្បែកអសរសម្រាប់ខ្លាញ់ក្បាលពោះមាត់សង្វាជួយបង4ដបទៀតអូខិតកណ្ដាលតិចចាថែមជួបង4ដងមកណាចាអញ្ចឹងបងចំណាយ130ដុល្លារបងចំណាយ130ដុល្លារបងបានដល់ទៅ8មុខបងបានដល់ទៅ8មុខបងសម្លាញ់ណា8មុខអូខេបងសួរបន្តទៀតថាញ៉ាំប្រហែលថ្ងៃគឺលទ្ធផលកុំម្ដងទៀតមកបងនេះណាបងសួរថាញ៉ាំប្រហែលថ្ងៃគឺលទ្ធផលកុំម្ដងទៀតអស់មកបងមួយប្រອບនេះបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតបងសម្លាញ់ណា10ថ្ងៃទៅ15ថ្ងៃបងញ៉ាំអស់10កញ្ចប់ទៅ15កញ្ចប់ណា10ទៅ15កញ្ចប់បងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយលឿនណាបងអត់យូរទេអត់យូរទេតន់ចិត្តតន់ចិត្តខ្លាំងខ្លាំងកតិះស្បូនចាកតិះជួរទេអ្នកដែលរាំងកដៅញ៉ាំអស់មកកញ្ចប់ពីរកញ្ចប់នេះស្បូនចាំដល់កត្រៃអីបញ្ជាក់អានឹងលទ្ធផលយើងទទួលយកបានរាំងកដៅញ៉ាំអស់មកកញ្ចប់ពីរកញ្ចប់ស្បូនចាប់ដល់កត្រៃអីណាអ្នកខ្លះ2ថ្ងៃមកដើអ្នកខ្លះមកទឹកមកដើអ្នកខ្លះអឺមួយខែមកដើវិញហីអត់ទៀងអញ្ចឹងណាអត់ទៀងទេចាហើយបងញ៉ាំអ្នកខ្លះញ៉ាំបីកញ្ចប់ feedback ខ្ញុំទទួលបានណាអ្នកខ្លះអស់ទៅបីកញ្ចប់នេះកុំម្ដងទៀតហីអ្នកខ្លះអស់10កញ្ចប់អ្នកខ្លះអស់10កញ្ចប់ទទួលបានលទ្ធផលក្រមុំម្ដងទៀតអ្នកខ្លះអស់15កញ្ចប់បងសម្លាញ់ណាអ្នកខ្លះ5ដល់កញ្ចប់ញ៉ាំ15កញ្ចប់លេបបានលទ្ធផលកម្មម្ដងទៀតអូគាត់ចិត្តគាត់មិនតែនអស់តែ5ដល់កញ្ចប់អស់តែ10កញ្ចប់អស់តែ5កញ្ចប់អស់7កញ្ចប់ណាបានលទ្ធផលកម្មម្ដងទៀតហើយបងប្អូនសួរថាញ៉ាំមួយថ្ងៃប្រហែលកញ្ចប់ឆុងរបៀបម៉េចអូខេខ្ញុំសូមបញ្ជាក់ពីរបៀបញ៉ាំជូនបងប្អូនចាមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេបងណាហូបមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេឆុងជាមួយទឹកក្តៅអ៊ុនអ៊ុនតិចតិចហាមទឹកក្តៅខ្លាំងហាមទឹកកកណាបងណាហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងបងឆុងជាមួយទឹកអ៊ុនអ៊ុនតិចតិចបានហើយឆុងមួយថ្ងៃមួយកញ្ចប់ហូបមុនពេលចូលគេជារៀងរាល់ថ្ងៃមួយថ្ងៃមួយកញ្ចប់សម្រាប់អ្នកឲ្យចង់ឃើញផលលទ្ធផលកម្មុំលឿនណាបងញ៉ាំបងតែចង់បានលឿនហើយគ្មានណាចង់យឺទេអូខេបងញ៉ាំ
មួយថ្ងៃមួយកញ្ចប់ដើម្បីបានលទ្ធផលក្រមុំលឿនតែនៅពេលបងញ៉ាំហើយបងក្រមុំលឿនហើយអូខេបងបន្ថយទៅបងមួយថ្ងៃតែកន្លះកញ្ចប់បានទេបងមួយថ្ងៃកន្លះកញ្ចប់បានបងសម្លាញ់អញ្ចឹងមួយប្រាប់នេះបងមកប្រាប់35នេះតម្លៃពេញ45ចុះ10ដុល្លារសល់35នេះបងអញ្ញាមបានមួយខែចាបងតែងតែហូបដំបងបងថៃក៏ទម្លាក់លេខបងតែងតែហូបដំបងបងហូបមួយថៃមួយកញ្ចប់អញ្ចឹងបានកន្លះខែមកប្អូននេះកន្លះខែដល់ពេលបងហូបហើយបងក្រមុំម្ដងទៀតហើយណាបងហូបហើយបងក្រមុំម្ដងទៀតហើយបងហូបកន្លះកញ្ចប់អញ្ចឹងមួយប្អូនបងហូបបានមួយខែណាមួយប្អូនមួយខែបងចំណាយ35ដុល្លារណាបងមួយខែបងចំណាយតែ35ដុល្លារបងហូបដូចជានេះក្រមុំក្រមុំម្ដងទៀតស្ពតឆ្អឹងបាត់ស្ពតឆ្អឹងការពារឆ្អឹងរដូវមកទៀងកក់បាត់ធ្លាក់សសុខភាពល្អស្បែកស្អាតគ្មានជាងវត្តងាយចាស់ណាកាត់ stress ការពារមហារីមកស្បូនដើមជ្រុងមូលខ្លំអូហូអត់ខ្លាយបងមេតាចាំតិចមេតាសំណប់ចិត្តណាអញ្ចឹងតម្លៃអ្នកថ្លៃបងបងប្អូនទទួលយកបានខ្ញុំជឿថាបងប្អូនទទួលយកបានតម្លៃប៉ុណ្ណឹង35ដុល្លារបងញ៉ាំបានមួយខែមួយខែចំណាយតែ35ដុល្លារតែបងអត់ខ្លាយបងតោះឥឡូវសូមប្រម៉ូសិនថ្ងៃចុងក្រោយជួយបងប្អូនបញ្ជាក់ជូនណារាជនីក្រមុំប្រម៉ូសិននេះថ្ងៃចុងក្រោយណាបងណាអត់មានទៀតទេមានទៀតទេអត់មានប្រម៉ូសិននឹងទៀតទេកុំសង្ឃឹមមក35ដុល្លារបងប្អូនឲ្យបងពីមុខមកងើបមកងើបមកងើបមកម៉េចនិយាយមកកុំសង្ឃឹមស្អីចាំមកប្រម៉ូសិនទៀតណែអូយមិនឆ្ងាយទេចាំប្រម៉ូសិនថ្ងៃហ្នឹងហើយការថែក៏គ្មានការចុះត្រៃក៏គ្មានអ្វីសំខាន់គ្មានស្តុកលក់អីទេយាយទៀតអើចុះបាយបងខលេងបងអូនហើយវាសៃមូសម្រាប់ខ្ញុំកំតិញណាបងអូនវាមានស្តុកអីចាការប៉ះជាមិនចង់ទេបងអូនអើយបងកំតិញវាសៃមូសម្រាប់ធម្មជាតិបងណាបងកំតិញវាបងណាប៉ះខ្ញុំមិនជិះមិនទៅបាប់ហ្នឹងបងអូនអូខេតាខ្ញុំប្រម៉ូសិនថ្ងៃចុងក្រោយជួយបងអូនណារាជនីកំងប្រម៉ូសិនថ្ងៃចុងក្រោយចុះមិនមានអាចជួយវិញតោះ35ដុល្លារបងរាយបងពីមុខបងតោះលឿនណាបងចូលបងសម្ដែងចូលបោចូលមកលឿនណា35ដុល្លារបងអូនឯងបងពីមកបងបងនេះបាន35ដុល្លារបងចំណាយតែ35ដុល្លារបងអូនជូនបងបានពីមកបងបានរាជនីក្រមុំ1បងបានប្រេងប្រឡេអស់ស្បែកអសរ1ណាអញ្ចឹងនេះគឺ35ដុល្លារបានពីមកអូអូយទូថ្លៃបងសំរុំចាទូយកបានមែនហើយថ្លៃ35ដុល្លារបងអរឯងបងពីមកអូនេះរាជនីកំងមួយភេងប្លែកមួយឥឡូវបងមើលឈុតកណ្ដាលឈុតកណ្ដាលបងសម្លាញ់ឈុតកណ្ដាលបងអរឯងបង4មុខនេះបងរាជនីកំង2ប្រអប់ប្រេងប្លែកអប់ស្បែកអសរ2ដប4មុខនេះបងលក់ជូនបងតែ65ទេបងណាមកណា4មុខនេះតម្លៃតែ65ដុល្លារបងណា65ដុល្លារទេបងសម្លាញ់ចិត្តអូនឥឡូវបងមើលឈុតធំឈុតធំតោះឈុតធំបងសម្លាញ់យ៉ានេះឈុតធំ4មុខបងណានេះរាជនីកំង4ប្រអប់ភេងប្លែក4ដប់យើង8មុខមិនមែន4ទេបងច្រឡំបបេបងអូនច្រឡំបបេបងណានេះរាជនីកំង4ប្រអប់បងអាចហូបបាន2ទៅ4ខែយ៉ាភេងប្លែក4ដប់បងប្រាប់បានយូរមែនតើយូរស្បែកដល់សហ្មងណាបង8មុខនេះបងលក់ជូនបង130ទេបងចាអា4ប្រាំនេះតម្លៃពេញ108ចុះ50ដុល្លារជូនដល់130 130ដុល្លារតន់អស់ចិត្តអ្នកលក់ឯងអូហូមិនតន់អស់ចិត្តអ្នកលក់ទេថែមប្រេប្លេជូនបង4ដបទៀតអប់ស្បែកអសស្អាតជូនបងប្អូនណា
អាយសោះក្មេងជាវ័យសាងខុសលចេះនៅស្បាយបងប្អូនអូសំងខ្លាំងក្បាលពោះបានទេល្អណាស់ល្អណាស់លោកអតិកាគូវិនដាឃើញទេបង8ម៉ោងបងប្អូនលក់តែ130ឯងបង8ម៉ោង130បងសំឡាញ់8ម៉ោង130ប្រម៉ូសិនថ្ងៃចុងក្រោយប្រម៉ូសិនថ្ងៃចុងក្រោយបងលេខមានប្រម៉ូសិននឹងទៀតហើយណាលេខថ្ងៃលេខមានប្រម៉ូសិនហ្នឹងឯងបងសំឡាញ់ថ្ងៃចុងក្រោយថ្ងៃបិទគូតបងណាចាចាបាត់កូនថ្ងៃនៅមកសំឡាញ់បាត់កូនថ្ងៃនៅមកសំឡាញ់ចិត្តអូលែងមានប្រម៉ូសិននឹងទៀតហើយលែងមានបងណាអូខេឥឡូវប្រម៉ូសិនចុងក្រោយគឺសារ៉ាសមត្ថគូស៊ីសារ៉ាសមត្ថគូស៊ីក៏ប្រម៉ូសិនថ្ងៃចុងក្រោយនៅមកសំឡាញ់បងមួយប្រអប់មានម៉ាំងកញ្ចប់បងអូមួយប្រអប់មានលៀងលៀងសំណប់ចិត្តចាយមួយប្រអប់មានប្រាក់កញ្ចប់អូនសំឡាញ់មួយថ្ងៃញ៉ាំមួយកញ្ចប់ពើមាសនៅពេលដែលអូនកុំម្ដងទៀតហើយអូនញ៉ាំមួយថ្ងៃកន្លះកញ្ចប់ខ្ញុំមកប្រអប់អូនញ៉ាំបានមួយខែពើមាសសំណប់ចិត្តចាយអូខេតាតាលោកអតិកាគូវិនដាមើលប្រម៉ូសិនសារ៉ាសមត្ថគូស៊ីថ្ងៃចុងក្រោយចាបងណាប្រម៉ូសិនសារ៉ាសមត្ថគូស៊ីថ្ងៃចុងក្រោយបងអ្នករឺដងបានចូលមកបងចូលមកណាគេរឺដងបានទៅខ្ញុំបងរឺដងបានចូលមកបងគីសដានចូលមកបងហូបបាយនៅគីស៊ីហើយសោះហូបសោះហូបបាយនៅទៅបាយនៅហើយហើយបងបងឯណាមើលមើលសខារបស់យើងហាស្គាល់បងសខាអស្គាល់ហ่าកតើចាប់បានពេញយំមែនវាស្គាល់បងសខាបងប្អូនទឹកមើលចាំហូបឯណាអូខេតាកុំនិយាយហ៎នេះមួយរីវីគេហ่าខ្ញុំសួរសួរហូបបាយនៅណាហើយអីបងសខាអាយដលយើងយើង follow ខ្ញុំ follow គាត់ណាមើលតុកមើលគាត់ហងៃនេះយើងមើលបងសុខាហងៃប្រាប់ណាយើង follow បងសុខាណាហូបបាយនៅ TikTok យើងមិនងាយ follow ណាគេហើយមើលទៅយើង follow បងសុខាគិតមើលទៅអូខេបងតាបងប្អូនដែលមានបញ្ហាគីសដានគីដៃស្បងគីមាត់ស្បងគីកន្លែងណាក៏ដោយគីដោះគីគូតគីអីគីណានេះក៏ដោយបងណាស្រ័យសម្បត្តិគូស៊ីពូកែណាបងណាតែបងប្អូនមិនជឿតាមដានសិនបងណាចាចាបងប្អូនមិនជឿបងអាចតាមដានសិនតោះស្ទើរអូខេរៀងដល់ចុះពោះពេលមកដល់ក៏បកាយដែរបងស្អីគេហាន់ពុកម្លាយរៀងដល់ចុះពោះពេលមកដល់ក៏បកាយដែរបងសំឡាញ់ហាមដៃហាមជើងស្ពឹកដៃស្ពឹកជើងណាស្អីនោះមកអីណាហាមដៃហាមជើងស្ពឹកដៃស្ពឹកជើងសារ៉ាសម្បត្តិគូស៊ីបកាយដូចគ្នាបងតាចាឈឺក្រពះឈឺពោះវៀនឈឺក្រពះឈឺពោះវៀនក៏ជួយបានដែរបងសំណាញ់ចាខ្សោយកកខ្ចោញឹកញាប់ណាបងប្អូនកកខ្ចោញឹកខ្វះជាតិស្ករខ្វះក្រពះឈាមក្រហមចាអឺក៏សារ៉ាសម្បត្តិគូស៊ីជួយបានដូចគ្នាបងណាចាខ្សោយកកខ្ចោញឹកចាក៏ជួយបានឈឺក្រពះឈឺពោះវៀនបងឈឺក្រពះឈឺពោះវៀនក៏សារ៉ាសម្បត្តិគូស៊ីជួយបានស្វាងភ្នែកកន្ទុយថ្លែភ្នែកក៏សារ៉ាយសម្បត្តិគូស៊ីជួយបានណាបងណាជួយបានច្រើនទាស់រីរៃបងឆ្លងតលេហើយទាស់រីរៃចាក៏សារ៉ាយសម្បត្តិគូស៊ីជួយបាននិយាយចាំជួយបានច្រើនច្រើនមុខមែនតែនបងណាប៉ុន្តែបើសិនជាខ្ញុំនិយាយទៅបងបងខ្លះគាត់មិនជឿគាត់ថាវាមិនដែរអូខេអត់អីបងសម្លាញ់ណាបងតាមដានសិនបងតាមដានការលក់របស់ក្រុមហ៊ុនវត្ថុធម្មជាតិបងតាមដានសារ៉ាយសម្បត្តិគូស៊ីសិនចាបងកុំតន់និយាយអីតាមដានគេសិនបងតែគិតថា
បើប្រផគេមិនបកកែមិនមែនគេលក់បានយូរឯងណាបងណាបើប្រផមិនបកកែលក់តាមួយខែ2ខែ3ខែ6ខែបិទសាប៊ូគូទេបងតែលក់ប្រផថ្មីឯងប៉ុន្តែសារាយសមត្ថគូស៊ីថ្ងៃ1ខែ7គម្រប់4ឆ្នាំចាបងណាថ្ងៃទី1ខែ7គឺគម្រប់4ឆ្នាំនៃការលក់សារាយសមត្ថគូស៊ីអញ្ចឹងគឺយើងលក់យូរឆ្នាំកាន់ឆ្នាំហើយអតិថិជនអតិថិជនខ្លះបងប្អូនខ្លះក៏កាន់ឆ្នាំដែរគាត់ប្រើរាប់ឆ្នាំហើយសុខភាពគាត់ល្អមានអ្នកខ្លះដើរបានវិញរាប់ឆ្នាំហើយណាបងណាដូចពូចាំងសំអឿនអញ្ចឹងដើរបានរាប់ឆ្នាំហើយណានៅខាងកោះដាច់ចាគាត់ជាចាំថាឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងដើរមួយហ្នឹងក៏តោះអស់សង្ឃឹមមិនមែនកើតមកពីការញ៉ាំដើរបានអូឈឺសន្លាក់រហូតដើរលែងបានណាស្រ័យសម្បគូស៊ីបកែអឺបងយើងប្រើប្រមាណកំប៉ុងបានដើរអួរដឹងស្ងប់ចិត្តណាវិនជួនកាល3កំប៉ុងឃើញលទ្ធផលជួនកាល4កំប៉ុងឃើញលទ្ធផលជួនកាល6កំប៉ុងឃើញលទ្ធផលអញ្ចឹងណាអត់ទៀងទេស្ងប់ចិត្តណាអាលេកស៊ីចំោះលេខចំោះដោះសាច់ចំោះដោះសាច់កំប៉ុងក៏ស្រ័យសម្បគូស៊ីជួយបានណាអញ្ចឹងមានជំងឺជាច្រើនដែលបងប្អូនកំតន់អស់សង្ឃឹមកំតន់អស់សង្ឃឹមមកបងគេញ៉ាំនេះស្រាជាមកទូស៊ីគេញ៉ាំជាច្រើនឯតាបងញ៉ាំទៅជួយកាត់បន្ថយជួមឈាមជ្រួញក៏ជួយបានណោះញ៉ាំទៅសាច់ឈាមភ្លឺស្អាតអេភ្លឺស្អាតញ៉ាំទៅសាច់ឈាមភ្លឺថ្លាស្អាតជាងមុនចេះចេះកាត់បន្ថយការជ្រុះសក់ឲ្យសក់ដុះវែងលឿនវែងលឿនញ៉ាំទៅជួយឲ្យសក់បងប្អូនដុះវែងលឿនវែងលឿនកញ្ចក់ដុះវែងលឿនវែងលឿនអញ្ចឹងវាចំនួនសក់ចំនួនកញ្ចក់ចំនួនស្បែកដូចគ្នាដូចគ្នាបងប្អូនចំនួនកែភ្នែកភ្លឺថ្លាជាងមុនដូចគ្នាដូចគ្នាអ្នកឆ្លងទន្លេហើយបំបាំងដល់កូនហូបសារាយសម្បត្តិគូស៊ីល្អណាស់បំបាត់ការពៀបញ្ហាទាស់រីងរៃទាស់រីងរៃក៏ជួយបានដែរណាមិនមែនជួយឲ្យទាស់ទេជួយបាត់ទាស់អ្នកតំនឹង4ខែឡើងទៅហូបសារាយសម្បត្តិគូស៊ីល្អណាស់អត់មានបញ្ហាហើមជើងកាឡាភ្លើងកំឡុងពេលពពោះទឹកនោមផ្អែលទឹកនោមប្រែកំឡុងពេលពពោះអត់មានទេសុខភាពល្អទាំងម្ដាយទាំងកូនចាស់ចាស់ភាសារិចអភាសារិចចាស់ចាស់ភាសាសារាយសម្បគូស៊ីល្អក្មេងក៏ញ៉ាំល្អកូនកូនទូចទូចក៏ញ៉ាំល្អយ៉ាញ៉ាំបានទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងធានាជួរអត់មានផលប៉ះពាល់ចំពោះសុខភាពបងចង់ហូបមួយថ្ងៃប្រហែលគ្រោះក៏បានដែរឲ្យតបអតិជនចាស់តែបងហូបដំបងធ្វើទុកណាបងហូបសារាយសម្បគូស៊ីដំបងធ្វើទុកតែបងខ្ញុំញ៉ាំប្រហែលគ្រោះធ្វើទុកដែរទឹកអញ្ចឹងហ្នឹងហើយអើយខ្ញុំទៅខ្ញុំមិនសោចឹងផឹកតែមកសោមកតែខ្ញុំមិនសោចឹងផឹកមកគប់ទៅធុកអាយហូបពីរគ្រាប់ទេអូយពីរគ្រាប់ត្រូវតាមផឹកឲ្យមុខភ្លើងនិយាយមុខភ្លើងស្បោះស្បោះសោខ្ញុំអឺហូបពីរគ្រាប់និយាយមែនអងតាប់ឯងផឹកមិញអត់មែនគួរជឿជាអត់មែនសាំងដោយខ្លាំងហ่ะស្បោះទៅនឹងគួរជឿជាអត់មួយគ្រាប់តែមួយខ្ញុំ6ដែរបងណានេះអត់មកខ្ញុំញ៉ាំសារាយសម្បត្តិគូស៊ីជួយបងប្អូនមើលជារៀងរាល់ពេលដែលខ្ញុំឡាយដោយរាជនីកំមុំយើងក៏ខ្ញុំញ៉ាំគ្រប់ពេលដែលខ្ញុំឡាយថតវីដេអូចាអញ្ចឹងបងប្អូនមិនបារម្ភពីគុណភាពថាញ៉ាំទៅមានផលប៉ះពាល់ចំពោះសុខភាពទៅស្អាតទេបងមកបារម្ភទីមកបណ្ណាហ៎ទីមកបណ្ណាទីមកវាអាយបេប៊ីថ្ងៃមុនណាហ្នឹងហើយអូពេលយើងហែងនេះក៏ដល់កំប៉ុងទីមកដែរអូយបងប្អូននេះមែនបងមកទៅកញ្ញាចានអីហ៎ហើយកញ្ញាចារបស់កូនគាត់ស្បែកកាត់ទៅក៏ផឹករបស់កូនគាត់ដែរចានចានដាក់បាយឆ្កែចានបាយឆ្កែហ្នឹងហើយពីកំប៉ុងនេះសារាយសម្បត្តិគូស៊ីដែលខ្ញុំញ៉ាំជួបបងប្អូនមើលសម្រាប់ខ្ញុំផ្ទាល់បងប្អូនជឿក៏ជឿអត់ក៏អត់យ៉ា
ខ្ញុំញ៉ាំសារ៉ាសម្រាប់គូស៊ីម្ដងពេលពោះពោះខ្ញុំចេះហើមជើងឈឺចង្កងឈឺចង្កេះអាលីងចង្កេះអាលីងលួយណាដូចគេទេញ៉ាំខ្ញុំខ្ញុំឆ្លងតលេហើយសុខភាពខ្ញុំល្អរឹងមាំអត់ចេះជ្រូកសក់អត់ចេះអីគេអឺទាស់រីងរៃដូចគេទេសម្រាប់ខ្ញុំខ្ញុំញ៉ាំជាពីបញ្ហាខ្វះជាតិស្ករឈឺកាពះពោះវៀនឈឺសាឡាក់អំបៅអំបែកចាអាហ្នឹងជំងឺខ្ញុំផ្ទាល់ហើយគិះមាត់ស្បូនឥឡូវជំងឺខ្ញុំណាជឿជំងឺខ្ញុំដែលបានជាអញ្ចឹងបងជឿក៏ជឿបងអត់ក៏អត់តែបងនិយាយថាវាមិនដែរអ្នកលក់វាចេះតែអួតប្រផាវាតែប៉ុណ្ណឹងចាជាធម្មតាគ្មានអ្នកលក់ណាទៅប្រអប់ប្រផាខ្លួនឯងទេអ្នកលក់ណាក៏គេសរសើរថាប្រផាខ្លួនឯងពូកែដែរប៉ុន្តែបងចង់ដឹងថាពូកែមិនពូកែបងមើលការលក់របស់គេទៅថាការលក់របស់គេប៉ុណ្ណាណាបើប្រផានឹងមិនពូកែគេបិទទ្វារយូរហើយបងបើប្រផាខ្ញុំមិនពូកែមិនខ្ញុំបើកក្រុមហ៊ុនបានផ្លូវធំទេផ្លូវ271ក្រុមហ៊ុនសម្រាប់ធម្មជាតិហើយមួយទៀតបើបងប្អូនមួយចំនួនដែលនិយាយថាមិនពូកែមិនជឿហ្នឹងបងអញ្ជើញទៅក្រុមហ៊ុនសម្រាប់ធម្មជាតិបានបងអាចអញ្ជើញទៅនៅក្រុមហ៊ុនសម្រាប់ធម្មជាតិមួយអាទិត្យបានណាបងទៅមួយអាទិត្យបងទៅព្រឹកឡើងបងទៅឈរមកក្រុមហ៊ុនម៉ែបុគ្គលិកទទួលមួយអាទិត្យបងចាំមើលអតិថិជនដែលជាទៅទិញផលិតផលថែមទៀតបងចាំជួបជាមួយអតិថិជនចាស់ចាស់ដែលគាត់ទៅទិញផលិតផលបន្ថែមទៀតថាបងសួរគាត់បងសភាគាត់បងថាគាត់ជាពីជំងឺអីបងតើទៅបងជួបហីមែនអត់ជួបទេគ្រប់ពេលដែលបងទៅជារៀងរាល់ថ្ងៃបងតែងតែជួបអតិជនចាស់ដែលគាត់បានជាហើយគាត់ទៅទិញផលិតផលបន្ថែមឬទិញឲ្យគ្នាបន្តទៀតយ៉ាបងទៅជួបហើយទៅជួបទៅបងអញ្ចឹងឲ្យខ្ញុំនិយាយខ្ញុំប្រាប់ថាខ្ញុំញ៉ាំអាហ្នឹងជាពីបញ្ហាគិះមាត់ស្បូនឈឺកាពះពោះវៀនបើបែកខ្វះជាតិស្ករហើយអំពុលឡានបងប្អូនខ្លះគាត់និយាយអើវាលក់ផលិតផលវាមិនដែរប្រអាក់របស់វាវាតែងតែថាបកកាយយើងបងវាធំតែវាត្រូវអញ្ចឹងហីប៉ុន្តែបងតាមដានការលក់របស់គេណាំណាបងសម្លាញ់ចិត្តអូនអូនណាបងណាបងណាចាអ្នករឹតដងម៉ាគឺជាច្រើនហើយចាបងអ្នកដងគឺជាច្រើនហើយបងជាច្រើនខ្លាំងណាអ្នកឈឺកាពះវាលេខចំោះដងសាច់ចំោះដងសាច់ពងកជាច្រើនដូចគ្នាឈឺសាឡាក់ស្ពុកដៃស្ពុកជើងហាមបាហាមជើងលើជាតិអាស៊ីតគឺជាច្រើនទាស់រីរៃញ៉ាំទឹកក៏ជាច្រើនណាបងណាស្វាងព្រៃកតុយថែមព្រៃមានអ្នកជាច្រើនណាខ្ញុំញ៉ាំហើយខ្ញុំលើកអ្នកដងគីខ្ញុំលើកអ្នកជំងឺគេបងប្អូនមើលណាខ្ញុំញ៉ាំសិននេះ6គ្រាប់មកណាអបអរចាញ់ក៏ផាប់ដែរអឺអ្នកជំងឺទឹកនោមផ្អែមតបាលួយដៃលួយជើងមានអ្នកជាប៉ុន្តែខ្ញុំអត់សូវបរហាញទេព្រោះអីអ្នកខ្លះគាត់មិនជឿគាត់ចាំតាពេលជ្រាយយើងចេញជិលញ៉ៃប៉ុន្តែខ្ញុំនិយាយជូនមកណាអ្នកជំងឺទឹកនោមផ្អែមតបាលួយដៃលួយជើងមានអ្នកជាច្រើនហើយតែខ្ញុំអត់សូវនិយាយនេះអ្នកឬដកបាតតកែហានំប៉ាំង 3A ថ្ងៃមុនសមាជិកខ្ញុំគាត់យកទៅផុសគាត់ដាក់មុនប្រើសមាជិកខ្ញុំគាត់ដាក់មុនប្រើតោះមកគាត់ដាក់រូបនេះមួយទៀតគាត់ថាប្រើអស់6កំប៉ុងគាត់ដាក់គាត់សរសេរមើលបងប្អូនមើលគាត់សរសេរថាប្រើអស់6កំប៉ុងខ្ញុំដាក់នៅក្នុងក្រុមវិញភ្លាមដកចេញសរសេរខុសហើយរូបនេះមិនមែន6កំប៉ុងរួមទេណា60គ្រាប់ទេខ្ញុំអត់ចូលចិត្តនិយាយអីដែរມັນជាការពិតនិយាយបលើសនិយាយបថយបថយបថយមិនចូលចិត្តទេមានប៉ុណ្ណាគឺនិយាយការពិតប៉ុណ្ណឹងនេះគាត់ប្រើអស់តែ60គ្រាប់ឯងរួចអស់ប៉ុណ្ណឹងតកាយហានំប៉ាំង 3A ឪពុកគាត់មុនប្រើខ្ញុំឲ្យមើលរូបទៀតនេះគីតាគីតា
ៅបងប្អូនមើលរូបអ្នកកើគីតឹកសិនអូខេគីតឹកគីតឹកណាមុននឹងញ៉ាំសារាយជាមួយគូស៊ីនេះក្រោយញ៉ាំអស់មួយកំប៉ុងអស់តែមួយកំប៉ុងឯណាអាផ្លយនៅភូមិកោងស្រែនៅភូមិកោងស្រែឃុំលវេស្រុកសិទ្ធកណ្ដាលខេត្តព្រៃវែងអាផ្លយឈ្មោះមេងកួងឈ្មោះក្នុងជីជាតិឈ្មោះមេងកួងឈ្មោះហៅក្រៅនៅភូមិកោងស្រែឈ្មោះអាផ្លយគាត់កើតទីទឹកតាំងពីកំណើតអានេះកាលគាត់7ខែឥឡូវគាត់អាយុ2ឆ្នាំហើយគាត់កើតតាំងពីកំណើតគាត់កើតមកគឺគាត់កើតទីទឹកតែម្ដងអាផ្លយឈ្មោះប៉ិតមេងកួងនៅភូមិកោងស្រែឃុំលវេស្រុកសិទ្ធកណ្ដាលខេត្តព្រៃវែងជើងទៅរកទីតាំងដែលខ្ញុំប្រកាសទៅបើបងប្អូនមិនជឿណាហើយរូបនេះណាខ្ញុំប្រាប់បើសិនជាគាត់កាន់រូបកូនគាត់ឬក៏ពើកូនគាត់មកសម្រាប់ធម្មជាតិមកក្រុមហ៊ុនទិញក៏ខ្ញុំមិនលក់ឲ្យដែរខ្ញុំនិយាយប៉ិតមុខភ្លើងហ្មងខ្ញុំនិយាយមុខភ្លើងខ្ញុំក៏មិនហ៊ានជឿថាគាត់ញ៉ាំគូស៊ីបាត់ដែរព្រោះវាខ្លាំងពេកខ្ញុំអត់ជឿទេខ្ញុំសឹងតែមិនជឿខ្ញុំមិនហ៊ានទទួលឲ្យគាត់ញ៉ាំប្រផាខ្ញុំទេតែគាត់ខមកទិញធម្មតាគាត់ខទៅទិញដូចជាទិញខាងតំណាងអូឡ িম্প ិកគាត់សួរព័ត៌មានខាងច្បារអំពៅគាត់ទិញតំណាងអូឡ িম্প ិកគាត់សួររបៀបលេបក្រុមហ៊ុនហ្នឹងគាត់និយាយហ្នឹងខាងគាត់កាគីតឹកទឹកនោមផ្អែមតបៅលួយដៃទឹកនោមផ្អែមតបៅលួយដៃអីគេអត់ដែរឃើញហ្នឹងយើងថតវីដេអូឲ្យតែថ្ងៃយើងបានថតវីដេអូនោះតបៅលួយដៃទឹកនោមផ្អែមតបៅលួយដៃមុនញ៉ាំគូស៊ីមុនញ៉ាំគូស៊ីក្រោយលេបក្រោយញ៉ាំបាទទោះគាត់ចាស់ដែរក្រោយពិសា4កំប៉ុងដោះសាច់មុនស៊ីដល់ខួរឆ្អឹងទឹកនោមផ្អែមតបៅអាលួយដៃទឹកនោមផ្អែមតបៅលួយជើងជីអីហើយអ្នកតបាលួយដៃក៏ព្រមញឹមសុភីហើយចាំអស់ Covid ចាំសុភីហើយខ្ញុំមានអ្នកជំងឺដែលញឹមសុភីជាច្រើនណាស់ប៉ុន្តែដែរអត់សូវបានប្រហែលដោយសារអីស្តុកខ្ញុំមានគ្រប់នេះគឺជួសុភីអ្នកជំងឺជួសុភីអ្នកជំងឺនៅគាត់មកពីប្រាំងក្រិនថ្លើមក្រិនថ្លើមមកពីប្រាំងដែរឲ្យញឹមសុភីតែគាត់ហូបសារាយសម្រាប់គូស៊ីជាញឹមសុភាគាត់ប៉ុន្តែខ្ញុំអត់ទាន់សម្រេចចិត្តថាផុសវីដេអូឬក៏អត់ទេព្រោះខ្ញុំអត់មានស្តុកឲ្យយូហូវៃចាំទីមកគាត់ក្រិនផ្លៅក្រិនផ្លៅនៅប្រទេសបារាំងតែគាត់ហូបសារាយសម្រាប់គូស៊ីជាហើយប្អូនគាត់នៅបារាំងដោះសាច់ខួរក្បាលដែលហូបវិជាដុំគីក្បាលចង្កូមលេខប្រហែលឆ្នាំលេខបាត់អត់ប្រហែលឆ្នាំក្បាលបងគាត់អាយុឆាប់ប្រាំងគាត់មកស្រុកខ្មែរធ្វើការងារគាត់គាត់ឈាបអញ្ញុសុភា
គាត់មានបញ្ហាក្រិនថ្នាំប្រភេទសេមិនដឹងហ្នឹងផែសេហ្នឹងហ៎ព្រោះបេមកទទួលទេណាថ្លើមប្រភេទបេអត់ទទួលទេបងបច្ចៈជួនឲ្យມັນងាយទេបើសេជួយបានខ្លះណាបើទីទឹកមានអ្នកបាត់ហើយបតែយកតនសុភានៅខាងសៀមរាបហើយគាត់ថ្លើមប្រភេទសេហើយគាត់មិនមែនតែថ្លើមគាត់បាត់បញ្ហាសន្លាក់ហើយស្បូនលន់ហើយស្អីទៀតនេះច្រើនតែគាត់ហូបសារាយសមគូស៊ីទៅបានជាអញ្ចឹងណាគាត់មកដល់ប្រទេសបារាំងហើយប្អូនគាត់ហ្នឹងដោះសាច់គូក្បាលហើយជាឆ្នាំបងស៊ីណាតលៀងអញ្ចឹងមិនថាជំងឺធ្ងន់ធ្ងរជាច្រើនខ្ញុំអត់កម្រញ៉ៃហ្នឹងបងអ្នកជំងឺឈឺធ្ងន់ធ្ងរជាច្រើនខ្ញុំកម្រញ៉ៃព្រោះឯងញ៉ៃទៅអ្នកដែលមិនតន់អ្នកដែលមិនដឹងអីចាំតែពេទ្យជាយើងឯងវាមិនដែរវាមិនចេះវាមិនចោះញ៉ៃទៅគឺថាមិនតន់ដឹងពីផលផលរបស់គេច្បាស់ឯងញ៉ៃពេទ្យជាធ្វើឬខ្លួនឯងដឹងណាស់នេះខ្ញុំញ៉ៃតែមួយម៉ាត់ទេបើផលផលគេមិនប្រកែបើប្រផោគេចាប់ដូចអ្នកឯងពេលជ្រាយគេមិនបើក្រុមហ៊ុនបានទេអញ្ចឹងបើមិនទាន់ដឹងរឿងគេច្បាស់មើលមកឲ្យជាក់សំញាក់អញ្ចឹងកុំចាំតែពេលជ្រាយគេຕົកអតិជនអ្នកផ្សេងតែគេលេបតែគេឈឺធ្ងន់គេចាំតែមើលប្រផោណាដែលប្រកាសអាចជួយជីវិតគេបានទេស្លាប់មួយជំនាញខ្លួនក៏មានអ្នកដើរបានច្រើនដែរតែខ្ញុំអត់សូវនិយាយទេអញ្ចឹងភ័យច្រើននិយាយតែជំងឺស្រាស្រាឈឺសន្លាក់ហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងដុំគីគីគ្រប់ប្រភេទឈឺកាពះឈឺពោះវៀនលើជាស្កលលើជាអាស៊ីតណាសវាងព្រែកកន្ទុយថ្លែងភ្នែកសវាងព្រែកកន្ទុយថ្លែងភ្នែកចាស្រ័យសមត្ថគូស៊ីជួយបានទោះរិញរៃស្រ័យសមត្ថគូស៊ីជួយបានណាចាអញ្ចឹងបងប្អូនមានជំងឺបញ្ហាជំងឺទាំងអស់នេះកុំតន់អត់សង្ឃឹមសាកល្បងស្រ័យសមត្ថគូស៊ីសិនបងតែបញ្ជាក់អ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលអូមិនសើមិញបងប្អូនស្រីម្នាក់គាត់ញ៉ាំគូស៊ីអមកកំប៉ុងគាត់ឆាតមកអមមិនក៏អត់ទាន់បាត់លេខច្រមុះអញ្ចឹងឃើញថាអស់ពីកំប៉ុងបាត់ហើយហើយមកកំប៉ុងអត់ទាន់ឃើញផលគាត់និយាយឃើញថាពីកំប៉ុងបាត់ហើយហើយមិនញ៉ាំអស់មកកំប៉ុងអត់ទាន់ឃើញផលអញ្ចឹងខ្ញុំថាអូនបងដែរនិយាយទេក្រឹបពេលដែលឡាខ្ញុំមិនដែរនិយាយថាពីកំប៉ុងនឹងតែបាត់ទេហើយតមកគាត់ដាក់គាត់ក៏និយាយវិញថាខ្ញុំបានស្ដាប់ថ្ងៃឡាយប៉ុន្តែមិត្តភ័ក្ដិខ្ញុំប្រាប់មិត្តភ័ក្ដិខ្ញុំក៏ប្រាប់គេថាគេលេបអស់តែពីកំប៉ុងបាត់ហើយណាអូអូខេអញ្ចឹងមកនេះថាមិត្តភ័ក្ដិខ្លួនឯងហូបអស់ពីកំប៉ុងបាត់ប៉ុន្តែមិនប្រកាសថាខ្លួនឯងពីកំប៉ុងបាត់ដូចគ្នាទេអូនណាអញ្ចឹងដូចគ្នាសូមនិយាយបងប្អូនឧទាហរណ៍បងណានេះឧទាហរណ៍ជួយបងប្អូនមួយសម្រាប់អ្នកជំងឺសៃមូលគាត់ញ៉ាំ4កំប៉ុងនេះបាត់ឬដងបាត់ឬក៏ដងគីតែម៉ែម្ចាស់ដៃញ៉ាំ8កំប៉ុងបានបាត់ឬដងបាត់ឬក៏ដងគីម្ដាយខ្ញុំពីសា12កំប៉ុង2ទៅ10កំប៉ុងបានជាឬដងបាត់ហើយដងគីប៉ាខ្ញុំពីសា20កំប៉ុងបានជាឬដងបាត់ឬក៏ដងគីអត់ទៀងទេបងប្អូនណាខ្ញុំញ៉ាំធ្វើទុកសៃមូលញ៉ាំអត់ធ្វើទុកទេចានដៃម៉ែម្ចាស់ដៃញ៉ាំទៅធ្វើទុកខ្លាំងមែនតើដល់ពេលម៉ាក់ខ្ញុំពិសាធ្វើទុកតែ2ថ្ងៃអ្នកខ្លះធ្វើទុកខ្លាំងអ្នកខ្លះធ្វើទុកតិចអ្នកខ្លះអត់ធ្វើទុកសោះប៉ាខ្ញុំពិសាស្រ័យសុខស៊ីអត់ធ្វើទុកមិនតិចសោះអត់ទៀងនឹងគ្នាទេឃើញទេបងប្អូនអត់ទៀងនឹងគ្នាទេអ្នកខ្លះឃើញផលជាបាក់ចង់ថាឃើញផលលទ្ធផលលឿនមែនតើអ្នកខ្លះយូរឃើញផលណាស់អ្នកខ្លះធ្វើទុកតិចអ្នកខ្លះឃើញធ្វើទុកយូរអត់ទៀងបងប្អូនណាអត់ទៀងទេអូខេអញ្ចឹងថ្ងៃនេះជាថ្ងៃប្រម៉ូសិនស្រ័យសុខស៊ីចុងក្រោយបងប្អូនណាចាបញ្ជាក់មកជូនបងប្អូនថ្ងៃនេះជាថ្ងៃប្រម៉ូសិនស្រ័យសមត្ថគូស៊ីចុងក្រោយបងអស់លេងនេះប្រម៉ូសិនទៀតបងណាចាតោះឥឡូវខ្ញុំមកសេមូប្រម៉ូសិនជូនបងប្អូនណាចាបងតោះ
2កំប៉ុង86បងណាស្រ័យសមុទ្រគូស៊ី2កំប៉ុង86បងទិញឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់76ថែមម៉ាស់ស្រ័យបន្តមកឲ្យសោព្យាបាលបញ្ហាមុខជ្រួញ140បើឲ្យបងមួយទៅលើ76ដុល្លារបងបានបន្តមកនេះបងណាថ្ងៃអូខេតាំងសូមបញ្ជាក់ជូនបងប្អូនលក្ខណៈពិសេសរបស់ស្រ័យសមុទ្រគូស៊ីនៅពេលឥឡូវនេះនៅពេលនេះឥឡូវនេះម៉ោងនេះគឺស្រ័យសមុទ្រគូស៊ីដែលបងប្អូនទិញយកទៅប្រើប្រាស់គឺកំប៉ុងថ្មីច្រើនជាងមុនកំប៉ុងចាស់ហ្នឹងបងណានេះកំប៉ុងចាស់120គ្រាប់តម្លៃ38ដុល្លារអានេះកំប៉ុងថ្មី150គ្រាប់តម្លៃ43ដុល្លារប៉ុន្តែកំប៉ុងថ្មីទិញពេលនេះឥឡូវនេះមកនេះក៏បញ្ចុះតម្លៃជូនបងប្អូន5ដុល្លារជូនអសរ38ដុល្លារដែរដដែលអូហូថែម30គ្រាប់ជូនបងប្អូនពីលើបញ្ចុះតម្លៃនៅតម្លៃចាស់ដដែលណាតោះប្រម៉ូសិនជូនបងប្អូននេះចាពីកំប៉ុងសិនចាពីកំប៉ុងតម្លៃ86ដុល្លារបងណាចុះ10ដុល្លារជូនអសរ76ដុល្លារ76ដុល្លារបងអាចហូបបាន2ខែទៅ3ខែទៅ4ខែណាតម្លៃនេះមិនថ្លៃទេបងទទួលយកបានព្រោះឲ្យហូបបានយូរខែ76ដុល្លារបងណាបងអាចហូបបាន2ទៅ4ខែតាមចាស់តាមក្មេងសម្រាប់ក្មេងៗដែលគាត់ហូបហើយជាហើយអូខេបងហូបបន្តិចបន្តិចបានហើយអញ្ចឹងពីកំប៉ុងនោះក៏បងនៅតែហូបបាន3ខែដែរអញ្ចឹង3ខែឬក៏4ខែបងចំណាយតែ76ដុល្លារទេបងតម្លៃនេះមិនថ្លៃបងណាទទួលយកបានអូខេចាអញ្ចឹងពីកំប៉ុង86ដុល្លារបងណាពីកំប៉ុង86ដុល្លារចុះ10ដុល្លារជូនចុះ10ដុល្លារជូនអសរ76 76ដុល្លារបងអាចហូបបាន2ខែទៅ3ខែទៅ4ខែថែមថែមនេះម៉ាស់រ៉ាជាបាជ្រួញជូនបងមួយប្រអប់យ៉ាតែបងណាម៉ាស់រ៉ាជាបាជ្រួញគឺថែមជូនបងមួយប្រអប់បងសំឡាញ់នេះអញ្ចឹង76ដុល្លារបងបានប៉ុណ្នេះតែបងណា76ដុល្លារបងបានប៉ុណ្នេះឥឡូវបងមកឈុតធំវិញបងសំឡាញ់ប្រម៉ូសិនថ្ងៃចុងក្រោយបងណាស្អែកលេងមានប្រម៉ូសិនណាស់ហីស្អែកខាងស្អែកលេងមានប្រម៉ូសិនណាស់មានតែថ្ងៃនេះទេបងប្អូនណាចាចាន់ធូបងសំឡាញ់ចិត្តអូនឆាបចុះភ័យបងចាន់ធូតោះឥឡូវបងមើលប្រម៉ូសិនឈុតធំ4កំប៉ុង172ដុល្លារបងណា4កំប៉ុង172ដុល្លារចុះ20ដុល្លារជូនអស152 152ដុល្លារបងអាចហូបបាន4ខែទៅ8ខែថែម4កំប៉ុង172ចុះ20ដុល្លារជូនអស152 152ដុល្លារបងអាចហូបបាន4ខែទៅ8ខែថែមសាប៊ូអូលីវរីមូវមេអាប់កំចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នងកំចាត់ស្រែងកលមកសារស្បែកផ្សេងផ្សេង2ដុំ20ដុល្លារថែមជូនបង2ដុំណាប្រម៉ូសិនថ្ងៃចុងក្រោយបងប្អូនណាថ្ងៃចុងក្រោយស្អែកដែលមានឯងថែមរីជនីស្បែកសខាស្បែកសជូនបងមួយប្រអប់តម្លៃ25ដុល្លារចុងក្រោយថែមប្រេងបលៃអស់ស្បែកសបងណាប្រេងបលៃអស់ស្បែកសមួយដុំ30ដុល្លារថែមជូនបងមួយអូខេប្រម៉ូសិនថ្ងៃចុងក្រោយបងសំឡាញ់ណាលេងមានប្រម៉ូសិនណាស់ឯងបងមានតែយប់មានតែថ្ងៃនេះណាមានតែពេលនេះម៉ោងនេះអញ្ចឹងស្អែកបងប្អូនទិញសារ៉ាយសម្រាប់គូស៊ីអត់មានប្រម៉ូសិននឹងទៀតទេបញ្ជាក់ជូនមកណាស្អែកលេងមានប្រម៉ូសិននឹងហើយស្អែកលេងមានប្រម៉ូសិននឹងបងប្អូនណាគឺមានប្រម៉ូសិនថ្មីណាបងណាបញ្ជាក់ជូនបងប្អូនចាជំរាបសួរបងសាមគ្គីយះអូបាក់យូម្លេះបងសំឡាញ់បងសាមគ្គីយះបាក់យូណាបងសំឡាញ់ចិត្តអូជំរាបសួរបងសាមគ្គីយះចាអូខេអញ្ចឹងបញ្ជាក់ជូនបងប្អូនណាប្រម៉ូសិនសារ៉ាយសម្រាប់គូស៊ីហើយនឹងរាជនីកំងមានតែថ្ងៃនេះទេស្អែកមានប្រម៉ូសិនទេបងប្អូនណាដូរប្រម៉ូសិនថ្មីស្អែកមានតែប្រម៉ូសិនថ្មីសារ៉ាយសមុទ្រគូស៊ីនិងរាជនីកំងកាន់អូនចាបងសុំមើលបងណាស្អែកសមុទ្រគូ
កមុំស្រ័យសម្បកូស៊ីនឹងរាជនីកមុំប្រម៉ូសិនពេលនេះម៉ោងនេះគឺថ្ងៃចុងក្រោយឥឡូវពេលនេះម៉ោងនេះជាប្រម៉ូសិនចុងក្រោយស្អែកគឺមានប្រម៉ូសិនថ្មីស្អែកអត់ទាន់មានប្រម៉ូសិនទេខាងស្អែកថ្ងៃនេះថ្ងៃ6ស្អែកថ្ងៃ8ថ្ងៃ8មានប្រម៉ូសិនថ្មីបងណាថ្ងៃ8មានប្រម៉ូសិនថ្មីលែងមានប្រម៉ូសិនឲ្យខ្ញុំឡាយទៀតហើយណាបងណាអូខេអញ្ចឹងបងចង់ទិញតិចអត់ទាន់ណាបងណាបងចង់ទិញតិចអត់ទាន់ណាបងណាថ្ងៃ8គឺចេញប្រម៉ូសិនថ្មីចង់ចំណេញបងទិញប្រម៉ូសិនហ្នឹងហើយណាបងណាអូខេតែសំខាន់មានស្តុកអត់សំខាន់មានស្តុកអត់ចាសំខាន់អត់ស្តុកណាប្រម៉ូសិនមិនសំខាន់ណាសំខាន់មានស្តុកអត់បងណាចាប្រម៉ូសិនមិនសំខាន់សំខាន់មានស្តុកលក់ជូនបងប្អូនអត់តែប៉ុណ្ណឹងឯងសំខាន់អត់មានស្តុកអូខេបងតាឥឡូវបងមើលរាជនីកម្មុំតាបងចង់កម្មុំម្ដងទៀតណាចាធ្លាក់តិចតាខ្ញុំសុំទីមួយអូខេបងចង់កម្មុំម្ដងទៀតចូលបងសំណាញ់ចង់កម្មុំម្ដងទៀតចង់ស្បែកសបាទយកស៊ីម្លេះបងចង់កម្មុំម្ដងទៀតចារួចរាន់ប្រម៉ូសិនសារាយសមុទ្រអឺរាជនីកម្មុំរាជនីកម្មុំញ៉ែថ្ងៃចុងក្រោយបងណារាជនីកម្មុំថ្ងៃចុងក្រោយបងសំឡាញ់អត់មានប្រម៉ូសិនទៀតទេចាបងចង់ចំណេញបងទិញរាជនីកម្មុំទុកអាហារបងណាចាចង់ចំណេញបងទិញរាជនីកម្មុំទុកអាហារបងសំឡាញ់ចិត្តអូនចាតោះចាំមុខពីមកលេចអស់ហើយលោកលេចជាងឆ្នាំមុនទៀតអូខេបានតោះនេះអឺមួយម៉ោងទៀតខ្ញុំញ៉ាំនេះមើលម៉ោងសិនតិចទៀតញ៉ាំរាជនីក្រមុំបងប្អូនមើលណាចាខ្ញុំតែងតែញ៉ាំរាជនីក្រមុំបងប្អូនមើលដើម្បីបងប្អូនទុកចិត្តមានទំនុកចិត្តថាអូរាជនីក្រមុំរបស់គេញ៉ាំបានអ្នកលក់គេញ៉ាំរាល់ថ្ងៃអ្នកលក់គេញ៉ាំគ្រប់ពេលគ្រប់ពេលដែលឡាយគ្រប់ពេលដែលថតវីដេអូគ្រប់ពេលដែលឡាយគ្រប់ពេលដែលថតវីដេអូខ្ញុំតែងតែញ៉ាំរាជនីក្រមុំជូនបងប្អូនមើលអញ្ចឹងបងប្អូនគឺមានទំនុកចិត្តបងប្អូននឹងមានទំនុកចិត្តអត់មានបារម្ភអត់មានភ័យព្រួយថាអូខ្លាចមានផលប៉ះពាល់ចំពោះសុខភាពទេបងប្អូនមិនបារម្ភទេរាជនីកម្មុំអត់មានផលប៉ះពាល់ចំពោះសុខភាពបងប្អូនអត់មានតប៉ះថ្លើមអត់មានតប៉ះម្ដងនោមបងក៏តម្លាក់លេខបងនោះហ្នឹងអត់មានតប៉ះថ្លើមបង្រិតមួយទៀតបង្រិតមួយទៀតណាអញ្ចឹងរាជនីកម្មុំអត់មានផលប៉ះពាល់អ្នកខាងក្រុមមួយទៀតអូបងសំឡាញ់អូគេតាក់ទោសលើខាងចៅតាក់ទោសទៅអញ្ចឹងបងមិនភ័យមកណាអូនទាំងពីរលើជាប់ហើយជាប់ហើយជាមួយហើយពីហើយហើយហើយទៀតនេះខាងក្រុមពីរទៀតអញ្ចឹងបងមិនភ័យមិនព្រួយថាមានផលប៉ះពាល់ចំពោះថ្លើមចំពោះម្ដងនោមចុះអត់ផត់ទេដាច់មីខ្មៅអញថតបានអីហ្នឹងមួយទៀតបងខាងមួយទៀតក្រុមមួយទៀតបាក់មកឲ្យអ្នកមញោកមកថតអឺអាប់ញោកមែនវាពាក់លែនឲ្យខុសភ្នែកបងប្អូនពាក់លែនឲ្យខុសភ្នែកតោះអូខេអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនរាជនីកម្មុំបងប្អូនអាចទទួលបានណាអឺគូស៊ីមិនមែន2កំប៉ុង65មកណា2កំប៉ុង76បងសំឡាញ់តោះអញ្ចឹងរាជនីកម្មុំបងញ៉ាំជារៀងរាល់ថ្ងៃមួយកញ្ចប់ណាមួយកញ្ចប់មុនពេលចូលគេជារៀងរាល់ថ្ងៃបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀត
បងឆ្លងតលេហើយស្រីស្រីគ្នាយើងណាស្រីស្រីគ្នាយើងបងឆ្លងតលេហើយបងកូន1កូន2កូន3កូន1កូន2កូន3បងមិនបារម្ភបងមិនភ័យបងមិនព្រួយបងមិនគិតថាអូខ្លាចប្តីលែងស្រឡាញ់ខ្លាចប្តីទៅរកស្រីថ្មីពួកអីបងដឹងហើយណោះឆ្លងតលេធម្មជាតិវាដូចពីមុនទេស្រីស្រីគ្នាយើងដឹងហើយមិនតែស្រីទេបងក៏ដឹងដែរគាត់មានប្រពន្ធកូន1កូន2កូន3ឆ្លងតលេធម្មជាតិដូចពីមុនទេអញ្ចឹងបងអាចសាលបងស្រាយរាជនីកំមបានណាឃូស៊ីណារីបងអាចសាលបងរាជនីកំមឬក៏ឃូស៊ីណារីបានជួយបងបងស្ត្រីចាឲ្យវើទៅរកភាពក្រមុំម្ដងទៀតជួយបងវើទៅរកភាពក្រមុំម្ដងទៀតបងនឹងទទួលបានស្បែកភ្លឺស្អាតមកពីខាងក្នុងបងទទួលបានសុខភាពល្អរដូវបងមកដែលទៀងទាត់បងនឹងបាត់បញ្ហាចុកពោះពេលមករដូវណាបងនឹងបាត់បញ្ហាធ្លាក់សរមាស់ធំខ្លាំងរ៉ាំរ៉ៃបងនឹងបាត់ស្ពតឆ្អឹងឈឺជង្គង់ឈឺចង្កេះឈឺសន្លាក់ឈឺតាមពោះឆ្អឹងបងអាចការពារសុខភាពបងកុំឲ្យមានបញ្ហាមហារីកមកស្បូនទៅថ្ងៃអនាគតបងអាចការពារស្ពតឆ្អឹងបងបានទៀតបងអាចបំបត្តិបញ្ហា stress ដែលបងតែងតែគិត stress ជារាល់ថ្ងៃដោយសារញ៉ាំរាជនីកំមបងធ្លាប់តែបំបៅដាស់កូនដើមទ្រូងបងជាធ្លាក់បងហូបរាជនីកំមដើមទ្រូងបងឡើងពើងមូខ្លំល្អណាស់បងអាចកាត់បន្ថយជួមឈាមបានទៀតណាអញ្ចឹងរាជនីកំមគឺមានអត្ថប្រយោជន៍ជាច្រើនដែលស្រីស្រីគ្នាយើងនឹងពេញចិត្តទទួលយកបានតម្លៃសមរម្យបងប្អូនទទួលយកបានដូចគ្នាខ្ញុំសូមបញ្ជាក់ពីតម្លៃជូនបងប្អូនមួយប្រាំនេះបងប្អូនអាចញ៉ាំបានរយៈពេល15ទៅ20ទៅ30ថ្ងៃណាមួយប្រាំនេះស្រីស្រីអាចទទួលទានបាន15ទៅ30ថ្ងៃកន្លះខែទៅមួយខែណាញ៉ាំបានកន្លះខែទៅមួយខែតម្លៃពេញ45ដុល្លារបងប្អូនណាមួយប្រាំនេះមួយប្រាំនេះតម្លៃពេញ45ដុល្លារប៉ុន្តែឥឡូវនេះពេលនេះមកនេះថ្ងៃនេះជាថ្ងៃប្រូម៉ូសិនចុងក្រោយណាបងណាប្រូម៉ូសិនចុងក្រោយលែងមានទៀតហើយមួយប្រាំ45ចុះ10ដុល្លារជូនចុះ10ដុល្លារជូននៅសល់35ណាអញ្ចឹងមួយប្រាំនេះតម្លៃតែ35ដុល្លារទេមិនតូនអស់ចិត្តអ្នកលួយថែមទៀតថែមប្រេងបល័យបងណាថែមប្រេងបល័យអប់ស្បែកអសសម្អកខ្លាញ់ក្បាលពោះជួយបងម្ដងទៀតប្រេងបល័យនេះអប់ស្បែកអសសម្អកខ្លាញ់ក្បាលពោះមាត់សង្វាការពារសង្វាបងអប់ជារៀងរាល់យប់ស្បែកបងស្អាតណាប្រេងបល័យនេះបងអប់ជារៀងរាល់យប់មួយយប់តើភ្លឺស្បែកបងស្អាតណាបងមួយដប30ដុល្លារថែមជួយបងមួយសួរខ្លាញ់ក្បាលពោះហត់ក្បាលពោះសួរខ្លាញ់ក្បាលពោះទៀតអញ្ចឹងមួយដប30ថែមជួយបងមួយអញ្ចឹងនៅពេលនេះឥឡូវនេះមកនេះបងណាពេលនេះឥឡូវនេះមកនេះបងចូលក្នុងប្រមសាទម្លាក់លេខទូរស័ព្ទយកដើម្បីបានប្រម៉ូសិនថ្ងៃចុងក្រោយ35ដុល្លារបងបាន2មុខបងសំណាញ់ណា35ដុល្លារបងបាន2មុខបងសំណាញ់35ដុល្លារបងបាន2មុខតម្លៃអ្នកថ្លៃបងទទួលយកបានគ្រប់គ្នាណា35ដុល្លារបាន2មុខអូខេឥឡូវសូមមកមើលប្រម៉ូសិនឈុតធំបងអាចមើលប្រម៉ូសិនឈុតធំបងអាចនឹងទិញឈុតធំបានព្រោះឲ្យឈុតធំចំណេញ Yeah What ឃើញដាច់ឈុតធំឈុតកដាមិនមែនឈុតធំទេឈុតកដាបងមើលប្រម៉ូសិនឈុតកដាមកសំណាញ់ណាចានេះបងទៅនេះអញ្ចឹងសូមនិយាយពីគុណភាពនៃការប្រើប្រាស់បងសួរថាញ៉ាំប្រហែលថ្ងៃដឹងលទ្ធផលក៏មកម្ដងទៀតជាធម្មតាមួយប្រាក់បងញ៉ាំអស់មកប្រហែលនេះបងទៅទទួលបានលទ្ធផលកំមុំដងទៀតហើយបងញ៉ាំ
រយៈពេល10ថ្ងៃមួយអាទិត្យទៅ10ថ្ងៃទៅ15ថ្ងៃឥឡូវខ្ញុំសូមនិយាយពីរយៈពេលថ្ងៃវិញណាបងញ៉ាំមួយអាទិត្យទៅ10ថ្ងៃទៅ15ថ្ងៃណា7ថ្ងៃទៅ10ថ្ងៃទៅ15ថ្ងៃបងនឹងទទួលបានលទ្ធផលក្រមមកម្ដងទៀតជាទីគាប់ចិត្ត7ថ្ងៃ10ថ្ងៃឬក៏15ថ្ងៃបងនឹងទទួលបានលទ្ធផលក្រមមកម្ដងទៀតជាទីគាប់ចិត្តប៉ុន្តែបើសិនជាបងញ៉ាំចង់ឲ្យឃើញលទ្ធផលក្រមមលឿនលុះត្រាតែបងញ៉ាំមួយថ្ងៃមួយកញ្ចប់បងញ៉ាំមួយថ្ងៃមួយកញ្ចប់ដល់មកបានបងឃើញផលលឿនបើបងញ៉ាំមួយថ្ងៃកន្លះកញ្ចប់វិញយឺតណាបងណាចាអញ្ចឹងមកញ៉ាំញ៉ៃអតីតជនតែគាត់ទិញយកទៅដំបងគាត់ញ៉ាំមួយថ្ងៃមួយកញ្ចប់ដើម្បីឃើញលទ្ធផលក្រមមលឿនណាឥឡូវសូមមកមើលឈុតកណ្ដាលប្រម៉ូសិនថ្ងៃចុងក្រោយចាប្រម៉ូសិនថ្ងៃចុងក្រោយឈុតកណ្ដាលពេលប្រៃចាំមកណាចាំអត់ពីប្លែកចាពីប្រអប់នេះតម្លៃពេញ90នេះពីប្រអប់នេះតម្លៃពេញ90បងណាពីប្រអប់90ញ៉ាំបានមួយខែទៅ2ខែពីប្រអប់ញ៉ាំបានមួយខែទៅ2ខែតម្លៃពេញ90ចុះ25ដុល្លារជូនចុះ25ដុល្លារជូនឬសោះ65ទេបងតម្លៃតែ65ដុល្លារបងណាតម្លៃតែ65ដុល្លារតែថែប្រេងប្លៃអស់ស្បែកអសជូនបង2ដងប្រេងបល័យអស់ស្បែកអសថែមជូនបង2ដងបងសំឡាញ់ចិត្តអូនណាអញ្ចឹងបងចំណាញ់បងចំណាយតែ65ដុល្លារទេបងបងបានប្រផាដល់តែ4មុខបងញ៉ាំបាន1ខែទៅ2ខែតម្លៃនេះមិនថ្លៃទេហើយបើបងទិញឈុតធំតម្លៃរត់ទៅថោកជាងនឹងទៀតប្រម៉ូសិនថ្ងៃចុងក្រោយបងសំឡាញ់ចិត្តណាប្រម៉ូសិនថ្ងៃចុងក្រោយបងសំឡាញ់ចិត្តអូន4 8មុខតម្លៃ130ឈុតធំតម្លៃរត់ទៅថោកជាងមុនទៀតនេះឲ្យរីកនេះកំងមកនេះបងមើលឈុតធំមកសំឡាញ់ចិត្តអូន4ប្រអប់នេះបងណា4ប្រអប់នេះតម្លៃពេញ180 4ប្រអប់តម្លៃពេញ180ហូបបាន2ទៅ4ខែ4ប្រអប់នេះបងអាចហូបបាន2ទៅ4ខែតម្លៃពេញ180ដុល្លារបងទិញឥឡូវនេះពេលនេះមកថ្ងៃនេះបាញ់ចុះ50ដុល្លារជូនបាញ់ចុះ50ដុល្លារជូនឬសាម130 130ដុល្លារបងហូបបាន2ទៅ4ខែថ្លៃបងហើយអត់តអស់ចិត្តឲ្យលួយថែមទៀតថែប្រេងបល័យអស់ស្បែកអសជូនបង4ដបទៀតអូប្រេងបល័យអស់ស្បែកអសសមក់ខ្លាញ់ក្បាលពោះមិនបាត់សង្វាការពារសង្វា4ដបថែមជូនបង8មុខនេះតម្លៃតែ130ទេបង8មុខនេះតម្លៃតែ130ដុល្លារទេបងសំណាញ់អូធូរថ្លៃខ្លាំងណាប្រម៉ូសិនថ្ងៃចុងក្រោយ8មុខ130ណាអូខេអញ្ចឹងបងអាចយកប្រម៉ូសិនឈុតធំបានឈុតធំគឺចំណេញខ្លាំងថោកខ្លាំងបងណាបងណានេះបងវ៉ានីក៏តម្លៃលេងឥឡូវសូមនិយាយពីរបៀបញ៉ាំពីរបៀបប្រើប្រាស់ពីរបៀបឆុងរកបងអ្នកស្មីហើយនឹងបងនេះនេះបងឆុងមួយកញ្ចប់ជាមួយទឹកអ៊ុនៗហាមទឹកក្តៅខ្លាំងហាមទឹកកកបញ្ជាក់បងណាហាមបងឆុងជាមួយទឹកកកហាមបងឆុងជាមួយទឹកក្តៅខ្លាំងឆុងបានជាមួយទឹកអ៊ុនៗតិចតិចទឹកក្តៅអ៊ុនៗតិចតិចបងណាបងសិអូនទឹកក្តៅអ៊ុនៗតិចតិចបងសំឡាញ់ណាបងណាទឹកក្តៅអ៊ុនៗតិចតិចណាបងឆុងមួយកញ្ចប់ទៅបងហូបមុនពេលចូលគេងបងសំឡាញ់ចិត្តណាបងស្ដាប់ពីរបៀបប្រើប្រាស់ច្បាស់បងកុំឲ្យបងប្រើខុសញ៉ាំមួយកញ្ចប់មុនពេលចូលគេង
ជារៀងរាល់ថ្ងៃដើម្បីទទួលបានលទ្ធផលក្រមុំលឿនហាមឆុងជាមួយទឹកក្តៅខ្លាំងហាមឆុងជាមួយទឹកកកឆុងបានជាមួយទឹកក្តៅអ៊ុនតិចតិចទឹកអ៊ុនអ៊ុនតិចតិចបងសំឡាញ់ណាទឹកក្តៅអ៊ុនអ៊ុនតិចតិចបងឆុងបងកោសាបងឆុងមួយកញ្ចប់បងញ៉ាំមុនពេលចូលគេងជារៀងរាល់ថ្ងៃបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតតាំងណែនបងមួយអាទិត្យទៅ10ថ្ងៃទៅ15ថ្ងៃមួយអាទិត្យទៅ10ថ្ងៃទៅ15ថ្ងៃបងនៅទទួលបានលទ្ធផលក្រមុំសាជាថ្មីតាំងណែនដូចពីមុនចឹងដើមទ្រុងឡើងយាធ្លាក់ស្បែកបងភ្លឺថ្លាមកខាងក្នុងស្បែកភ្លឺថ្លាមកខាងក្នុងកាត់បន្ថយជួមឈាមបាក់ឈឺឆ្អឹងស្ពតឆ្អឹងឈឺស្លាក់ឈឺជង្គង់ឈឺចង្កេះបាក់ធ្លាក់សរបស់ធំផ្លូវរ៉ាំរ៉ៃរដូវបងមកទៀងទាត់វិញបាក់ចុកពោះពេលមកដល់បាត់បញ្ហារាំងរដូវបាត់បញ្ហា stress គិតច្រើនស្បែកភ្លឺថ្លាមកខាងក្នុងការពៀមហារីមកស្បូនបានទៀតនេះជាអត្ថប្រយោជន៍របស់រាជនីក្រមុំខ្ញុំនឹងញ៉ាំជួបបងប្អូនមើលណាបងណាចាំខ្ញុំញ៉ាំជួបបងប្អូនមើលឲ្យបងប្អូនទុកចិត្តអ្នកលក់ញ៉ាំឲ្យបងប្អូនមើលរាល់ថ្ងៃរាល់ពេល live រាល់ពេលថតវីដេអូដើម្បីបងប្អូនទុកចិត្តគ្រប់គ្រប់គ្នាកុំភ័យកុំព្រួយថាមានផលប៉ះពាល់ចំពោះសុខភាពបងបើមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំមិនញ៉ាំទេបងណាបងណាបងប្អូនមួយចំនួនគាត់តើមានទំនុកចិត្តទេគាត់ចេះតែភ័យគាត់ចេះខ្លាចថាមានផលប៉ះពាល់សុខភាពគាត់បងមិនភ័យបងអ្នកលក់ញ៉ាំរងថ្ងៃអ្នកលក់ញ៉ាំរងថ្ងៃបើមានផលប៉ះពាល់ខ្ញុំមិនញ៉ាំទេបងមកណាខ្ញុំមិនញ៉ាំទេបងមិនភ័យទេគុណភាពល្អលេខ1តានីគុណភាពជូរអូខេបងអញ្ចឹងថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយស្ដីបងណាងអូនឹកណាស់បងណាងអនឹកណាស់បងណាងនឹកណាស់នឹកណាស់នឹកណាស់នឹកតែមកអាចជួបតែទៅបងនឹកណាស់បងណាងតែនឹកតែមកអាចជួបតើអីទេនឹកពីចម្ងាយអូខេអញ្ចឹងរាជនីកំងប្រម៉ូសិនថ្ងៃនេះថ្ងៃចុងក្រោយបងសម្លាញ់ចិត្តណាបងក៏ត្រូវលេខថ្ងៃនេះជាថ្ងៃប្រម៉ូសិនរាជនីកំងថ្ងៃចុងក្រោយអញ្ចឹង35ដុល្លារ2មុខ65ដុល្លារ4មុខ130ដុល្លារ38មុខថ្ងៃចុងក្រោយបងណាចាអញ្ចឹងថ្ងៃទី8ទៅគឺអលេអត់លេមានប្រម៉ូសិនហ្នឹងឯងបងមុំបងមុំស្វីតជំរាបសួរបងសម្លាញ់ប្រម៉ូនៅសៀមរាបមានតែបងនៅសៀមរាបមានបងសម្លាញ់ចិត្តអូននៅសៀមរាបមានបងណាងគេហាយប៉ុណ្ណឹងនិយាយអូខេគេហាយប៉ុណ្ណឹងនិយាយអូខេខំអូនវាយខ្ញុំដឹកម៉ែមែនតាមណាងនិយាយមែនអត់កុហកអីនិយាយមែនតាខ្ញុំដឹងថាបងណាងដឹងចិត្តខ្ញុំបងណាងស្គាល់ចិត្តអូនបងណាងដឹងចិត្តអូនតែអងណាងអត់និយាយអូខេទៀតឆាតរោរឿងជាមើលនេះបងសញ្ញាតលេឆាតរោរឿងម៉ែជាមើលអូខេបងប្អូនណាអញ្ចឹងរាជនីកំងប្រម៉ូសិនថ្ងៃចុងក្រោយបងសំឡេងចិត្តអូនណាបងរត់រាល់ទាំងអស់គ្នាជាពិសេសស្រីស្រីគ្នាយើងក៏តាក៏ប៉ុន្តែក៏មានបងបងបរោះទិញប្រពន្ធលេបហ្នឹងមានប្តីល្អម្លេះហើយប្តីក៏ល្អម្លេះបងរាជនីកំង35ដុល្លារបងអាចញ៉ាំបានកន្លះខែទៅមួយខែតម្លៃណាស់ថ្លៃបងណាអញ្ចឹងបងទិញទុកឲ្យហើយអួយបងមុំមួយទីតាំងនៅណាទេបងអ្នកលក់ច្រើនបងមុំបងមុំអ្នកលក់នៅសៀមរាបច្រើនបងអញ្ចឹងបងអរដឹងទីតាំងនៅណាទេបងនៅខាងស្អីគេអាងកពើក៏មាននៅណានេះក៏មានច្រើនមកសំឡាញ់ណោះចាលោកគ្រូលោកគ្រូចាលោកគ្រូស្អែកគេតាក់តងទៅលោកគ្រូណាស្អែកមិនដឹងទីគេមិនដឹងគេតាក់តងទៅលោកគ្រូអរគុណលោកគ្រូអូខេបង
ញ្ចឹងរាជនីកំងប្រមោសឹងថ្ងៃចុងក្រោយបងសំណាញ់ចិត្តរួនរាន់ទាំងអស់គ្នាបងណាចង់ចំណាញ់$35បានពីមុខ$35បានពីមុខ$65ចា $65បងបាន4មុខ$130បងបាន8មុខហ្នឹងបងណានេះ$35បងអូនឲ្យបងបានពីមុខបងសំណាញ់ចិត្តណានេះបើយកស៊ីស៊ីម្លេះនេះបងសំណាញ់ចិត្តនេះ35ឡាបងឲ្យបងមកពីមុខមកណាចាអញ្ចឹងថ្ងៃនេះជាថ្ងៃប្រម៉ូសិនរាជនីកំងចុងក្រោយរាជនីកំងប្រម៉ូសិនថ្ងៃចុងក្រោយបងប្អូនរត់ឆាតទាំងអស់គ្នាតាន់មានស្តុក35ឡាបានពីមុខ65ឡាបាន35ឡាបានពីមុខ65ឡាបាន4មុខ130ឡាបាន8មុខណាអូខេតោះឥឡូវមកនិយាយពីប្រផសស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 រាជនីស្បៃសរាជនីស្បៃសខាត់ឲ្យស្បៃសខាត់ឲ្យស្បៃសលោកមានសំណើមចង់បានស្បៃសចង់បានស្បៃសប៉ាសូនីតាក៏តម្លាក់លេខរាជនីស្បៃសរាជនីស្បៃសមកឈុន25 3ឈុន50បងតោះមកឈុន25 3ឈុន50លឿនលឿនមកសំណាញ់ស្អែកចេញខាងស្អែកចេញប្រម៉ូសិនលេអលេទាំងអស់មកដល់30រាជនីស្បៃស25ភេង830បងលេ3មុខសហើយណាយកកតោតិចមើលយកកតោតិចមើលនៅវិញទៅវិដេកយកតិចមកតោះអើយបងសម្លាញ់ហើយប្រម៉ូសិនសម្លាញ់សម្រាប់គូស៊ីមានស្តុកហ្នឹងអាពិបាកមកអូខេប្រម៉ូសិនទៀតទៅអត់មានស្តុកនឹងធ្វើម៉េចទេតែក៏បញ្ជាក់ជូនមកណាសារាយសមុទ្រគូស៊ីប្រម៉ូសិនថ្ងៃចុងក្រោយនេះគ្នាលោកបានថ្ងៃនេះមានប្រម៉ូសិនហ្នឹងតែសម្រាប់បងប្អូនដែលកក់ក្រោយប្រម៉ូសិនពេលដែលថ្ងៃ8ឬថ្ងៃ10ចូលស្តុកគឺចេញប្រម៉ូសិនថ្មីបញ្ជាក់ជូនបងប្អូនណាបញ្ជាក់ជូនបងប្អូនអភ័យទោសរសារមានស្តុកទេអូបងមុំបានបងសម្ដែងអីទេបងបានបងសំឡាញ់បងមុំបងមុំមកតម្លាក់លេខមួយមិនបានបុគ្គលិកតាក់តងទៅលើហ្មងបងបងមុំតម្លាក់លេខឥឡូវទៅខ្ញុំបានបុគ្គលិកតាក់តងទៅអេយ៉ាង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 មកមុខណាអក្រក់ណាស់វ៉យមកអក្រក់ណាស់វ៉យស៊ីទៀតមកឈីច្រើនមកកូនកូនមិនឈីរហូតហ្មងកូននេះបងបណ្ណតម្លាក់លេខបងមុំស្វីតបងឯងតម្លាក់លេខមួយបងខ្ញុំបានបុគ្គលិកតាក់តងទៅលើទុកប្រម៉ូសិនជូនបងសំឡាញ់ចិត្តអូនបងបណ្ណក៏តម្លាក់លេខអើសារាយសម្បត្តិគូស៊ីបងណាបញ្ជាក់ជូនបងប្អូនតែឥឡូវនិយាយរាជនីកំងសិនបើប្រម៉ូសិនថ្ងៃចុងក្រោយហើយនេះបងស្នេហ៍អើនិយាយរាជនីកំងមកច្រើននេះពួកឯងប្រម៉ូសិនថ្ងៃចុងក្រោយលេមានហើយនិយាយច្រើនតិចអឺបងឆ្លងតលេហើយបងកូន1កូន2កូន3ណាខ្ញុំមិនដឹងថាយ៉ាងម៉េចទេប៉ុន្តែស្រីស្រីគ្នាយើងគឺយល់ឡៃណោះអូខេមកឲ្យកូននេះរាជនីកំងបងអាចទទួលទានបានជារៀងរាល់ថ្ងៃណាបងណាអបងបងស្រីស្រីអាចពិសាអាចញ៉ាំអាចឆុងរាជនីកំងញ៉ាំជារៀងរាល់ថ្ងៃបានគឺជួយសុខភាពស្បូនអញ្ចឹងបងខ្ញុំបញ្ជាក់ជូនអ្នកដែលអ្នករារាំងរដូវស្រីស្រីរាំងរដូវណាគាត់ញ៉ាំរាជនីកំងអស់មួយកញ្ចប់ពីរកញ្ចប់ណានេះគាត់ញ៉ាំរាជនីកំងអស់មួយកញ្ចប់ពីរកញ្ចប់ស្បូនគាត់ចាប់ដើមប្រទេសឯងឃើញណាកាត់នេះចាប់ឈើងទៀតបងញ៉ាំរាជនីកំងអស់មកកញ្ចប់ពីរកញ្ចប់ស្បូនបងចាប់ដើមកន្ធាក់បងមិនឆ្ងល់ទេចាប់ដើមកន្ធាក់ហើយឈឺតិចតិចអុយអុយហ่ะ2-3ថ្ងៃក្រោយមករដូវហើយភិកច្រើនអញ្ចឹង
ចឹងបាទខ្ញុំនិយាយថាអ្នករាំងរដូវចុកពោះពេលមកដល់មកហូបរាជនីកំងពកែណាហើយដូចគ្នាឆ្លងទន្លេហើយកូន1កូន2កូន3បោកដូចកំងពីមុននេះបងហូបរាជនីកំងមួយអាទិត្យទៅ10ថ្ងៃទៅ15ថ្ងៃបងនៅទទួលបានលទ្ធផលក្រមុំម្ដងទៀតចង់ចិត្តប្តីឲ្យបងឲ្យប្តីបងស្រឡាញ់បងនឹងបងណាបញ្ជាក់ជូនបងឆ្លងតលេហើកូន1កូន2កូន3បោះដោយក្រមុំម្ដងទៀតទេបោះដោយពីមុននេះតែបងញ៉ាំរាជនីក្រមុំមួយអាទិត្យទៅ10ថ្ងៃទៅ15ថ្ងៃបងនឹងទទួលបានលទ្ធផលក្រមុំសាជាថ្មីម្ដងទៀតណាចង់ចិត្តប្តីបានប្តីស្រឡាញ់បងដាក់ឆောင်းគាត់តលេលេអូអត់ទេសំណប់ចិត្តតងុនញ៉ាំបានទេសំណប់ចិត្តប្រាប់គេច្បាស់ណាតងុនអត់បានដាក់អត់បានទេអ្នកអំបៅដាក់កូនក៏ញ៉ាំបានដែរគឺរួមទាំងម៉ែរួមទាំងកូនអាឈុននេះសួរគាត់ណាបើតងុនអត់លក់ជូននេះណាអំបៅដាក់កូនក៏លក់ហើយតងុនបើតងុនអត់លក់អីគេណាបងសេងណានេះបញ្ជាក់ជូនបងអូនមិនចេះតែចង់បានលុយទេអ្នកតងុនបងញ៉ាំទៅគឺរឹបទាំងម៉ែរឹបទាំងកូនអត់បានទេបងអំបៅដាក់កូនញ៉ាំទៅរឹបទាំងម៉ែរឹបទាំងកូនញ៉ាំបានទេប៉ុន្តែបើបងឆ្លងតលេហើយបងអត់បើដល់កូនហូបល្អណាស់ទម្លាក់ឈាមមកក្រអស់ទម្លាក់ឈាមមកអស់ហ្មងបាអស់ពីខាងក្នុងហ្មងមកសំណាញ់ណាអញ្ចឹងបងចង់ក្រមុំម្ដងទៀតបងញ៉ាំរាជនីក្រមុំអស់មួយអាទិត្យ7កញ្ចប់ទៅ10កញ្ចប់ទៅ15កញ្ចប់ណាបងញ៉ាំរាជនីក្រមុំអស់10កញ្ចប់ទៅ15កញ្ចប់បងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយបងសមាញ់ថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយបងសមាញ់ចិត្តបងតេញឲ្យតាន់ថ្ងៃនេះបងសមាញ់ណាថ្ងៃ8គឺលែងមានប្រម៉ូសិនហើយជាជូនប្រម៉ូសិនហ្នឹងលែងមានហើយស្រ ாய் សម្បត្តិគូស៊ីក៏លែងមានដែរបងស្រ ாய் សម្បត្តិគូស៊ីញ៉ាំម៉ងបានសំណប់ចិត្តវិជ្ជការបានវិជ្ជការពិសិដ្ឋវិជ្ជការបានសំណប់ចិត្តស្រ ாய் សម្បត្តិគូស៊ីក៏លែងមានប្រម៉ូសិនណារីជីនីកំមប្រម៉ូសិនចាប់ថ្ងៃហ្នឹងជួលមួយថ្ងៃចូលយកនំមកគាត់ទៀតគាត់ញ៉ាំនំគាត់ជក់ញ៉ាំនំគាត់អត់រឿយណាជួលមួយឈុលមួយអាឈុលមួយទៀតឈុលមួយទៀតអាឈុលមួយទៀតអូខេអញ្ចឹងខ្ញុំបញ្ជាក់ជូនអញ្ចឹងសំណប់ចិត្តបងប្អូនស្រីស្រីគ្នាយើងស្រីស្រីគ្នាយើងតែចង់ឲ្យប្តីស្រឡាញ់ជាធម្មតាបងប្អូនណាมันចាប់ដៃទៅរកក្រៅទេប៉ុន្តែបើសិនជាយើងកូនមួយកូន2កូន3ដឹងស្រាប់ហើយអត់ដូចពីមុននេះអញ្ចឹងអ្វីដែលជួយបងប្អូនបានស្រីស្រីគឺរាជនីកំងបោះសំណងធម្មជាតិជួយបានជួយមួយទៀតរាជនីកំងខូស៊ីនារីបងណារាជនីកំងខូស៊ីនារីរបស់ក្រមហ៊ុនសំណងធម្មជាតិមាន GMP មានច្បាប់ពីក្រសួងសុខាភិបាលបងប្អូនអាចប្រើប្រាស់បានដោយទំនុកចិត្តបងហូបអស់10កញ្ចប់ទៅ15កញ្ចប់អ្នកខ្លះអស់តែ7កញ្ចប់ទេបងអស់7កញ្ចប់ទៅ10កញ្ចប់ទៅ15កញ្ចប់ណាជួយមួយបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតតាមអ្វីដែលបងចង់បានបងនឹងទទួលបានអូនបើកទ្វារបិទបិទភ្លើងក្នុងក្រោយណាណាអ៊ីមួយអ៊ីមួយនំអូនតោះតាតាឯនំអូន
អេស៊ីនៅនៅខ្លះយ៉ាអូខេបងសំណាញ់ម្ដងទៀតបងណាជំនាបជូនបងអូនឲ្យច្បាស់ឲ្យច្បាស់ចាព្រោះអីប្រម៉ូសិននេះជានីកំងថ្ងៃចុងក្រោយហីតែបងណាមួយកញ្មួយប្រអប់មាន15កញ្ចក់អញ្ចឹងបងប្អូននឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតនៅពេលបងប្អូនហូបអស់7កញ្ចក់10កញ្ចក់ឬ15កញ្ចក់ណា7កញ្ចក់ទៅ10កញ្ចក់ទៅ15កញ្ចក់បងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតតម្លៃសមរម្យបងប្អូនទទួលយកបានខ្ញុំនឹងឆុងញ៉ាំឲ្យបងប្អូនមើលដើម្បីបងប្អូនទុកចិត្តមានទំនុកចិត្តគ្រប់គ្នាណាឥឡូវខ្ញុំយកកូនចេញខ្ញុំឆុងរាជនីក្រមុំឯងបងឯងយកមកអូអត់ចោះចោះយកកែទៅអាចារ្យឆុងរាជនីកំងខ្ញុំឆុងរាជនីកំងញ៉ាំឲ្យបងប្អូនមើលអញ្ចឹងបងប្អូនមិនបារម្ភមិនភ័យមិនព្រួយមិនបារម្ភពីគុណភាពគិតពីគុណភាពថាមានផលប៉ះពាល់ចំពោះសុខភាពបងប្អូនទេអ្នកលក់ញ៉ាំបងប្អូនមើលរាល់ថ្ងៃ35ណាបានពីមុខសំណប់ចាស់នេះ35ណាបងអូនឲ្យបងពីមុខណាបងណានេះ35ណាបងបានរាជនីកំងមកប្រអប់បងបានប្រេងប្រឡៃអបស្បែកអសជូនម្ដងប្រេងប្រឡៃអបស្បែកអសអបស្បែកជារៀងរយយកស្បែកបងសភ្លឺលោងបងរត់ក្បាលពោះស្រកក្បាលពោះបងលាបសង្វាបាត់សង្វាការពារសង្វាមួយដប30ដុល្លារជួយបងប្អូនមួយអញ្ចឹងបងចំណាយពេលនេះឥឡូវនេះម៉ោងនេះជាប្រម៉ូសិនថ្ងៃចុងក្រោយបងណាថ្ងៃនេះជាថ្ងៃប្រម៉ូសិនថ្ងៃចុងក្រោយ35ដុល្លារបានពីមុខបងសំណាញ់ប្រម៉ូសិនថ្ងៃចុងក្រោយ35ដុល្លារបានពីមុខរាជនីកំង35ឡាបាន2មុខ65ឡាបាន4មុខ65ឡាបងបាន4មុខបងសំណាញ់130ឡាបងបាន8មុខ130ឡាបងបាន8មុខបងសំណាញ់ណាចាអញ្ចឹងបងរួមរាល់ប្រម៉ូសិនទាំងអស់គ្នាបងប្អូនសូមរួមរាល់ប្រម៉ូសិនទាំងអស់គ្នាបងសំណាញ់ណា35ឡាបាន2មុខ65ឡាបាន4មុខ130ឡាបាន8មុខណារួមរាល់ប្រម៉ូសិនទាំងអស់គ្នាខ្ញុំឆុងរាជនីកំងឲ្យបងប្អូនមើលណាចាំមកកាចាប់ពួកសិនតបបាននេះយកចាកាន់នៅណាយកមកអូនបាយបាយកូនបាយបាយហើយជួយញ៉ាំទៀតណានំនោះនំមនុស្សចាស់ហេបាយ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 អូខេបងប្អូនណាខ្ញុំឆុងដូចនេះកុំមកបងប្អូនមើលហើយខ្ញុំញ៉ាំដូចនេះកុំមកជួយបងប្អូនមើលដូចគ្នាមកចាំឡើងវិញឆុងជួយចាស់ដៃតែមួយខ្ញុំញ៉ាំរាជនីកំងឲ្យបងប្អូនមើលគ្រប់ពេលដែលខ្ញុំឡាយគ្រប់ពេលដែលខ្ញុំឡាយណាអញ្ចឹងបងប្អូនអាចមានទំនុកចិត្តបានអាចទុកចិត្តបានមិនបាច់ភ័យមិនព្រួយមិនបារម្ភថារាជនីកំងញ៉ាំទៅវាអាចមានផលប៉ះពាល់ចំពោះសុខភាពមិនបាច់ភ័យទេបងអត់មានផលប៉ះពាល់ចំពោះសុខភាពបងប្អូនទេខ្ញុំក៏ស្រឡាញ់សុខភាពខ្ញុំដែរបងណាខ្ញុំក៏ស្រឡាញ់សុខភាពខ្ញុំដែរបើសិនជារាជនីកំងបាទរាជនីកំងវាមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំមិនញ៉ាំទេបងខ្ញុំមិនញ៉ាំឲ្យស្លាប់ទេណងខ្ញុំមិនញ៉ាំឲ្យមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំទេស្រឡាញ់សុខភាពចង់ងាប់នោះមែនមិនដែរហ៊ានញ៉ាំទឹកអីផ្សេងផ្សេងក្រៅទឹកសុបទេខ្ញុំនិយាយមែនសួរពួកគាត់ទៅមែនហ្នឹងទឹកអីក៏ដោះខ្ញុំមិនដែរញ៉ាំទេទឹកផ្អែមផ្អែមទឹកប្រភេទអីក៏ដោះខ្ញុំមិនដែរញ៉ាំទាំងអស់ក្រៅពីទឹកសុបខ្ញុំណាខ្ញុំស្រឡាញ់សុខភាពខ្ញុំណាស់សួរពួកគាត់ទៅនេះ
្នឹងបងថាខ្ញុំផឹកទឹកក្រូចទឹកអីនោះអត់ដល់ញ៉ាំទេមែនហ្នឹងបងព្រោះខ្ញុំមិនខានក៏តែផឹកទឹកក្រូចទេខ្ញុំញ៉ាំតែទឹកសុខតែប៉ុណ្ណោះក្រៅពីទឹកសុខខ្ញុំអត់ញ៉ាំហ្នឹងបងមកងោមចេញទៅណាណាក៏ដោយក្រៅប្រទេសប្រទេសណាក៏ដោយគុំល្បីថាអូញ៉ាំតែទឹកនេះល្បីប្រចាំហាងគេអីណាណៃអឺសូបីតារាក្រៅប្រទេសក៏មកញ៉ាំទឹកហ្នឹងអូខ្ញុំអត់ញ៉ាំទេខ្ញុំញ៉ាំតែទឹកសុខតែប៉ុណ្ណោះព្រោះខ្ញុំឡើងសុខភាពខ្ញុំកុំញ៉ាំអីផ្សេងស្អីផ្អែមផ្អែមមកអីទឹកសុខតែប៉ុណ្ណោះព្រោះខ្ញុំស្រឡាញ់សុខភាពខ្ញុំណាស់ហើយចប់ខ្ញុំទៅបថយជាមួយរាជនីកំមុំមិនបើរាជនីកំមុំមិនល្អណាបើរាជនីកំមុំមិនល្អញ៉ាំហើយប៉ះពាល់សុខភាពខ្ញុំមិនញ៉ាំទេបងខ្ញុំមិនយកអាយុជីវិតរបស់ខ្ញុំមកលេងសើចទេអញ្ចឹងបងប្អូនមិនបារម្ភមិនភ័យមិនព្រួយថាការរាជនីកំមុំតិចនេះអញ្ចឹងបងមិនបារម្ភមិនភ័យមិនព្រួយថារាជនីកំមុំញ៉ាំទៅប៉ះពាល់ថ្លើមណាប៉ះពាល់បេះដូងជាពិសេសខ្លាចប៉ះពាល់ម្ដងនោមកលៀនមិនភ័យបងពីណាគេបាក់ភ្លើងឲ្យបាត់វិញបាត់ភ្លើងបងឲ្យសឹកបាត់ភ្លើងមកណាបញ្ជាក់ជូនមកណាអញ្ចឹងបងមិនបារម្ភមិនភ័យមិនព្រួយថារាជនីកំមុំញ៉ាំទៅប៉ះពាល់ថ្លើមប៉ះពាល់អីតម្រង់នោមមិនភ័យទេភ័យទេល្អល្អជំនួយសុខភាពបងមែនជំនួយសុខភាពបងជំនួយឆ្អឹងជាពិសេសឆ្អឹងណាឆ្អឹងគឺជួយឆ្អឹងបងបានល្អមែនតើល្អមែនតើខ្ញុំញ៉ាំរាជនីកំមុំរាល់ថ្ងៃដើម្បីអីដើម្បីអ្វីទៅដើម្បីជំនួយឆ្អឹងជំនួយឆ្អឹងចាដើម្បីឲ្យវល់ទៅរកភាពក្រមុំម្ដងទៀតឲ្យរដូវមកទៀងទាត់ជួយឲ្យស្បែកស្អាតភ្លឺរលោងមកពីខាងក្នុងការពារជំងឺឈាមបំបត្តិ stress ឲ្យដើមទ្រូងតឹងណែនចាំឆុងរាជនីក្រមុំញ៉ាំជុំគ្នាទៅតោះចាំខ្ញុំបញ្ជាក់ជូនមកណារាជនីក្រមុំបងញ៉ាំទៅបងបងញ៉ាំដោយទំនុកចិត្តបងញ៉ាំដោយចង់ថាដោយទុកចិត្តណាដល់ស្នាមញញឹមញ៉ាំតាំងពីខ្ញុំញ៉ាំរាជនីកំមុំឲ្យបងប្អូនមើលហីកំមុំណារសជាតិជូរអែមចត់រសជាតិជូរអែមចត់បងសម្លាញ់រាជនីកំមុំរសជាតិជូរអែមចត់ឆ្ងាញ់អត់ប្រហាក់ញ៉ាំទេអញ្ចឹងដល់ខ្ញុំបញ្ជាក់ជូនបងញ៉ាំអស់10កញ្ចប់ទៅ15កញ្ចប់អ្នកខ្លះតែ7កញ្ចប់ទេបងរាជនីកំមុំណាបងញ៉ាំ7កញ្ចប់10កញ្ចប់ឬក៏15កញ្ចប់បងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតរាជនីកំមុំផលិតផលប្រទេសថៃណាបងណាជាផលិតផលធម្មជាតិមិនមែនថ្នាំប៉ែទេបញ្ជាក់ជូនណាជាផលិតផលបែបធម្មជាតិណាបងណាចាអញ្ចឹងថ្ងៃនេះជាថ្ងៃប្រម៉ូសិនរាជនីកំមុំចុងក្រោយចាថ្ងៃប្រម៉ូសិនរាជនីកំមុំចុងក្រោយចាបងចង់កំមុំម្ដងទៀតបងចង់ចង់ចិត្តប្តីចង់ឲ្យប្រៃស្រឡាញ់ហើយនឹងក៏ចេញជាអូអញ្ចឹងអូនចុះចិត្តទេណាអូនឈីឈីអូនចុះចិត្តទេណាអូនទម្លាក់ចេញកុំឲ្យចេញចង្អូចង្អួយអូខេតោះថ្ងៃនេះជាថ្ងៃប្រម៉ូសិនរាជនីកំមុំចុងក្រោយណាប្រម៉ូសិនសោយគេសោយគេសោយគេគេនិយាយមែនរាជនីរាជនីកំមុំប្រម៉ូសិនចុងក្រោយអានេះមកតម្លាក់តិចមើលនេះដូចជាពើងតាណាតានេះតោះអូខេ35ឡានបងបាន2មុខបងសំឡាញ់35ឡានបងអូនឲ្យរាជនីកំមុំបង2មុខចាបងចំណាយតែ35ឡានធូរធូរថ្លៃងាយងាយចាបងបានប្រផលក្រមុំម្ដងទៀតចា
នុកចិត្តជឿជាក់ខ្លួនឯងបទផលនេះបងប្អូនប្រើទៅគឺបងប្អូនជឿជាក់ហ្មងណាបងជឿជាក់ដល់ខ្លួនឯងបងមានទំនុកចិត្តហ្មងណាចង់កុំម្ដងទៀតបងទិញឲ្យតាន់មកណាប្រម៉ូសិនថ្ងៃចុងក្រោយឲ្យបងសម្រាប់ចិត្តអូន35ឡាបងប្អូនឲ្យបងពីមុខតោះ35ឡាបងប្អូនឲ្យបងពីមុខឲ្យជុំលឹកជុំបងប្អូនមើលអូខេបងឃើញណាឃើញបងណា35ឡាបងពីមុខ65ឡាបងប្អូនឲ្យបងមួយមុខចាមើលជុំថាខ្វែមកអេបែបបែបបែប65ឡាបងប្អូនឲ្យបងបាន2មុខបងអា4មុខបងអីប្រងកាត់ភ្នៀវទៀតណាំ35ឡាបងពីមុខណាំ65ឡាបង4មុខបងជីប្រងកាត់ភ្នៀវទៀតភ្នៀវជីហើយ5មុខបងនេះ65ឡាបង4មុខបងបង65ឡាបង4មុខសំណាប់ចិត្តអូនតោះនេះតាបង65ឡាបង4មុខបងណានេះបងរាជនីកំងពីភេងបល័យ2 65ឡាបងណា65ឡាមកបានប៉ុណ្ណឹងបងហូបបានមួយខែទៅ2ខែណាបងណា65ឡាបងអាចហូបបានមួយខែទៅ2ខែបានហើយបានប៉ុណ្ណឹងបានតោះអូខេឥឡូវបងមើលឈុតធំបងណាមើលឈុត180ចុះ50 130បងមើលឈុត180បងណាឈុត180ចុះ130ទេបងខាត់មុខតិចមកយ៉ាអាប៉ុណ្ណឹងមកអូខេបងមើលឈុត180តោលើកសៃម៉ូលើកអឺអូខេបងតោះនេះ180ឡាបងរេជនីកំង4ប្រអប់បងណាបងមើលបងសំណាញ់ចិត្តអូននេះ1 2 3 4រេជនីកំង4ប្រអប់4ប្រអប់ហ្នឹងបងហូបបាន2ទៅ4ខែ4ប្រអប់ហ្នឹងបងហូបបាន2ទៅ4ខែតម្លៃ180ឡាចុះ30ចុះ50ឡាជូន130ចុះ50ឡាជូនបងប្អូនណាចុះ50ឡាជូនបងប្អូន130 130ឡាតតអស់ចិត្តអ្នកលួយអ្នកលួថែប្រេងប្រឡេអស់ស្បែកអសជួយបងមួយដបទៀតអូប្រេងប្រឡេអស់ស្បែកអសសមក់ខ្លាញ់ក្បាលពោះបំបត្តិសង្វាការពីសង្វាអ្នកតងន់លៀបបានណាអ្នកតងន់ក៏អស់ស្បែកបានដែរមកឆ្លាញ់អត់មានផលប៉ះពាល់ហើយបង4ដបនេះ120តែថែមជួយបងអូហូអញ្ចឹងមកមើលឈុត130 130ឡាបងបានដល់ទៅ8មុខណាបងណា130ឡាបងបានដល់ទៅ8មុខបងសំឡាញ់រេជនីកំង4ភេងប្រឡេ4រេជនីកំង4ភេងប្រឡេ4តាម130បង8មុខបងណា8មុខនេះតម្លៃតែ130ដុល្លារទេបងអូហូធូរថ្លៃសមរម្យទៅទូយបានថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយចាថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយបងសំឡាញ់ចិត្តណាបងណារស់រាល់ទាំងអស់គ្នាបងរស់រាល់ប្រម៉ូសិនថ្ងៃចុងក្រោយថ្ងៃចុងក្រោយថ្ងៃចុងក្រោយណាបងណារស់រាល់ទាំងអស់គ្នាចាឥឡូវនេះខ្ញុំញ៉ាំរាជនីកំងជួយបងប្អូនមើលម្ដងទៀតចាតើបងតាចិត្តលឿនបងណា35បាន2មុខ65បាន4មុខ103បាន8មុខបងឆ្លាញ់ឈុតមួយណាបងឈុតមួយណាបងមានហួរសំណប់ចិត្តអូនឆាប់ចុះភ័យបងសំឡាញ់ចិត្តឆាប់ចុះភ័យមកក្រងបងណាបងណានេះរសជាតិជូរអែមចាប់បងបងហូបជារៀងរាល់យប់មុនពេលចូលគេងបានប្រកែមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាហាមទឹកក្តៅខ្លាំងហាមទឹកកកណាបងណានេះនេះអញ្ចឹងមកកៅនេះខ្ញុំដាក់មួយកញ្ចប់បងហោមមួយកញ្ចប់គឺបងឃើញផលកំមុំលឿនណា
កញ្ចប់គឺដើម្បីឲ្យឃើញលទ្ធផលកម្មុំលឿននៅពេលដែលបងហូបហើយមួយទឹកមួយទឹកទៅ10ថ្ងៃទៅ15ថ្ងៃបងនៅទទួលបានលទ្ធផលក្រមុំជាទីគាប់ចិត្តដែរតាមអ្វីដែលបងចង់បានអញ្ចឹងបងបថយនៅសល់កន្លះកញ្ចប់វិញបើថាស្បូនបងខ្សោយថាអូខេមួយខែបងឃើញផលប៉ុន្តែភាគច្រើន10ទៅ15ថ្ងៃបងនឹងបានក្រមុំម្ដងទៀតហើយលឿនទេអត់យូរទេភាគច្រើនឃើញលទ្ធផលលឿនអញ្ចឹងមួយកែនេះបងញ៉ាំមួយដាក់មួយកញ្ចប់ណាទឹកអ៊ុនអ៊ុនបន្តិចបន្តិចអត់ក្តៅខ្លាំងទេទឹកទឹកมันក្តៅខ្លាំងហើយក៏มันត្រជាក់ខ្លាំងទឹកក្តៅអ៊ុនអ៊ុនបន្តិចបន្តិចទេទទួលយកបានណាញ៉ាំល្មមញ៉ាំអញ្ចឹងមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់យប់10ថ្ងៃទៅ15ថ្ងៃបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតលឿនតាន់ចិត្តបងណាគាត់ចិត្តបងហ្មងណាអត់យូរទេអត់ឲ្យបងរងចាំយូរទេចាអូខេអញ្ចឹងបញ្ជាក់ជូនបងចង់ក្រមុំម្ដងទៀតបងរួនប្រម៉ូសិនបងណាចាវឺតវឺតបងចង់ក្រមុំម្ដងទៀតវឺតវឺតបងលឿនលឿនបងបង35បាន2មុខបងណា35បាន2មុខស្នប់ចិត្ត35បានរេជនីក្រមុំមកប្រអប់ភេបដាស្បែកសោម131 35បាន2មុខអាអដៃណែ65ណាហ្នឹងហើយ65ណាអដៃអដៃណែអដៃណែ65ហ្នឹងណាហ្នឹងហើយបងបានរិទ្ធិនេះកុំពីប្រអប់បងមកពេលបល័យ2ដល់60ហ្នឹងឯង65បាន4មុខណាណែអដៃណែបងយក8ប្រអប់ណាណាអត់4ប្រអប់ណាបងហ្នឹងហើយនិយាយថាអដៃណែពូថែមកັບសេរីបងហ្នឹងហើយសក់ណាមិនដៃទេនោះចាំបងញ៉ាំម្ដងទីម្ដងទីក្នុងឡាយតែម៉ែបងប្អូនបានឃើញថាខ្ញុំញ៉ាំរិទ្ធិនេះកុំតាខ្ញុំមិនញ៉ាំទេមែនមកគឺហីតែភ័យអីបងភ័យអីព្រួយអីណាំ4ភ័យអីព្រួយអីបង4ប្រអប់ត្រៃពេញ180ចោលបង50សាំ130ដុល្លារបងបាន4ប្រអប់បងមកពេលប្រែអប់ស្បែកស4ដប120ឲ្យបង4ទៀតហ៎130បាន8មកបងថែមច្រើនណាស់តែមានតែមួយថ្ងៃណាស់សោគេទៀតណាពីណាគេសោមានតែមួយថ្ងៃហ្នឹងឥឡូវហ្នឹងឯងអត់មានមានសាយអូខេទៀតហ្នឹងមែនហ្នឹងចាំមកគេសោគេទៀតនេះអូខេចាអញ្ចឹងបងប្អូនកុំភ្លេចណាថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយចាថ្ងៃនេះជាថ្ងៃប្រម៉ូសិនរាជនីក្រមុំចុងក្រោយឈុតកមុំម្ដងទៀតឈុតឲ្យប្រដីស្រឡាញ់ជាថ្ងៃប្រម៉ូសិនចុងក្រោយរួចរាល់អ្នកនរគ្នាលឿនលឿនលឿនវឺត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 បងណាចាអូខេតោះឥឡូវសម្រាប់អ្នកចង់បានស្បែកសចាំបានស្បែកសសម្រាប់អ្នកចង់បានស្បែកសសូមលេទាំងអស់សូមលេប៉ុន្តែសូមបញ្ជាក់ជូនពីរបៀបប្រើប្រេងបល័យប្រាប់ប្រេងបល័យណាប្រេងបល័យអស់ស្បែកអសបញ្ជាក់បងណាប្រេងបល័យនេះបងយកទៅអប់យកទៅរឹតមួយយប់ទៅភ្លឺបងអប់មកទឹកជាប់ជាប់គ្នាបងនៅទទួលបានស្បែកស្អាតភ្លឺលោងមកពីខាងដូចពីខាងក្នុងមកអីវាខាក់វាបង្កើតខូឡាជែនណាប្រេងបល័យនេះបង្កើតខូឡាជែនលើស្បែកបងប្អូនខ្ញុំសូមបញ្ជាក់ពីរបៀបប្រើសម្រាប់បងប្អូនដែលបានប្រម៉ូសិននេះប្រេងបល័យទៅប្រើខ្លះចេះប្រើណាសម្រាប់អ្នកចង់បានស្បែកស3មុខនេះគឺស្បែកបងសឯងបងប្រើបាន3មុខនេះគឺស្បែកបងសហ្មងមកសម្លាញ់បងប្អូនដែលស្រឡាញ់ស្បែកស3មុខនេះគឺឯកទេសស្បែកសបងខាត់រាជនីស្បែកសមកទឹក2ដងមកទឹកអប់2ដងមកទឹកអប់2ដងមកទឹកអប់2ដងស្បែកបងសណាលេទៅអប់បងរៀបរៀបរាល់ថ្ងៃចាបន្ទាប់មកបងអប់ភេងបល័យមកទឹក2ដងណាមកទឹកបងអប់2ដងប្រេងបល័យអប់មួយយប់ទោភ្លឺបងណាបញ្ជាក់ជូនប្រេងបល័យអប់មួយយប់ទោភ្លឺស្អែកឡើងលាងទឹកចេញលាបឡេទឹកអប់ស្អែកឡើងលាងលាងទឹកចេញលាបឡេទឹកអប់បងអប់មកទឹក2ដងក៏បាន3ដងក៏បានឲ្យតែបានអប់
លាបឡេទឹកអប់ជាប្រចាំខាត់ស្បែករាជនីស្បែកសមកទឹកពីរដងខ្ញុំតានេះស្បែកបងសអស់អស់ឡេទឹកអប់ពីរដងស្បែកបងសហើយខ្ញុំអត់មានឡេសលឿនជួយបងប្អូនទេណាអត់មានឡេសលឿនលក់ជួយបងប្អូនទេតែខ្ញុំមានតឡេចិញ្ចឹមស្បែកសម្ដងតិចម្ដងតិចម្ដងតិចរហូតដល់សខ្លាំងជួយបងប្អូនអញ្ចឹងខ្ញុំបញ្ជាក់ជូនបងលាបឡេទឹកអប់មកដល់ពីរដងបងសហើយណាអត់សលឿនទេបងឡេទឹកអប់មិនមែន3ថ្ងៃសទេហើយក៏មិនមែនលាបមកទឹកសដែរអស់មកដល់ទៅ2ដងបានសណាបងណាបងលាបអស់មកដល់2ដងបងនឹងសបងសំឡាញ់បងអប់ប្រេងប្រឡៃជារៀងរាល់មកទឹក2ដងទៅ3ដងបងខាត់រាជនីស្បាយសមកទឹកណាបងអប់បងយកទៅអប់ទៅមកទឹកបងអប់2ទៅ3ដងរាជនីស្បាយសមកទឹកបងអប់2ទៅ3ដងបងនឹងទទួលបានស្បាយសបន្តែបើសិនជាបងចង់បាត់សង្វាសូមឈុតសង្វាខ្ញុំសូមណែនាំឈុតសង្វាជួយបងប្អូនតែ65ទេបង4មុខនេះតម្លៃតែ65ទេបងសង្វាកងខ្ចីបកាយ1អញ្ចឹងអានេះគឺឈុតសង្វាឈុតស្បែកសឈុតសម្បកខ្លាញ់ក្បាលពោះប្រេងបល័យនេះបងយកទៅអប់ស្បែកស្បែកបងសហើយសម្បកខ្លាញ់ក្បាលពោះបានទៀតសម្រក់ខ្លាញ់ក្បាលពោះបានទៀតបងសម្លាញ់អញ្ចឹង4មុខនេះតម្លៃ65ណាបើបងចង់ទិញរៀលអានេះ20លេទឹកអប់មកដល់50ចុះដល់សល់30ណាលេទឹកអប់មកដល់50ចុះដល់សល់30លៀបអញ្ចឹងស្បែកម្ដងទៀតម្ដងទីរហូតដល់សល់ខ្លាំងណានេះប្រេងបល័យធានាថាមានផលប៉ះពាល់អ្នកតងន់កប្រើបានណាប្រេងបល័យនេះអ្នកតងន់កប្រើបានម្ដង30ចុះដល់សល់25រាជនីស្បែកសមកឈុត25ប៉ុន្តែបងទិញឈុតអញ្ចឹង4មុខនេះតែ65ទេបង4មុខនេះតែ65ទេខ្ញុំនិយាយចឹង2ឈុតទៅ3ឈុតគឺបងសហើយអស់2ឈុតទៅ3ឈុតគឺបងសសដែរសុខភាពមិនភ័យតែប៉ះពាល់ថ្លើមប៉ះពាល់កលៀនប៉ះពាល់ម្ដងនោមបងយុធនីជូនផលិតផលនេះបងមិនភ័យតែបងលៀបទៅប៉ះពាល់ថ្លើមប៉ះពាល់កលៀនប៉ះពាល់ម្ដងនោមប៉ះពាល់ស្បែកខ្ញុំធនីជូនអានេះសម្រាប់ពេលបងមុតដៃក៏បងអាចខាត់បានដែរមិនភ័យទេបងណាចាផលិតផលមាន GMP មានច្បាប់ពីក្រសួងសុខាភិបាលបញ្ជាក់ជូនណាគ្រប់ផលិតផលសម្រាប់ធម្មជាតិទាំង12មុខ10មុខ11 12 12មុខគឺមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់បងប្អូនអាចប្រើប្រាស់ដោយទំនុកចិត្តឥឡូវនេះខ្ញុំសូមបញ្ជាក់ណារាជនីស្បែកសបងអប់មកទឹក2ដងឧទាហរណ៍បងអប់រាជនីស្បែកសហើយអូខេបងជួយខ្លួនស្គួតបងលាបឡេបងអប់ប្រេងបល័យតោះឈូតបងអប់យ៉ាងម៉េចណាចាក់ខាងទៀតមកអាចជួយបងអប់អញ្ចឹងបងបងអប់អញ្ចឹងបងណាអូយជិះឈីយ៉ាបងអប់ប្រេងបល័យណាបងណាខ្ញុំបញ្ជាក់ជូនប្រេងបល័យបងអប់អប់មកយប់តោភ្លឺហាមនាងទឹកចាញ់បងណាបញ្ជាក់ជូនប្រេងបល័យបងអប់មួយយប់ទួលភ្លឺបងរត់អញ្ចឹងណាបញ្ជាក់ជូនបងខាត់រាជនីស្បែកសហើយបងខាត់រាជនីស្បែកសហើយបងជួយខ្លួនឲ្យស្ងួតអរ៉ៃលើប្រេងបល័យរាជនីស្បែកសអញ្ចឹងអាហ្នឹងឬប្រមុនស្បែកសមកណាអត់មានផលប៉ះពាល់មិនភ័យបងនេះបងខាត់រាជនីស្បែកសហើយរាជនីស្បែកសមកឈុត25 3ឈុត50មកបងបងអាចខាត់បាន3ទៅ6ដងណាបងអាចខាត់បាន3ទៅ6ដងមកបងហ្នឹងខាត់បាន3ទៅ6ដងណាបងណា
3ទៅ1ដងហើយតែ25រៀលឯង25ឡាទេបើបងយក3ឈុតតែ50ទេបងឲ្យចិត្តណារហូតឈុតរីជីនីស្វាយសចាយ2ប្រអប់ទេបង3ឈុតតែ50ទេបងណាអញ្ចឹងខ្ញុំបញ្ជាក់ជូនណាប្រេងបល័យបងត្រូវតែរឹតអញ្ចឹងប្រេងបល័យបងត្រូវតែរឹតបើរឹតបានទេបងពេលដែលបងរឹតគឺសាងខូឡាជែនលើស្បែកបងប្អូនបានអរមើលកំងមើលមើលតើណាអស់ហើយនេះខានឡាយយូបាត់អស់លីងហើយសំខាន់អាវ៉ាន់គឺຕົកនៅឯបាត់រហូតពួកខោយ៉ាងលេទាំងអស់មកឡូរបស់ឯងណាលេទាំងអស់មកឡូរបាត់អស់លីងណាសាហាវពួកនេះរឹតយ៉ាងមកណាប្រេងបល័យបងត្រូវតែរឹតបងសំណាញ់ប្រេងបល័យបងត្រូវតែរឹតបងពេលដែលបងរឹតគឺសាងខូឡាជែនលើស្បែកបងប្អូនចាឲ្យសាច់បងចាំមិនងាយចាស់ណាបងណាកាន់ឲ្យសាច់បងចាំមិនងាយចាស់បងសំណាញ់អាលោងស្បៃល្អណាបងភ្លឺអាលោងមកខាងក្នុងហ្មងស្អាតខ្ញុំធានាជូនខ្ញុំហ៊ានធានាជូនថាអាប្រេងបល័យនេះបងប្អូនអប់ជារៀងរាល់យប់មុនពេលចូលគេងណាមុនពេលចូលគេងបងអប់ហាក់គេងហ្មងទៅអប់ហាក់គេងណាហាមលាងទឹកចាញ់នេះរត់អញ្ចឹងបងបងរត់អញ្ចឹងបងណារឹតអញ្ចឹងគឺសាងខូឡាជែនលើស្បែកបងប្អូនអញ្ចឹងបានថាអ្នកដែលរឹតប្រេងបល័យជាប្រចាំគឺទៅមើលស្បែកគាត់អាភ្លឺម៉ត់រលោងល្អណាស់ភ្លឺម៉ត់រលោងល្អណាស់ខ្ញុំធានាជូនអ្នកខ្លះអបទៅសស្អាតហ្មងចាតែបើថាបងអបប្រេងបល័យហើយបងខាត់នេះជំនីស្បែកសបងលាបលេទៅអបខ្ញុំធានាស្បែកបងសសតាំតោះមិន3ថ្ងៃសមួយអាទឹកសមិនមែនមួយអាទឹកសណាបញ្ជាក់ជូនបងប្អូនតិចវាមែនមួយវាមិនមែនមួយអាទឹកសឬក៏3ថ្ងៃសទេតែបងប្រើជាប្រចាំថ្ងៃបងអស់មួយដប2ដបណាបងលាបលេទឹកអស់មួយដប2ដបបងរឹតប្រេងបល័យអស់2 3ដបបងខាត់ដូចនេះស្បែកសអស់3ឈុតហ្នឹងគឺស្បែកបងសហើយណាបងធ្វើអញ្ចឹងគឺស្បែកបងសខ្ញុំសូមរឹតអញ្ចឹងមកណារឹតឲ្យបងប្អូនមើលហើយក៏វាត្រូវស្បែកខ្ញុំដែរអាពេលឡាយនឹងស្រួលលាបវាអខ្ជិលអាពេលបិទឡាយជាខ្ជិលលាបអញ្ចឹងបានមកលាបក្នុងឡាយហ្នឹងរឹតអញ្ចឹងមកណារឹតអញ្ចឹងអូនឲ្យពីណាគេមកដោតថ្មទូសັບចាតិចអានេះនេះ power bank ចាយមានស្រាប់មិនបាច់ចាយចាយមកចាយមកបានដែរមិនដែរវាដែរឲ្យបាននេះនេះបងណានេះរឹតអញ្ចឹងបងការដែលបងប្អូនដាក់ប្រេបងបងអបរិជនីស្បៃសហើយលើករិជនីស្បៃសបងអបរិជនីស្បៃសហើយបងជូតខ្លួនឲ្យស្ងួតបងមកអបប្រេងបល័យបន្ថែមទៀតណារិជនីស្បៃសអប5ទៅ10នាទីទៅ15នាទីទៅ20នាទីតាមស្បែកស្ដើងស្បែកក្រាស់ណាបងជួយខ្លួនឲ្យស្ងួតបងចាក់ប្រេងបល័យហ្នឹងណាហើយបងរឹតអញ្ចឹងទៅបងរឹតអញ្ចឹងរៀងយូរដូចខ្ញុំអញ្ចឹងណាដើម្បីអ្វីដើម្បីសាងខូឡាជែននៅស្បែកបងប្អូនអញ្ចឹងស្បែកបងប្អូនចេះជ្រួញឯងតានីជូនអ្នកអាប្រេងបល័យស្បែកចេះជ្រួញឯងភ្លឺមកឲ្យលោកស្អាតណាបន្តមកធ្វើទៀតគេងគេងហានលាងទឹកចេញមកណាបញ្ជាក់ហើយបញ្ជាក់ទៀតបងសំឡាញ់បងអាប្រេងបល័យដូចខ្ញុំអញ្ចឹងឯងបងអាប់ដល់ខ្ញុំហើយគឺគេងណាបងណាគេងបងគេងហាមលៀងទឹកចាញ់ណាអូបងហើយអាប់ទៅស្បែកបងភ្លួរលោងស្អាតណាបងសំឡាញ់ណាដល់ពេលបងឃើញអញ្ចឹងចាណាស្បែកបងភ្លឺមកលោងស្អាតណាបងសំឡាញ់ណាស្បែកបងភ្លឺសមមកលោងកាត់បន្ថយជ្រួញកាត់បន្ថយស្នាមបងសំឡាញ់ណាអញ្ចឹងបងអប់អញ្ចឹងឲ្យបងគេងបញ្ជាក់ណាហាមលាងទឹកចាញ់បញ្ជាក់ឲ្យបញ្ជាក់តិចខ្ញុំខ្លាចបងប្អូនខុសខ្លាចបងប្អូនប្រើខុសណា
អមចឹងហើយគេហាននឹងទឹកចាញ់នេះអានេះគឺប្រេងបល័យណាដែលខ្ញុំអប់ជួបបងប្អូនមើលមិញប្រេងបល័យដែលខ្ញុំអប់ជួបបងប្អូនមើលចាចឹងបងប្អូនមើលហើយបងប្អូនដែលអប់ប្រេងបល័យហើយគឺបងប្អូននឹងឆ្លងស្បែកខ្លួនឯងណាបងប្អូនអប់ប្រេងបល័យហើយបងប្អូននឹងឆ្លងស្បែកខ្លួនឯងអញ្ចឹង3មុខនោះគឺឯកទេសស្បែកសណាបងណា3មុខនោះគឺឯកទេសស្បែកសទោះមិនសលឿនតែសអញ្ចឹងម្ដងទីម្ដងទីរហូតដល់សខ្លាំងបញ្ជាក់បងណាផលិតផលខ្ញុំមិនមែន3ថ្ងៃទៅមួយអាទិត្យសឯងមួយដបទៅពីរដបអនសបញ្ជាក់ជូនអញ្ចឹងអូខេអញ្ចឹងមាញ់រឹតប្រេងបល័យហើយធ្វើទៀតលាបឡេទៅអបផ្សាយឡើងណាលាបរឹតប្រេងបល័យហើយកេងទៅអត់លាងទឹកចាញ់ទេកេងទៅស្អែកឡើងស្អែកឡើងមួយទឹកចាញ់លាងខ្លួនដោះហ្វូមកាក្លាបដោះអូលីដោះដោះអីដោះទៅមួយទឹកឲ្យស្អាតលាបឡេទឹកអបតែបងណាមួយទឹកឲ្យស្អាតលាបឡេទឹកអបបងសំឡាញ់មួយទឹកឲ្យស្អាតលាបឡេទឹកអបលាបឡេទឹកអបដាក់តិចតិចទៅបងណាចាឡេទៅអស់បងប្អូនលៀបធម្មតាអត់រឹតប្រេងប្លេយប្លឺខ្ញុំចូលលឿនទេតែខ្ញុំដឹងថាខ្ញុំដាក់ប្រេងប្លេយវាយូរហ្នឹងហើយតែឡេទៅអស់គឺលៀបចូលស្បែកលឿនហ្មងលៀបចូលស្បែកលឿនក៏អូខ្លាំងដោយទឹកអស់អត់ស្អិតអបតៈបាត់សង្វាបាត់ស្នាស្បែកបងសសម្ដងទីម្ដងទីរហូតដល់សខ្លាំងសខៀវណាសខៀវខ្ញុំនិយាយដល់សខៀវប្អីភិជាអ្នកលៀបទៅសខៀវបាទនិយាយអញ្ចឹងហ៎ខ្ញុំបញ្ជាក់ជូនបងណាលេទឹកអប់លេទឹកអប់អត់សលឿនទេបងចាសអញ្ចឹងម្ដងតិចម្ដងតិចរហូតដល់សខ្លាំងសខៀវជាតែបងណាអញ្ចឹងម្ដងតិចម្ដងតិចកាន់លេទឹកអប់លេទឹកអប់អញ្ចឹងស្បាយបងប្អូនឲ្យសម្ដងតិចម្ដងតិចរហូតដល់សខ្លាំងសខៀវទោះមិនសលឿនប៉ុន្តែខ្ញុំជឿថាបងប្អូនប្រោអស់2ដងទៅ3ដងគឺបងប្អូនឆ្លងស្បែកខ្លួនឯងចាក់តិចមកបាទចឹងខ្ញុំបញ្ជាក់ជូនបងប្អូនណាលេទឹកអប់របស់សម្រាប់ធម្មជាតិគឺក្អូបខ្លាំងសទៀតទោះមិនសលឿនតែសចិញ្ចឹមម្ដងទីម្ដងទីរហូតដល់សខៀវសមករលោងស្អាតតែម្ដងណាអញ្ចឹងបញ្ជាក់ជូនបងប្អូនចង់បានឈុតសស្អាតចាសម្រាប់ធម្មជាតិមានចាសដោយទំនុកចិត្តចាសដោយសុវត្ថិភាពសំខាន់គឺសសុវត្ថិភាពបើផាសណាប់ចិត្តអព្រេងបល័យមកដប30ចុះ5ដល់25ថែមអូលីម្ដងពីមុខ25នេះលើកខ្លួនគាត់នេះព្រេងបល័យពីមុខនេះ25សណាប់ចិត្តណាចាពីមុខនេះ25ដុល្លារ25ដុល្លារអូខេអញ្ចឹងបងប្អូនចង់បានឈុតសសម្រាប់ធម្មជាតិមានលើប្រម៉ូសិន65គាត់មើលចាបងបងអូខេឈប់លើករាជនីស្បែកស350សិនតោះខ្ញុំដាក់ប្រម៉ូសិនរាជនីស្បែកសជូនបងប្អូនសិនព្រោះអីខ្ញុំបញ្ជាក់ជូនបងប្អូនប្រើអេមនីសមកប្រើរាជនីស្បែកសគឺសបងប្អូនណានេះរាជនីស្បែកសបងប្អូនប្រើអេមនីសបងប្អូនមកប្រើរាជនីស្បែកសគឺសខ្ញុំធានាជូន
មកឆត់ប្រើបាន3ទៅ6ដងតាមថតតាមស្គមអ្នកថតប្រើបាន3ដងអ្នកស្គមប្រើបាន6ដងមកឆត់25ដុល្លារ3ឆត់50អូធូរថ្លៃខ្លាំងបងណាមកឆត់25 3ឆត់50ណាបងណាមកឆត់25ដុល្លារ3ឆត់តែ50ដុល្លារបងបងប្រើអីមកងាយសបងមកប្រើរាជនីស្បែកសគឺស្បែកសបងណាប្រេងបល័យអប់ជារៀងដល់អប់អូ my god ខ្មោចអីខ្មោចឈួតអីវិទេប្រេងបល័យបងសំណាញ់អប់ស្បែកជារៀងដល់ថ្ងៃក៏ស្បែកបងសភ្លឺដែរ1ដប30បងណាមកដប30ចុះ5ដុល្លារជូន25 25ថែមសាវលីម្ដង25ដុល្លារបងបានពីមុខបងសំណាញ់ណាលេទឹកអប់តោះតែនតែនតែនមកមើលលេលីស្បែកសមិនបងតោះលេស្បែកសរបស់សមាធិធម្មជាតិគឺលេទឹកអប់ចិញ្ចឹមឲ្យស្បែកបងសម្ដងតិចម្ដងតិចបងណាកាន់ចិញ្ចឹមឲ្យស្បែកបងសម្ដងតិចម្ដងតិចមកដល់កន្លះគីឡូពេញចម្លៃ50ចុះជូនមកដល់សល់តែ30ទេមកដល់30ដុល្លារបងទទួលបានស្បែកសបងណា1ដប30ដុល្លារបងទទួលបានស្បែកសដោយលេទឹកអប់ចាលេស្បែកសណាចាអញ្ចឹងលេទាំងអស់មកដល់50កន្លះគីឡូចុះ20ដុល្លារជូនដល់30ណា30ដុល្លារបងទទួលបានស្បែកសសម្ដងតិចម្ដងតិចបញ្ជាក់ជូនណាមិនមែន3ថ្ងៃសមកទឹកសឯងលេសម្រាប់ធម្មជាតិមិនមែនលេ3ថ្ងៃសមកទឹកសទេតែសូមអស់មកដល់2ដងបន្សអញ្ចឹងបងលៀបអស់មកដល់2ដងគឺបងសឲ្យបងអមជាមួយខាត់ស្បែកបងអមជាមួយអប់អប់ប្រេងបល័យស្បែកបងសឲ្យលើកឈុតស្បែកសគាត់មើល3មុខចាប្រម៉ូសិនទាំងអស់រាជនីស្បៃសហើយនឹងពេញបល័យ3មុខនោះគឺឯកទេសស្បៃស3មុខនេះគឺឯកទេសស្បៃសមករលោកបាត់ស្នាមបាត់សង្វាសង្វានេះបងយើង4នេះតែ65ទេបងឯកទេសស្បៃសបាត់ស្នាមបាត់សង្វាសមកខ្លាំងក្បាលពោះអានេះរត់សក់ក្បាលពោះអា2នេះ3នេះប្រើស្បៃសបាត់សង្វាណាបងណាចាអញ្ចឹង4មុខនេះបើបងទិញ4មុខចូលគ្នាតែ65ទេបងណាបងណា4មុខហ្នឹងតម្លៃតែ65ដុល្លារឯងបងតម្លៃតែ65ដុល្លារបងទទួលបានស្បែកសភ្លឺមករលោងបងទទួលបានស្បែកសភ្លឺមករលោងបាត់ស្នាមបាត់សង្វាបាត់ជ្រួញហើយស្បែកបងតឹងនិយាយចាំទៅគឺសាងខូឡាជែនស្បែកបងប្អូនណាសាងខូឡាជែនលើស្បែកបងប្អូនឲ្យស្បែកបងសភ្លឺមករលោងមកសំណាញ់ស្បែកបងសភ្លឺមករលោងបាត់ស្នាមបាត់សង្វាបាត់អីខ្មៅចាអញ្ចឹងបងទិញជាឈុតធំចា4មុខតែ65បងណា4មុខតម្លៃតែ65ឯងបើរាជនីស្បែកសមួយឈុត25 3ឈុតតែ50ឯងរាជនីស្បែកសមួយឈុត25 3ឈុត50លេទាំងអស់កន្លះគីឡូ50ចុះ30លេស្បែកសកន្លះគីឡូ50បងណានេះរាជនីស្បែកស3ឈុតតែ50ឯងបងលេស្បែកសមកដល់កន្លះគីឡូ50ចុះដល់30ប្រេងបល័យមកដល់30ចុះដល់25ថែមអូលីម្ដងទៀតអញ្ចឹង2មុខ25ណាបងណាប្រេងបល័យនេះ2មុខតែ25ឯងតែបងចង់ចំណេញបងយកឈុត65បងណាបងយកឈុត65បងអត់ប្រើអត់ពីឈុតស្បែកបងសឲ្យបងបើថាស្បែកបងខ្មៅក៏ខ្លាំងអូខេ3ឈុតសឲ្យបងសតិចសខ្លាំងតាមស្បែកបងប្អូនឯងតាមការប្រើប្រើឲ្យទៀងទាត់ប្រើរាល់ថ្ងៃណាអញ្ចឹងបងយកឈុត65ក៏បានដែរស្បែកបងសភ្លឺមករលោងម្ដងតិចម្ដងតិចអត់សលឿនបញ្ជាក់ជូនណាស
្បែកបងមិនសលឿនទេសអញ្ចឹងម្ដងតិចម្ដងទៀតរហូតដល់សខ្លាំងសខៀវឆោត65 4មុខនេះបងណា4មុខនេះ65ដុល្លារបងសំណាញ់ចា4មុខនេះ65ដុល្លារដូចខ្ញុំបញ្ជាក់ជូនណារាជនីស្បែកស3ឈុតតែ50ទេបងណាឆោតចិញ្ចឹមស្បែកអសម្ដងតិចម្ដងទៀតអត់ថ្លៃបងសំរុំទៅទទួលយកបានពួកអីមានការថែមច្រើនយ៉ាអូខេអាឡើបងមើលម៉ាស់សារ៉ាជាបាជ្រួយវិញបងឯងឃើញមានម៉ាស់ហ្នឹងម៉ាស់សារ៉ាជាបាជ្រួយខ្ញុំលក់ជូនបងតា3 10រៀលទេបងមកឈុត3 10រៀលចូលបងសំឡាញ់តោះបើកលក់ឈុត3 10រៀលបើកលក់ឈុត13ដុល្លារជូនបងប្អូនសិនឲ្យសាហាវលក់តា3 10រៀលឈុតជាបាជ្រួយបងបកាយជ្រួយមែនបងមុខបងជ្រួយណាស្បែកបងជ្រួយណាស្បែកមុខបងជ្រួញស្បែកមុខបងរំរងធំធំស្បែកមុខបងខ្មោតស្បែកក្រុមព្រៃបងខ្មៅខ្លាំងស្បែកមុខបងខ្មៅកប់អត់ងាយសោះខ្ញុំលក់ឈុតជាបាជ្រួញខ្ញុំលក់ឈុតស្បែកមុខសោះខ្ញុំលក់ជូនបងតែ3 10រៀលទេបងឥឡូវបងយក2ឈុតជំនួសតែ26ទេបងណា4មុខ4ប្រអប់4មុខនេះខ្ញុំលក់តែ26រៀលទេបងសម្រាញ់ថោកសាហាវបងថោកសាហាវបងឥឡូវខ្ញុំលក់បង6មុខ39តោះលើកឈុត39លើកឈុត39ដុល្លារជួយបងប្អូនណាខ្ញុំលក់ឈុត39ដុល្លារជួយបងប្អូន6មុខ6មុខខ្ញុំលក់តែ39ទេតោះជាបងមើលណាម៉ាស់ស្រ័យ3ប្រអប់សាប៊ូអូលីវ3ដុំ6មុខនេះខ្ញុំលក់ជូនបងតែ39ដុល្លារទេបងអូធូរថ្លៃខ្លាំងថោកសាហាវបងទិញឈុត6មុខ39សួរបងសួរអូនឈុតឯគេអូនអាឈុត6មុខ39ឯគេអូនឈុតព្យាបាលជួយមកឈុតព្យាបាលជួយ6មុខ39ដុល្លារឈុតឲ្យមុខសអមកសោះឈុតបំបត្តិជ្រួញបាក់ជ្រួញឈុតបាក់ខ្មៅក្រុមផ្នែកបាក់ដាក់ខ្មៅក្រុមផ្នែកឈុតប្រមរុនរោមប្រមរុនរោមឈុតបំបត្តិស្នាមបាក់ស្នាមឈុតព្យាបាលខ្មោតព្យាបាលខ្មោតឈុតព្យាបាលជ្រួញព្យាបាលជ្រួញឈុតឲ្យមុខសោសាហាវឈុតមុខសោសាហាវ6មុខ39ដុល្លារ6មុខ39ដុល្លារលើកជូនបងមើលបងបានម៉ាស់ស្រ័យ3បងបានសាប៊ូអូលីវ3បងណាម៉ាស់ស្រ័យ3សាប៊ូអូលីវ3តែ39ដុល្លារទេណាបងណា6មុខ6មុខចាតែ39ដុល្លារតែបងចង់ចំណេញបងចង់ទិញឈុតធំក៏បានដែរឈុតធំ130 20មុខចាវ៉ាវអូហូយពិសេស20មុខ130បង20មុខ130បងបានម៉ាស់ស្រ័យ10អូលី10ចាម៉ាស់ស្រ័យ10អូលី10ខ្ញុំលក់ជូនបងតាម130ទេ20មុខណាបងណាម៉ាស់ស្រ័យ10អូលី10បងបាត់អស់130ហ្នឹងតនីជូនមុខបងបាត់ជ្រួយយ៉ាព្រោះអាហ្នឹងឈុតឯកទេសបាត់ជ្រួយបកកាយណាចាបកកាយគេបាត់តាមអាទឹកបាត់ជ្រួយហ្នឹងមែនហ្នឹងហើយខ្ញុំលក់ជូនបងម៉ាស់ស្រ័យ10អូលី10បងបាត់បាន50ថ្ងៃ50ថ្ងៃណាហើយគេបាត់តាមអាទឹកបាត់ជ្រួយហ្នឹងគេបាត់អស់តាពីប្រអប់ឯណា10ថ្ងៃហ្នឹងគឺបាត់ជ្រួញឯងហើយទៅនាំខ្ញុំប្រមូលសិត10ប្រអប់ម៉ាស់ស្រ័យ10ប្រអប់ម៉ាស់ស្រ័យ10ប្រអប់អូលី10ដុំ20មុខតែ130ទេបង20មុខខ្ញុំលក់តែ130ទេ
130បងសំឡាញ់ខ្ញុំនិយាយចឹងបងបិទបងបិទនិយាយចាំទៅបងបិទអស់50ប្រទេសហ្នឹងណា10ប្រអប់មាន50ប្រទេសបងបិទអស់50ប្រទេសហ្នឹងបងបាត់ជ្រួយហ្មងណាបងបិទអស់50ប្រទេសបងបាត់ជ្រួយឯងតែសូមសួររបៀបបិទបរិបានច្បាស់ណាបរិបានត្រឹមត្រូវសូមបងសួររបៀបបិទម៉ាសារ៉ាបានត្រឹមត្រូវសួរអ្នកលក់អ្នកលក់ចេះហើយបើអ្នកលក់មិនចេះរបៀបបិទម៉ាសារ៉ាប្រាប់វិញថាឈប់លក់អើណាអញ្ចឹងម៉ាសារ៉ា10អូលី10ខ្ញុំលក់តែ130ឯង20មុខ130បងសួរមែនអូអាឡូមែនអូនលឺថាឈុត20មុខ130ឈុតអីគេឈុតព្យាបាលជួយម៉ាក់មីងថៃលីនគេអាយណាគេបងអាលីនហើយណាគេអាយមកថៃទៅចាស់ឲ្យណាគេមកទេខ្លាចកូនណាពីណាក៏ឲ្យមកផ្ទះដែរខ្លាចកូនណា20មុខ130មកសម្លាញ់ណា20មុខ130គឺម៉ាសារ៉ៃ10អូលី10ម៉ាសារ៉ៃ10អូលី10តែ130ដុល្លារទេមកសម្លាញ់បងរួនរាន់ទាំងអស់គ្នាបងណាបងទិញប្រម៉ូសិនតើមានប្រម៉ូសិនសំខាន់តើមានស្តុកទេបងតិចទៀតតែគេបិទច្រកព្រំដែនអស់គឺអស់អាវ៉ាន់លក់អីតោះឥឡូវបងមើលឈុត125នៅនេះដាក់មានស្តុកទេខ្ញុំចង់ប្រម៉ូសិនជិត125មកហើយដែរព្រោះអីតន់យោយជពាក់សក់អលេបើយោអីខ្លាចអីខ្ញុំនិយាយមែនអ្នកណាក៏ខ្ញុំឲ្យមកផ្ទះខ្ញុំដែរលំដាប់ណាក៏ដោយម៉ែក្មេកឲ្យមកម៉ែក្មេកមកសួរម៉ែមកទៅអីខ្លាចកូនណាណាអីរក្សាជីវិតដើម្បីចិញ្ចឹមមនុស្សច្រើនណាអញ្ចឹងខ្ញុំនិយាយប្រាប់ឲ្យហើយអ្នកណាក៏ដោយក៏មកផ្ទះខ្ញុំឯងឲ្យមកហើយមកខ្លាចកូនណាខ្ញុំមនុស្សខ្ញុំខ្លាចកូនណាអីខ្លាចកូនណាបានយើងជិះផុតពីកូនណាចំណាំមើលអ្នកណារត់ខ្លាចកូនណាឆ្លងលឿនត្រូវហ៎បងអីយើងខ្លាចទេណាតោះអូខេឥឡូវមកវគ្គរាជនីកុំប្រម៉ូសិនថ្ងៃចុងក្រោយផងលេងសោច្រើនណានេះបងប្អូនជេរខ្ញុំប្រម៉ូសិនរាជនីកុំថ្ងៃចុងក្រោយផងលឿនលឿនទាំងអស់គ្នាចង់កុំម្ដងទៀតចូលមកសំណាញ់ចង់ក្រមុំម្ដងទៀតចង់ចង់ចិត្តប្ដីចង់ឲ្យប្ដីស្រឡាញ់ណាបងណាចង់កុំម្ដងទៀតចង់ចង់ចិត្តប្ដីចង់ឲ្យប្ដីស្រឡាញ់រាជនីកុំជួយបានប្រម៉ូសិនថ្ងៃចុងក្រោយណាបងណាប្រម៉ូសិនថ្ងៃចុងក្រោយឈុត35បាន2មុខ35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខណាបងណា130ដុល្លារបាន8មុខបងប្អូនរាល់ទាំងអស់គ្នាតោះនេះសូមបញ្ជាក់ពីរបៀបញ៉ាំខ្ញុំញ៉ាំរីករាយក្រុមបងប្អូនមើលសិននេះនេះរីករាយក្រុមបងណានេះឆុងមកកាចាប់បងមកកាចាប់មុនពេលចូលគេមកសម្លាញ់ចិត្តមកកាចាប់មុនពេលចូលគេដើម្បីឲ្យឃើញផលលឿនមកណាមកកាចាប់មុនពេលចូលគេឃើញផលលឿនមកសំណាញ់ឃើញកំមលឿនតាន់ចិត្តបងញ៉ាំតាមមួយអាទិត្យទៅ10ថ្ងៃទៅ15ថ្ងៃបងបានកំមម្ដងទៀតឯងបងអត់យូរទេវាលឿនតាន់ចិត្តបងប៉ុន្តែបញ្ជាក់ជូនចែកបើសិនជាស្បូនបងខ្សោយអូខេសុំមួយខែ
ណោះបើសិនជាស្បូនបងខ្សោយមួយខែទៅបងទទួលបានលទ្ធផលក្រមុំម្ដងទៀតប៉ុន្តែភាកច្រើនអាហ្នឹងខ្ញុំនិយាយភាកច្រើនណាភាកតិចណានិយាយចាំទៅសឹងថាតាំងពីខ្ញុំឲ្យគេតេសណាឲ្យគេតេសរាប់រយនាក់ណាមានតែ2នាក់ដែលមកខែឃើញផលខ្ញុំនៅណាគេម្នាក់ទៀតនេះមកខែមិនឃើញផលតែ2នាក់ឯងហ្នឹងខ្ញុំប្រាប់បងប្អូននិយាយតែស្មោះត្រង់ហ្មងណានិយាយស្មោះត្រង់ហ្មងភាកច្រើនគឺឃើញលទ្ធផលកុំម្ដងទៀតក្នុងកញ្ចប់ទី10 10ថ្ងៃភាកច្រើនក៏ហូប10ថ្ងៃក៏ឃើញកុំម្ដងទៀតដែរហើយបើថាស្បូនក៏ខ្សោយខ្លាំងឬក៏ចង់ឲ្យថាអញ្ចឹងគាត់ពិបាកទទួលយកអញ្ចឹងណាគាត់ពិបាកនិយាយចាំរាងកាយគាត់គឺយូរឃើញផលយូរទទួលយកណាមួយខែមួយខែបងទទួលបានភាកកុំម្ដងទៀតអញ្ចឹងខ្ញុំប្រាប់ត្រង់អត់មាននិយាយចាំនិយាយលឿនដើម្បីឲ្យបងប្អូនទិញអត់ទេតែគាត់ថាវាជាការពិតភាកច្រើនបងប្អូននឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតក្នុងកញ្ចប់ទី10ណាបងញ៉ាំអស់10ប្រចាំបងឃើញក្រមុំម្ដងទៀតហើយណាបងញ៉ាំអស់10ប្រចាំបងនឹងឃើញក្រមុំម្ដងទៀតហើយនេះហើយខ្ញុំញ៉ាំរេជនីក្រមុំបងប្អូនមើលណាខ្ញុំញ៉ាំរេជនីក្រមុំបងប្អូនមើលរសជាតិវាជូរអែមចត់បន្តិចតិចរសជាតិវាខ្ញុំសម្រាប់ខ្ញុំញ៉ាំប៉ុណ្្នឹងល្មមវាទទួលយកបានវាអត់ល្វីងទេបងណារសជាតិវាអត់ល្វីងអត់ហាងអត់អីទេគឺអាចបងប្អូននិយាយចាំទៅគឺចាខ្ញុំញ៉ាំរីករាយកំងបងប្អូនមើលជារៀងរាល់ថ្ងៃគ្រប់ពេលដែលខ្ញុំឡាយដើម្បីឲ្យបងប្អូនអតិជនគាត់ទុកចិត្តអតិជនគាត់នឹងមានទំនុកចិត្តនៅពេលដែលយើងលក់ផងយើងញ៉ាំផងណោះទៅអត់បងប្អូនខ្ញុំជឿបងប្អូនក៏គិតដូចខ្ញុំដែរប៉ុន្តែបងប្អូននរមានទំនុកចិត្តបើសិនជាគ្រាន់តែលក់បន្តញ៉ាំគ្រាន់តែលក់បន្តប្រាប្រាស់បើយើងគ្រាន់តែលក់អត់ប្រាប្រាស់ភៀវមើលភៀវក៏ទុកចិត្តដែរតែអត់ទេខ្ញុំញ៉ាំផងខ្ញុំលក់ផងខ្ញុំលក់ផងខ្ញុំញ៉ាំផងខ្ញុំឡាយបដាខ្ញុំលក់អីខ្ញុំឡាយបដាខ្ញុំលក់បដាថាហើយខ្ញុំឡាយបដាខ្ញុំលក់បដាខ្ញុំញ៉ាំបដាអេបដារបស់គេល្អអញ្ចឹងខ្ញុំឡាយផងខ្ញុំញ៉ាំជួបបងប្អូនមើលផងបងថែមតឹងតិចច្រើនស្ទើរតាក់ចាំតិចបងប្អូនថែមតឹងតិចឲ្យច្រើនថែមតឹងតិចឲ្យច្រើននេះអូខេញ៉ាំទៀតណាបងប្អូនណាថេខាងបងប្អូនឃើញណាអ្នកលក់គឺញ៉ាំបងប្អូនមើលហ្មងអញ្ចឹងបងប្អូនមានទំនុកចិត្តទុកចិត្តបានថារាជនីកមុំនេះវាមានផលប៉ះពាល់ចំពោះសុខភាពបងប្អូនបងប្អូនមិនបាច់បារម្ភថាញ៉ាំទៅខូចកលៀនខូចតម្រង់នោមខូចថ្លើមហីភាគច្រើនផលដែលប្រើប្រាស់វាអាចបើសិនជាផលមានផលខ្លះអាចវាអាចប៉ះពាល់ហើយកលៃដែលយីប៉ះពណ៌មុនគេគឺតម្រង់នោមកលៀនឲ្យថ្លើមអញ្ចឹងណាប៉ុន្តែអានេះគឺខ្ញុំញ៉ាំបងប្អូនមើលបងប្អូនអាចទុកចិត្តបានខ្ញុំស្រឡាញ់សុខភាពខ្ញុំថែរក្សាសុខភាពខ្ញុំណាស់ផលដែលមានផលប៉ះពណ៌ខ្ញុំអត់ញ៉ាំទេណា
បើខ្ញុំដឹងថាប្រផុសនឹងញ៉ាំទៅយូរទៅអាចខូចកលៀនខូចម្ដងនោមខូចខ្លាំងគឺខ្ញុំអត់ញ៉ាំទេខ្ញុំប៉ះពាល់ទេណាអញ្ចឹងបងប្អូនអាចមានទំនុកចិត្តបានអាចទុកចិត្តបានថារាជិនីក្រមុំញ៉ាំហើយមានផលប៉ះពាល់ទេមានតែជំនួយសុខភាពជួយខ្លាំងមែនតើគឺជួយស្បូនឲ្យឆ្អឹងជួយឲ្យស្បូនរឹងមាំកធាក់ស្បូនយើងចាប់ដើមកធាក់ចាប់ដើមកធាក់ចាប់ដើមរឹងមាំឡើងវិញអញ្ចឹងបានខ្ញុំនិយាយថាបើសិនជាបងប្អូនស្ត្រីដែលឆ្លងទន្លេហើយអត់បំបៅដោះកូនបងប្អូនហូបរាជិនីក្រមុំល្អណាស់ស្បូនកធាក់ហើយបញ្ចេញអាឈាមអាក្រក់អស់តែបើបងបំបៅដាក់កូនណូតឲ្យហាមអត់ហាមឲ្យញ៉ាំវិកធៈរឹបទាំងម៉ែទាំងកូនមកបាននេះអញ្ចឹងរាជិនីកំងការបងប្អូនញ៉ាំជាប្រចាំល្អបំផុតគឺវាជួយឆ្អឹងការពៀមហារីមត់ស្បូនស្បូនរឹងមាំបានល្អឲ្យតឹងណែនកំងម្ដងទៀតអញ្ចឹងបានការពៀស្ពតឆ្អឹងបំបាត់ឈឺឆ្អឹងឈឺឆ្អែកឈឺសន្លាក់ឈឺជង្គង់ឈឺចង្កេះបានណាដើមទ្រូងយើងតឹងណែនវាអត់សូវយឺធ្លាក់អ្នកបំបៅដាក់កូនយឺធ្លាក់ហូបនៅនឹងល្អណាស់មួយទៀតគឺវាជួយបំបាត់បញ្ហាធ្លាក់សរមាស់ធំខ្លួនរ៉ាំរ៉ៃជួយស្បូនបងដំណើរការល្អរដូវមកទៀងទាត់បាត់បំបាត់បញ្ហាចុកពោះពេលមករដូវជួយស្បែកបងភ្លឺរលោងភ្លឺថ្លាមកពីខាងក្នុងជួយបំបាត់បញ្ហា stress ជួយកាត់បន្ថយជំងឺឈាមបាននេះគឺលទ្ធផលគុណភាពដ៏ល្អជាលទ្ធផលដ៏ល្អរបស់រាជិនីក្រមុំឃូស៊ីនេរីណាបងណានេះជាប្រសិទ្ធភាពដ៏ល្អមួយដែលរាជិនីក្រមុំផ្ដល់ឲ្យបងប្អូនអតិជនសម្រាប់អ្នកដែលញ៉ាំជារៀងរាល់ថ្ងៃអញ្ចឹងបងគ្រប់ពេលដែលខ្ញុំឡាយខ្ញុំញ៉ាំរាជិនីក្រមុំបងប្អូនមើលរាល់ថ្ងៃណាគ្រប់ពេលដែលខ្ញុំថតវីដេអូក៏ខ្ញុំញ៉ាំរាជិនីក្រមុំបងប្អូនមើលខ្ញុំញ៉ាំរាជិនីក្រមុំជារៀងរាល់ថ្ងៃដើម្បីបងប្អូនមានទំនុកចិត្តថារាជិនីក្រមុំគឺល្អខ្លាំងចំពោះសុខភាពស្ត្រីញ៉ាំបានទាំងអ្នកនៅលីវញ៉ាំបានទាំងអ្នកមានប្តីញ៉ាំបានទាំងចាស់ជរាដែលអស់រដូវម៉ាក់ខ្ញុំក៏ខ្ញុំឲ្យគាត់ពិសារាជិនីក្រមុំដែរព្រោះអីម៉ាក់ខ្ញុំក៏អស់រដូវហើយម៉ាក់ខ្ញុំក៏អស់រដូវហើយអញ្ចឹងគាត់អាចជួបបញ្ហាស្ពតឆ្អឹងឈឺចង្កេះឈឺជង្គង់បានអញ្ចឹងខ្ញុំត្រូវឲ្យម៉ាក់ខ្ញុំពិសារាជិនីក្រមុំសម្រាប់អ្នកនៅលីវញ៉ាំរាជិនីក្រមុំក៏ទទួលបានផលល្អដូចគ្នាសម្រាប់អ្នកដែលមានកូនហើយកូនមួយកូនពីរកូនបីឆ្លងទៅលេហើយកូនមួយកូនពីរកូនបីញ៉ាំរាជិនីក្រមុំល្អណាស់ឲ្យយើងវល់ទៅរកភេទក្រមុំសារថ្មីអញ្ចឹងខ្ញុំនិយាយចង់ក្រមុំម្ដងទៀតចង់ក្រមុំម្ដងទៀតញ៉ាំរាជិនីក្រមុំបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតក្នុងកញ្ចប់ទី7ទី10និងទី15ណាអញ្ចឹងបងញ៉ាំបាន7ថ្ងៃ10ថ្ងៃទៅ15ថ្ងៃបងញ៉ាំបាន7ថ្ងៃទៅ10ថ្ងៃទៅ15ថ្ងៃបងទទួលបានលទ្ធផលក្រមុំម្ដងទៀតណាអូខេតោះអញ្ចឹងខ្ញុំញ៉ាំរាជិនីក្រមុំជូនបងមើលម្ដងទៀតហើយខ្ញុំនឹងបង្ហាញប្រម៉ូសិនជូនបងប្អូនថ្ងៃនេះជាថ្ងៃចុងក្រោយប្រម៉ូសិនរាជិនីក្រមុំណាថ្ងៃនេះជាថ្ងៃចុងក្រោយប្រម៉ូសិនរាជិនីក្រមុំថ្ងៃចុងក្រោយប្រម៉ូសិនរាជិនីក្រមុំលឿនលឿនអ្នកអស់នេះបងណាតោះអូខេញោមប្រម៉ូសិនមកអត់ទៅណាយូមែនកុំសប្រាយខួបខ្ញុំនឹងអូអញហ្នឹងចុះប្រាប់មកយករាជិនីក្រមុំសាងសប្រាំណាបានពីមកមកសម្ញណានេះរាជិនីក្រមុំបងតេញពេលនេះឥឡូវនេះម៉ោងនេះ35ណាបងប្អូនឲ្យបងបានពីមុខរាជិនីក្រមុំបងតេញពេលនេះឥឡូវនេះម៉ោងនេះបងប្អូនឲ្យបងបានដល់ពីមុខបងចំណាយតែ35ឡាយថ្ងៃនេះជាថ្ងៃប្រម៉ូសិនចុងក្រោយបងសំឡាញ់ណាបងណាថ្ងៃនេះជាថ្ងៃប្រម៉ូសិនរាជិនីក្រមុំចុងក្រោយ35ឡាយបងប្អូនបានឲ្យបងបានពីមុខណាបងណានេះ35ឡាយបងបានរាជិនីក្រមុំ1បងបានភេងបល័យ1ព្រៃបល័យ
ែងបងយកទៅអប់ច្បាស់ឲ្យស្បែកបងភ្លឺសមរលូរីជនីកំមុំបងញ៉ាំឲ្យកំមុំម្ដងទៀតណោះចាអញ្ចឹងបងពេញពេលនេះឥឡូវនេះម៉ោងនេះ35ឡាបងអូនឲ្យបងបាន2មុខចាបងតែ35ឡាបាន2មុខឥឡូវបងមើលប្រម៉ូសិនឈុតកដាឈុតកដាបងមើលប្រម៉ូសិនឈុតកដាបងសំឡាញ់កាន់ទៅប្លែក65ឡាបងអូនឲ្យបងបាន2មុខ4មុខអូហូច្រឡំប៉េអញ្ចឹងមិន35ឡាបាន2មុខបងហូបបានកន្លះខែទៅមួយខែឥឡូវបងមើលប្រម៉ូសិនឈុតកដា4មុខបងបានរាជនីកំមុំ2បងបានប្រេងប្លែក2រាជនីកំមុំ2ប្រេងប្លែក2បងណាចាអញ្ចឹងបងអាចហូបបានមួយខែទៅ2ខែ2មុខនេះបងអាចហូបបានមួយខែទៅ2ខែបងណាហូបបានមួយខែទៅ2ខែចាអូខេអញ្ចឹង4មុខនេះតម្លៃតែ65ទេបងចា65ថោកថោកតម្លៃពេញនេះ2នេះ90អានេះ60ប៉ុន្តែឥឡូវនេះបងយក4មុខនេះគឺខ្ញុំលក់ជូនបងតែ65ទេណាអានោះប្រម៉ូសិនថ្ងៃចុងក្រោយឥឡូវបងមើលប្រម៉ូសិនឈុតធំយកមកបងមើលប្រម៉ូសិនឈុតធំបងសំឡាញ់ចិត្តអូនអីសាក់មួយអូឆ្លើយមិលេតោះបងមើលប្រម៉ូសិនឈុតធំបងសំឡាញ់បងនេះបងណារាជនីកំមុំ4ប្រអប់ប្រេងប្រឡៃ4ដបរាជនីកំមុំ4ប្រអប់ប្រេងប្រឡៃ4ដបទាំងអស់វា8មុខ8មុខនេះបងលក់ជូនបងតែ130ទេបង8មុខនេះបងលក់ជូនបងតែ130ដុល្លារទេបងណានេះអូហូ130ដុល្លារបងសំឡាញ់ណាបងណា130ដុល្លារតែបងប្អូនបានដល់ទៅ8មុខច្រើនណាបងណាច្រើនខ្លាំងអូហូបង8មុខ130 8មុខ130 130ឡាបងបានដល់ទៅ8មុខរួចរាល់បងចាសួរសួរបងណាប្រម៉ូសិនថ្ងៃចុងក្រោយបងចាប្រម៉ូសិនថ្ងៃចុងក្រោយបងណាឥឡូវមានប្រម៉ូសិនហ្នឹងហើយតើការនេះលេខតម្លៃហ៎តើការនេះលេខតម្លៃអត់ទៀតញ៉ាំរាជនីកំងបើហើយតើបងតោះអញ្ចឹង35បាន2មុខគេទៅនិយាយគេឃើញខ្ញុំតាមអញតែក៏បើឃើញនៅពីមុខហ្នឹងនេះបងតាំងគេទៅយកទៅចាមកដឹងរបស់ស៊ីណាស់បងអើយនេះខ្ញុំញ៉ាំវិជ្ជានីកំមុំបើហៅបងណាតើបងតើចឹងប្រាក់បងណា35បាន2មុខ65បាន4មុខ130បងបាន8មុខចឹងប្រម៉ូសិនឈុត2ប្រម៉ូសិនឈុត4ប្រម៉ូសិនឈុត8បងយកវិញណាក៏បានដែរបងចង់ជប់នេះបងណាពេញបាត់ឡៃលេងមានប្រម៉ូសិនហ្នឹងហើយចឹងបងចាំបានចាំរੂរន់គឺឆាតជោគភ័យបងណាទាំងវិជ្ជានីកំមុំទាំងសារាយគូស៊ីតើចាញ់ទឹកឲ្យកំណាកំមុំតាមុំម៉ៅអូខេអញ្ចឹងមិញខ្ញុំញ៉ាំរាជនីកំមុំជួយបងប្អូនមើលចាតោះអញ្ចឹងរួចរាល់បងប្អូនណាបញ្ជាក់ជួយបងស្អីថ្មីរាជនីកំមុំញ៉ាំទៅជួយកំមុំឲ្យកំមុំតានីក៏សុបងអានឹងកំមុំមិនកំមុំអូនចាបងក្រមុំបងបើមិនកំមុំអត់យកលុយបងណាតោះ2មុខ45ចុះជួយបង10ឡាសល់35ខែពេលប្រែបង1 30បាន2មុខ30សុំទោស35បាន2មុខ35មកបាន2មុខបញ្ជាក់ជួយបងប្អូនណាបងតែងជប់នេះហើយនៅពេលប្រាប់បិទ লাই ភ្លាមអត់មានប្រម៉ូសិនហ្នឹងទេបងសំឡាញ់ណាអញ្ចឹងប្រម៉ូសិនមានក្នុង লাই នេះបងណាឥឡូវហ្នឹងព្រោះចាប់ប្រម៉ូសិនហ្នឹងហើយ35បាន2មុខ65បាន4មុខ130បាន8មុខអញ្ចឹងមកយកប្រម៉ូសិនឈុតណាក៏បានដែរបងណាសេចក្ដីបងប្អូននេះបញ្ជាក់ជូនបងប្អូនតិចសម្រាប់រាជនីកំមុំគូស៊ីនារីម៉ែញ៉ាំទៅជួយកំមុំនឹងមកមុខគេសម្រាប់ម៉ាក់អ៊ំក៏មានវ័យចំណាស់ឈឺឆ្អឹងឈឺឆ្អែឈឺសន្លាក់ណាអូយបកាយលេខ1
ណា sport ឆ្អឹងណា sport ឆ្អឹងមានប្រកាយជួយបំបត្តិបញ្ញាធាក់សរោគស្ត្រីរាំងដល់ធំផ្លឹងប្រកាយខ្លាំងណាណាការពីកុំឲ្យកាត់ជំងឺហាទីមកស្បោះទៅថ្ងៃអនាគតទៀតអូហូកប់សេរីមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់ថ្ងៃឆុងជាមួយទឹកអ៊ុនអ៊ុនតិចតិចហាមទឹកក្តៅខ្លាំងហាមទឹកកកដល់បងណារបៀបញ៉ាំរីជីកុំមបងសំណាងចាបងសំឡាញ់ទីគេតាកតងទៅបងណាបញ្ជាក់ជូនបងណានេះរីជីនីកុំមបងណាថ្ងៃនេះជាថ្ងៃប្រូម៉ូសិនចុងក្រោយអាសាឆាតទៅពេលសំណាក់ចិត្តថ្ងៃនេះជាថ្ងៃប្រូម៉ូសិនរាជនីកម្មុំចុងក្រោយបងប្អូនណាប្រូម៉ូសិនរាជនីកម្មុំចុងក្រោយចា35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខមួយកញ្ចប់ជារៀងរាល់ថ្ងៃមុនពេលចូលគេងណាបងណាមួយកញ្ចប់ជារៀងរាល់ថ្ងៃមុនពេលចូលគេងដើម្បីឲ្យបានឃើញផលលឿននៅពេលដែលបងញ៉ាំហើយបងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយអូខេបងអាចបន្តញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានហើយណាអញ្ចឹង35ដុល្លារបងហូបបានមួយខែនេះមួយប្រាំនេះបងអាចហូបបានកន្លះខែទៅមួយខែសម្រាប់បងយកទៅញ៉ាំដបងគឺបងញ៉ាំបានតែកន្លះខែឯងនៅពេលដែលបងញ៉ាំហើយប្រអប់ទី1បងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតអស់មួយប្រអប់នេះបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតអញ្ចឹងបងទិញប្រអប់ទី2 35ដុល្លារបងញ៉ាំបានមួយខែអត់ថ្លៃទេបង35ដុល្លារបងញ៉ាំបានមួយខែអញ្ចឹងមួយខែបងចំណាយតែ35ដុល្លារទេបងណាអញ្ចឹងរបៀបឆុងបងឆុងជាមួយទឹកអ៊ុនអ៊ុនហាមទឹកក្តៅខ្លាំងហាមទឹកកកណាបងណាហាមទឹកក្តៅខ្លាំងហាមទឹកកកបងសម្លាញ់រាជនីក្រមុំមកណាតិចបងទៅឆុងជាមួយទឹកក្តៅខ្លាំងតិចបងទៅឆុងជាមួយទឹកកកអត់បានទេបងសម្លាញ់បញ្ជាក់ជូនមកណាបានសោះហ្មងចាវាឃើញផលហើយបងប្អូនចាបាត់បងគុណភាពអស់លីងបងហើយអញ្ចឹងកុំភ្លេចបងសម្លាញ់ណាឆុងជាមួយទឹកអ៊ុនអ៊ុនតិចតិចបានហើយហាមទឹកក្តៅហាមទឹកក្តៅខ្លាំងហាមទឹកកកចាអូខេអញ្ចឹងបងរួចណាថ្ងៃនេះជាថ្ងៃប្រូម៉ូសិនរាជនីកម្មុំចុងក្រោយចុងក្រោយតោះឥឡូវអាយសេមូលលើកជួបងប្អូនមើលម្ដងទៀតណាប្រូម៉ូសិនចុងក្រោយហើយខ្ញុំក៏សូមជម្រាបលាឈឺកហើយចាសួស្ដីបងប្អូនចាចាំតិចបងប្អូនចាំតិចអើយសុំកុំកុំហ่าអ្នកអីដែរមើលទៅពីអាយឡោមើលណាមើលពីអាយឡោមើលតើបងប្អូនសួស្តីបងប្អូនហូបបានអូយត្រាក់លេងតាស្នាប់ចិត្តអញ្ចឹងបញ្ជាក់បងណាប្រូម៉ូសិននៅក្នុងការឡាយចាប់ឡាយមានប្រូម៉ូសិនទេបងប្រូម៉ូសិនចាប់ជុំនេះណាស្រ័យសម្រាប់គូស៊ីចាប់អូឆាប់មកបានស្ដាប់ហើយស្អីអាឈុននេះចាប់មកច្រើនមិននិយាយស្អីតាអូហេបានស្ដាប់ទេតាស្នាប់ចិត្តបញ្ជាក់បងណាទាំងស្រ័យគូស៊ីទាំងរាជនីកម្មប្រូម៉ូសិនគឺចាប់យប់នេះទាំងអស់ដូចគ្នាបងណាលែងមានប្រូម៉ូសិនការចុះការថែមចុះហើយចឹងរួចរាន់ទៅហើយបងណារួចរាន់ទៅហើយអញវិតានីណាដាក់យើតា35បងបាន2មុខបញ្ជាក់បងណាតម្លៃពេញ2ហ្នឹងគឺ45 2ប្រអប់45បញ្ចុះឲ្យបង10ដុល្លារសល់35 35ណាថែមពេលបលែបងម្ដងពេលនេះ130ណា130ឲ្យបង1អញ្ចឹង35បងបាន2មុខ2ប្រអប់90ចុយម៉ែងឯងអូអឺអាអញអើយwe are ទោះសាំងស្គាល់តែពីបានថ្មីហើយតា290បងណា2ប្រអប់90 2ប្រអប់90ចូលបង25ដុល្លារសល់65 65ដុល្លារបងបានពេញបល័យ2ដបបានដូចជាបង2ប្រអប់65បងបាន4មុខ65បងបាន4មុខបងសម្លាញ់បានរាជនីកម្មុំ2ប្រអប់ពេញបល័យ2ដប65បាន2មុខបានហើយសំទុបបាន4មុខបើបងយកឈុតធំឈុតធំ180
ឈុតធំ4មុខសំតោរិទ្ធិរីកំមុំ4ប្រអប់គឺ180ចុះឲ្យបង50ដុល្លារសម130ឯងបង130ដុល្លារគ្រប់គ្រាន់ឯងបងថែមពេលប្រឡេបង4ដប120ទៀត130ដុល្លារបងបាន8មុខបងសំឡាញ់ធូរថ្លៃមកធូរថ្លៃបងណាចាំតិចប្រមូលសិនស្រ័យស៊ីឲ្យបងសំឡាញ់ដោះសាច់ពងកស្រ័យស៊ីឲ្យជួយបានបងបកកែលេខ1បងណាស្អាតណាស់បងអរគុណច្រើនអូនអរគុណច្រើនណាប់ច្រើនទឹកធម្មតាបានបងកុំឲ្យតែទឹកត្រជាក់ណាឬក៏កុំឲ្យតែទឹកកកខ្លាំងបងសំឡាញ់ទឹកធម្មតាបានបងណាទឹកសុទ្ធធម្មតាហ្នឹងហាមតែត្រជាក់ខ្លាំងនិងក្តៅខ្លាំងទេទឹកអ៊ុនអ៊ុនធម្មតាយើងណាតាយើងបញ្ជាក់បងណារាជនីកំមមួយប្រអប់45ចុះបង10ដុល្លារសល់35ថែមប្រេងបល័យ1 35បងឯងបានពីមុខពីប្រអប់90ចុះឲ្យបង25ដុល្លារសល់65ពីប្រអប់65បងឯងបានប្រេងបល័យ2ដប60ចឹង65បងឯងបាន4មុខ8មុខ180 8មុខ180 8មុខអសំតោះ4ប្រអប់មីងយកតាំងពីប្រអប់ណាតា4ប្រអប់4ប្រអប់180ចុះបង50ដុល្លារសល់130 130ដុល្លារបងបានពេលប្រឡេ4ដបបើទៅ120 130ដុល្លារបងបាន8មុខបងសម្លាញ់អូហូយទូថ្លៃអីទូថ្លៃយ៉ាងនេះតែសម្រាប់គុណភាពគឺល្អខ្លាំងណាបងប្រាតើខកអំណងបងបងសួរអូនអានធានាតែកុំមកចាស់បងធានាដឹងតែកុំមកមិនបងណាអូខេយកនេះជាមក2ឈុតឆាចុះផៃបើមាសស្រ័យស៊ី2កំប៉ុងចាស់ឆាចុះផៃស្នប់ចិត្តសុស្ដីស្នប់ចិត្តចាស់សុស្ដីតោះបញ្ជាក់បងណា35បាន2មុខ65បាន4មុខ130បាន8មុខបងយកឈុតមួយណាក៏បានដែរបងចំណាញ់ទាំងអស់ណាតោះខ្ញុំសូមប្រមូលសិនស្រ័យស៊ីបងប្អូនបន្តិចសម្រាប់បងប្អូនណាខ្លះតែកំពុងមានជំងឺឬដងបាក់ចូលមកបងឬដងបាក់អូហូយអូហូយទៀតហើយណាគូសីមានប្រម៉ូសិនស្នាប់ចិត្តមានប្រម៉ូសិនបងណាមានប្រម៉ូសិនតែប្រម៉ូសិនក៏ចាប់យប់នេះដូចគ្នាដែរបងប្រម៉ូសិនគឺយើងចាប់យប់យប់នេះដូចគ្នាដែរបងណាប្រម៉ូសិនចាប់យប់នេះដូចគ្នាតោះសម្រាប់ប្រម៉ូសិនសរៃគូសីសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺក្នុងខ្លួនជាច្រើនមកចូលមកស្នាប់ចិត្តសុខកុំអស់សង្ឃឹមបងណាសរៃគូសីជួយដោះស្រាយបានពូកែលេខ1ណាឬដងបាទដុំគីសឈឺសន្លាក់ហើមបាច់ហើមជើងណាឈឺក្បាលជង្គង់អស់ខ្យាយតែយើងអីផងអេមើលឈួតអញ្ចឹងម៉េចវាតាសម្រាប់បងប្អូនមានបញ្ហាជំងឺឬដងបាក់ដុំគីសឈឺសន្លាក់អាប់ណាហានជឿជិះក្បាលឆ្កក់អស់ខ្លាំងជង្គង់អស់ហូតបកកែលេខ1ស្ដាប់ចិត្តណាបញ្ហាដោះសាច់កំពង់កណាដោះសាច់ច្រមុះឬដងបាក់ដុំគីសគ្រប់ប្រភេទបកកែលេខ1បងសម្លាញ់ពូកែលេខ1ក្នុងការជួយបងណាដោះស្រាយឯកទេសបងឬដងបាក់ឈឺសន្លាក់ហើមដៃហើមជើងជិះក្បាលឆ្កក់អស់ខ្លាំងជង្គង់បកកែកប់សេរីបងណាបញ្ហាសម្បាំងភ្នែកញោមភ្នែកកន្ទុយតាមភ្នែកទាស់រីងរៃដល់មកមិនជើងធាក់សរាំងរដូវពូកែលេខ1បញ្ហាឈឺចុកពោះពេលមករដូវបងណាអួតពូកែលេខ1ស្នាប់ចិត្តយកឈុតធំអូខេបងឆាតចុះភ័យបងសម្លាញ់លឿនមកប្រមូលសំចាប់ជប់នេះបងណាតោះសម្រាប់អ្នកឬដងឬដងបាចូលមកបងឬដងបាដុំគីឈឺសន្លាក់ហើមហើមជើងជិះក្បាលឆ្កង់អស់ខ្លាំងជង្គង់បញ្ហាសម្បាំងភ្នែកញោមភ្នែកកន្ទុយថ្លែងភ្នែកបញ្ហាដោះសាច់កំពុងក៏ដោះសាច់ច្រមុះលក្ខីច្រមុះបងណាបញ្ញាទាស់រីងរៃរដូវមកមិនទៀងរាំងរដូវធាក់សតដុំគីតែស្បូតគីនឹងសន្តានគីគ្រប់កន្លែងពូកែលេខ1បងដោះស្រាយបានដោយស្រ័យសម្បត្តិគូស៊ីកាន់តែញ៉ាំសាច់យើងកាន់តែស្អាតក្មេងជាងវត្តងារចាស់ឯងបងសម្លាញ់តោះមើលប្រម៉ូសិនយកចំក្រែបងណាតោះពីកំប៉ុង86ក៏មិនចៅក្តាត់អូយធុញហងទូសាក់នឹងណាម្លែម្លែតោះមើលដាក់ចិត្តតោះហើយនឹងយើងអីខ្ញុំតោះវាកង់ផ្លាជាមួយត្មោរ៉ាមិចត្មោឆ្លោតដែរមើលអីខ្ញុំមានបញ្ជុសកម្មស្រូបទូសាប់ហ្នឹងហ៎តា
ពីកំប៉ុង86ដុល្លារបញ្ចុះឲ្យបង10ដុល្លារសល់76 76ដុល្លារថែមម៉ាស់បិទមុខព្យាបាលបញ្ហាមុខជួនព្យាបាលបញ្ហាមុខខ្មោចបន្តស្បែកមុខបន្តសាច់មុខបងណា140ឲ្យបងមួយទៅលើអូយចាំទឹកដៃនឹងណាទៅអ្នកលោកផ្លាប់តាពីកំប៉ុង86ចុះបង10ដុល្លារសល់76ថែមម៉ាស់ស្រែបងអបអបនេះឈុតពីកំប៉ុងបងណាឈុតពីកំប៉ុងពីកំប៉ុង86ចុះបង10ដុល្លារសល់76ថែមម៉ាស់ស្រែបងអបអបណាបញ្ជាក់ជូនបងប្អូនប្រម៉ូសិននេះជាប្រម៉ូសិនដែលយកចុងក្រោយបងណាចាបញ្ជាក់ជូនបងប្អូនទៅហើយចាំទិញហើយស្នាប់ចិត្តអូនណាតើមានការចុះការថែមវិញចាយសរសើរ5ឆាតចុះពេកយកឈុត65ឆាតចុះពេកណាប់ចិត្តតា2កំប៉ុង76បងទិញឥឡូវបងចំណាញ់មកកំប៉ុងបងចំណាញ់បាន30គ្រាប់2កំប៉ុងបងចំណាញ់បាន60គ្រាប់ហូបក៏ហូបបានប៉ុន្មានកាលាខែទៀតបងសម្លាញ់យើងដឹងឯងខ្ញុំនឹងតិចនិចឡាយឃើញទេយើងដាក់អាឡាវ៉ាន់ក្រុមនេះទៀតកង់ឯងជិះផ្លាក់មកពីលើវិញហោះធម្មតា2កំប៉ុង86ចុយបង10ដុល្លារសល់76ថែមម៉ាស់ស្រែបងមកផ្អប់បងទិញឥឡូវបងចំណាញ់មកកំប៉ុងចំណាញ់បាន30គ្រាប់2កំប៉ុងបងចំណាញ់60គ្រាប់បងសម្លាញ់ណា76ដុល្លារបងទទួលបានស្រ័យកំសមុទ្រស្រ័យគូស៊ី2កំប៉ុងនៅម៉ាស់មកប្រអប់បងអត់ថ្លៃបងសម្លាញ់ណាឬដងបាត់ដងគិះជាសាឡាហាមណៃហាមជឿខ្លាញ់រូបបែដងខ្សែបែដងពូកែលេខ1បងដងសាច់កំពង់កណាបងណាដងសាច់ច្រមុះពូកែលេខ1បងសម្លាញ់ណាបញ្ញាសបាងភ្នែកមានយងភ្នែកពូកែលេខ1បញ្ញាបើបាយតិចខ្វះជាតិស្ករខ្វះវីតាមីនក្នុងខ្លួនពូកែលេខ1កាន់តែញ៉ាំសាច់យើងកាន់តែស្អាតខ្មែងជាងវែកងាយចាស់ឯបងណា76ដុល្លារបងទទួលបានស្រ័យគូស៊ី2កំប៉ុងម៉ាស់ស្រ័យបងមកប្រអប់ណាជុត2កំប៉ុងតែបងណាហើយបងទីឡើយបងចំណាញ់ខ្លាំងណាព្រោះបងមកកំប៉ុងចំណាញ់បាន30គ្រាប់2កំប៉ុងបងចំណាញ់បាន60គ្រាប់ណាចំណាញ់លើចំណាញ់ឯបងណាចំណាញ់ញាក់សាច់យកជុតធំឆាតចុះពេកស្នាប់ចិត្តចាំតិចតាអញ្ចឹងមកមើលប្រម៉ូសិនជុត4វិញណាអេណាតើសឹងឲ្យគូស៊ីនេះតាប្រម៉ូសិន4កំប៉ុង4កំប៉ុង172ដុល្លារអើយអញឡៃនេះបានចំណេញ4កំប៉ុង172ស្នាប់ចិត្ត4កំប៉ុង172ដុល្លារអូយបងប្អូនកុំតម្លាក់លេខអីបងអើយតោះបងប្អូនអ្នកស្អីគេខោទៅបងណាបងណាស្អីឆាន់ផងទៅបាត់បងរងចាំអូនតិចបងណាតើកង់ខ្ញុំវាលេខទៅជាមុខមនុស្សណាបងទៅជាមុខសัตว์វិញតា4កំប៉ុង172ចុះឲ្យបង20ដុល្លារសល់152 152ដុល្លារបងបានស្រ័យស៊ី4កំប៉ុងហូបបាន5ខែទៅ8ខែបងណា4កំប៉ុង172ចុះបង20ដុល្លារសល់152ថែមសាប៊ូអូលឿស្ដាច់សាប៊ូកំពូសាប៊ូបងដុំមុខវិញទៀតណាគឺឆ្ងាយដៃនឹងនេះតា4កំប៉ុង172ចុះបង20ដុល្លារសល់152បងណា152បងបានសាប៊ូអូលីវដុសមុខរមូវមេអាប់បងសាប៊ូនេះរមូវមេអាប់បានយ៉ាងល្អម្បាក់មុនខ្ទុះមុនកប់មុនរោមមុនកាំងមុនក្បាលខ្មៅមុខខ្លាញ់បន្តស្បែកមុខបងណាដុសខ្លួនបាត់បញ្ញាក្លិនខ្លួនខិនឃ្លៀស្រែងកងអាទួរមាស់បងសម្លាញ់2ដុស20ដុល្លារបង2រាជនីខាត់ស្បែករាជនីស្បែកសបងណាបើមិនសគឺយកលុយបងសម្លាញ់ណាបើមិនសមិនយកលុយទេកាត់ខាត់ទៅកាន់ថតបញ្ញាស្នាមសង្វាទេបងណា125ឯងបងមកឈុតផេងបលែអត់ស្បែកសលៀបក្បាលពោះសក់ដាញ់ក្បាលពោះ130បងមួយពីលើ152បងបានការថែមត្រឡប់ទៅវិញដល់14មុខបងសម្លាញ់ហូបបាន5ខែចាំ8ខែមានការថែមជាផ្សេងទៀតបងអត់ថ្លៃបងសម្លាញ់ណាប្រម៉ូសិនយប់នេះប្រម៉ូសិនចុងក្រោយឯងប្រម៉ូសិនយប់នេះជាប្រម៉ូសិនចុះថ្លៃប្រម៉ូសិនថែមទៅចុងក្រោយបងណាចប់ប្រយុទ្ធនេះតែមានប្រម៉ូសិនការថែមការចុះចឹងឯងបងណាសំបត្តិប្រម៉ូសិនត្រឹមយប់នេះហើយបងចាំមករន់ឆាតចុះពេលឥឡូវស្នាប់ចិត្តវឺតវឺតបងណាតែឲ្យតន់បងសម្លាញ់តែឲ្យតន់ស្នាប់ចិត្តអូន
ម៉ែខ្ញុំលើឈាមនិងរាកស្ងួតញ៉ាំបានអត់ចាំបានស្នប់ចិត្តលើឈាមលើជាខ្លាញ់លើចិត្តស៊ីតបកាយលេខ1នឹងការជួយស្នប់ចិត្តណាឯកទេសអនស្រ័យជួយបានស្នប់ចិត្តបងប្អូនក៏មិនសួរខ្ញុំប៉ះចាំជំងឺនឹងដែលស្រ័យស៊ីមជួយបានប្រហែលថាជួយបានទេបងណាអឺយកស្រ័យពីកំប៉ុងថែអឺយកតែស្រ័យពីយកតែស្រ័យមកកំប៉ុងថែមកបានទេបងពីកំប៉ុងអមេរិកថែបងណាមកកំប៉ុងថែខាត់អូនងាប់ឯងបងសំឡាញ់អើយណាផងថ្ងៃលូមានច្រើនច្រើនទេបងសំឡាញ់បងមើលការថែមកបងសំឡាញ់ឥឡូវត្រូវមានបញ្ហាហ្នឹងឲ្យវ៉ាន់ទៅឡើងថ្លៃយើបងប្អូនឥឡូវមានជើងគោណាចូលមកនោះវាបាក់ដឹងជូនឡើងថ្លៃបងប្អូនគេបាត់ព្រមទៅគេដឹងជូនឡើងថ្លៃចឹងនេះដឹងមកទេនេះតោះចង់ហាក់ចំណេញច្រើនបងឲ្យមកកំប៉ុងមានការថែមកចឹងតោះពីឡើងទៅណប់ចិត្តអើយហើយយាទៅទៅមកកំប៉ុងក៏ក្រុមអត់ចង់លក់ដែរណាអូយបងប្អូនមិនអីគេគេគេបងប្អូនម៉ែតោះមកកំប៉ុងក៏មានប្រសិនការថែបងយាទៅតោះពីកំប៉ុងណាហើយយាទៅមកកំប៉ុងក៏ក្រុមអត់ចង់លក់ដែរព្រោះហេតុអីមកកំប៉ុងអើយម៉ាបើខ្លាញ់ផងពេលបងសោះណាស់កង់ខ្ញុំចុះកង់មកចឹងមិនហ្នឹងឈរវិញឈរវិញឈរវិញបងមើលខ្ញុំមិនណាអឺតែឯងទៅតែឈរសៀវអីអំជិះនេះឯងឈរសៀវទៅចាចាំឡើងចឹងបងប្អូនហ្នឹងហើយបងប្អូនមិនដែរតែទីសម្រាប់ទីសម្រាប់មិនស្អាតទេឆ្ងាយទៅតែឈរទៅអូយវ៉ាក់ឈោះយក4កំប៉ុងអូខេបងអូបងចាំបងសុំមើលខមមិននេះបងប្អូន Facebook លើធ្វើស៊ីបងប្អូនអើយនិយាយមែនវ៉ាក់មើលវាកាំងខមមិនគេឲ្យលោវ៉ាក់មើលខ្លាំងហ្នឹងនេះសុំ like ពីចង្ងាយទៀតសិនបងប្អូនតោះ like ពីចង្ងាយទៀតសិនយកឈុតធំមកឈុតឆាតទៅពេលស្នប់ចិត្តអាបាញ់ម៉ាក់អាបាញ់ម៉ាក់ខោថាអូខេម៉ានក្របមកកំប៉ុងមាន150ក្របបងសម្លាញ់អូខេតោះអញ្ចឹងប្រម៉ូសិនឈុត2ប្រម៉ូសិនឈុត4មកយកវិញអ្នកក៏បានដែរបងអញ្ចឹងថាពេលកាឡាយវីដេអូបងខមមិនសួរខ្ញុំអូនជំងឺនឹងស្រ័យស៊ីជួយបានទេបកាទេចាបងពូកែបាញ់ខ្ញុំអាចហ៊ានបាញ់ខ្ញុំហ៊ានថាវាអាចជួយបានដោយបញ្ញាលើឈាមសួរខ្ញុំអូនលើឈាមជួយបានអត់ចាបងពូកែនេះមួយហ៎មិនអញហ៊ាននិយាយថាបកាយមួយមិនអញនិយាយច្បាស់ម៉េចចាបងលក់ដល់ថ្ងៃ4ឆ្នាំឯងបងណាជំងឺលើឈាមជាបានច្រើនអ្នកឯងម៉ាក់ខ្ញុំផ្ទាល់ក៏បានជាជំងឺលើឈាមដែរណាហ៎បញ្ហាឈឺសន្លាក់ឈឺកាពះមានគេជាចាបងជាច្រើនអ្នកហើយឯងឬដងបាក់ដងគីអូហូយរត់តែពូកែបងសម្លាញ់ណាអ្នកលោកមានគេនិយាយច្បាស់មែនចាបងខ្ញុំនិយាយដែរតែមុននឹងអញ្ចឹងខ្ញុំលក់ហងៃ4ឆ្នាំជាងបងក្រុមមុនដំណើរការ4ឆ្នាំមកអតិជនភៀវមិចអ្នកជំងឺមិចខ្ញុំបានជួបដែរណាក៏ខ្ញុំបានជួបដែរអញ្ចឹងបញ្ញាទីរបស់ណាមានគេជាមែនមកខ្លាចនឹងនិយាយថាជាបងហកមកក៏មិនសួរខ្ញុំប៉ះចំជំងឺណាមួយតែខ្ញុំអត់ធ្លាប់ជួបថាខ្ញុំអត់ដឹងឯងបងអើយណាអញ្ចឹងមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងអត់ប្រលើអត់បញ្ចេញអត់បញ្ចូលបងឯងបងណានិយាយឲ្យໄວដាក់ចាកប៉ិតបងណាអត់មែនថាជាជាជាអត់ទេ35អានពីមុខបើមាសបានព្រេងបលបានរិទ្ធិនីកំមុំមកប្រអប់ព្រេងបលម្ដងនឹងឈុតរិទ្ធិនីកំមុំអូនសម្លាញ់35អានពីមុខនឹងណាប់ចិត្តណា35អានពីមុខនឹងតាប្រម៉ូសិនរិទ្ធិនីកំមុំប្រម៉ូសិនស្រ័យស៊ីចាប់ជប់នេះណាប់ចិត្តតិចអត់តងបងណាតិចតងអត់ដឹងទេបច្ចាក់បងណាប្រម៉ូសិនចាប់ជប់នឹងឯងណាប់ចិត្តណាអត់មានអត់មានក្រៅពីក៏មានទេយកស្រ័យពីកំប៉ុងអូខេបងសម្លាញ់ឃើញទេបងខ្ញុំធុញអាខមមិនទៅបុកមើលអត់យល់យកស្រ័យពីកំប៉ុងខានស្រួលលឿប្រេងមួយមកអត់អូយសក់ឌីទៅចាត់បានអូនឆាចុះពេកជំងឺសេមន់ដុំសាច់លើប្រដាប់ភេទជាបានជាអានេះគេមានចុកជីអាហ្នឹងហ៎ណាម៉ែណាម៉ែជំងឺខ្ញុំជួបដូចស្បមានអ្នកគេជីដែរខ្ញុំអត់ដឹងច្បាស់ខ្ញុំមកសួរសិនចាបងសម្លាញ់យកនេះជីកំប៉ុងឆាចុះពេកបងអូនត្រាក់លែងខ្ញុំខាច់ដំបានតែណាចោលតែទៅទៀតអញអើយតាបងប្អូនស្រ័យសមត្ថគូស៊ីបងណាបញ្ជាក់ជូនបងប្អូនសាជាថ្មី
អើយអញធន់មួយម៉ៅទូរស័ព្ទនឹងណាស់បងប្អូនអើយវាអញ្ចឹងហ៎វាអញ្ចឹងបងប្អូនវាអញ្ចឹងហ៎វាកង់ទៅលើកង់អីអញ្ចឹងហ៎បងជួយយកនេះក្រុមនៅដល់ហាចាឆាចុះពេកណាត់ចិត្តជួយធំឆាឈុតធំអូខេឈុតធំចាំពីស្នាប់ចិត្ត130បាន8មុខបង130មកបងមកនេះជិះក្រុម4ប្រអប់ព្រេងប្រឡេ4ដកនេះបង130មកបានចេះបងបាន8មុខស្នាប់ចិត្តអូន130មកបាន8មុខអើមាសអញអូយញ៉ាំម្ដាយឡាយអត់យកតូននេះសិនឆ្ងាយពីដៃនេះអឺថតហើយណានេះស្នាប់ចិត្ត130បងមកនេះជិះក្រុម4ប្រអប់ព្រេងប្រឡេនេះ4ដក120គ្មានចំណេញម៉ានទេបងអានេះប្រេងប្រឡៃសុតបញ្ជាក់ជួងណាប្រេងប្រឡៃមិនអត់លីពណ៌ហើយបញ្ជាក់ឲ្យណាប្រេងប្រឡៃធំចិត្តសុតបងណាមានលីពណ៌ហើយនិយាយសបាត់មកភ្លើងក៏សបាត់ជាមួយទីក្រលហាមជីវិតហ่ะប្រេងប្រឡៃបងខ្ញុំប្រេងប្រឡៃសុតបងណាមានលីពណ៌ហើយដាក់ក្លិននេះយាយហើយបងប្រេងប្រឡៃសុតមួយ30បងថ្លៃហ่ะតែយកថែមឲ្យបងគិតមើលអត់ច្រើនច្រើនទេបងសំឡាញ់អើយចឹងទិញហើយបងស្វាយឥឡូវថាមានជំងឺកូរ៉ូណាកូរ៉ូណាបេបុកមកថាចង់បានដល់ឡើងថ្លៃទៀតបងកាលនឹងជួនឡើងថ្លៃសាហាវ1.5បងគិតមើលជុំចិត្តដាច់អីណាវិកង់ពលឺទៀតហ្នឹងឯងខ្នាញ់អាទូសັບនឹងដល់ហើយយកដូចជាកំអូខេបងឆាតចប់អូចាំឆាតទេបងខ្ញុំចង់បងតែលេងហើយតែចោតេទៅអញ្ចឹងណាបងប្អូនមើលលេងច្បាស់បងណាលេងក្រុមមួយមានតាមប្រើខ្សែឯងបងណាបងមើលលេងក្រុមមួយច្បាស់យាយខ្ញុំទឹកនោមផ្អែមលើឈាមនឹងឈឺស្លាក់ហូបអាឡោអូបងបកាយលេខ1បងទឹកនោមផ្អែមលើឈាមស្លាក់បកាយលេខ1ហើយមិនក៏ហ៊ាននិយាយចាក់លាក់ម៉ែនិយាយច្បាស់និយាយមកម៉ែអើខ្លាចនឹងនិយាយបងបាទជំងឺទឹកនោមផ្អែមអ្នកទៅជាងអាលុយប្រាប់ដៃក៏ខ្ញុំមានជំងឺតែជាណាបញ្ញាលើឈាមស៊ីសាឡាហ្នឹងក៏មានតែជាបងសម្លាញ់ណាមិនចាំខ្លាញ់នឹងនិយាយទេបងណាបាក់ជំងឺគេជំងឺគេមិញដុសសាច់នឹងអីគេជំងឺនេះគាត់សួរមិញនេះអីគេដុសអឺសេមន់បើជាមិញនេះគាត់និយាយមិញហ្នឹងភ្លេចហ្នឹងគេនិយាយមិញជំងឺគេសេមន់លើប្រទេសប្រភេទអីមិញនេះអត់ស្គាល់ជួបឯហ្នឹងគេឡៃនឹងមានគេឡៃនឹងមានបើបាក់គីលើឡៃនឹងមានតែបញ្ញាអត់មានឯគេនិយាយខ្ញុំប្រាប់តាមហ្នឹងជំងឺណាស្គាល់ជួបប្រាប់ថាអូយបងអានឹងជួយបានតែពេលជំងឺណាស្គាល់ជួបមិនដឹងទេអញ្ចឹងមកប្រះថាថាងអាចជ្រញាខ្លាំងម៉ែអាស្អីក៏ជាជាតាមទឹកម៉ែណាចាបងមានបណ្ដាញនិយាយប៉ណ្ណឹងអត់ប្រលើប្រចាំទៅចូលបងប្អូននេះណាបងឲ្យប្រសិនខ្ញុំចង់ប្រខូចហ្នឹងហើយប្រសិនខ្ញុំហ្នឹងហើយប្រសិនខ្ញុំខូចទេបងប្រសិនពួកខ្ញុំខូចអាក្រក់ពេលណាអើយជំងឺហ្នឹងអូជីអូស្អីក៏ជាតែអត់អញ្ចឹងឯងបងនិយាយប្រាប់បងប្អូនការពិតអកុហកទេបងប្អូនអត់ចង់បានលុយទៅពីទេនិយាយម៉ែនអត់យកលុយគេឲ្យមកបបប្រះគេអត់សោះដែលលក់ទេនិយាយម៉ែនអាបកលុយតែរស់ដែលលក់ទេយល់មិនដែរយល់នេះគេបោកលុយខ្ញុំខ្ញុំដេញលុយតែខ្ញុំទៅបោកលុយគេខ្ញុំដេញលុយឲ្យបងថាចេះខ្ញុំចេះលុយគេខ្ញុំសល់លុយគេគេចេះលុយខ្ញុំគេសងខ្ញុំពីណាមកចាំមកដល់វិញណែខ្ញុំចេះលុយគេខ្ញុំសងគេតែគេជិះពាក់លុយខ្ញុំគេដាក់សងខ្ញុំសងអត់ស្មាតពីគ្នាគេបាយណែឬបាយឆ្នាំយកបងបងសុំប្រកាសចិត្តអើប្រកាសគេខ្ចីលុយយកមកយកស្រ័យពីកប៉ុងអូខេបងឃើញមកស្រ័យបងមើលលេខច្បាស់បងណាលេខការ៉េរបស់ក្រុមហ្នឹងបងណាមើលលេខទាំងពឹកខ្សែរបស់ក្រុមហ្នឹងចូលចោលទីលេខការ៉េដាក់ទៀតខ្ញុំប្រាក់ខ្ញុំទៀតបងមើលលេខទាំងពឹកខ្សែរបស់ក្រុមហ្នឹងហើយបងណាមើលលេខហើយបងសម្លាញ់គេគាត់ត្រាក់លេខហ្នឹងបងមើលលេខច្បាស់បងណាចាក់ចោលទេរបស់អូដឹងឯណាពីមុនបងសុំសងលុយចោលសុំលុយគេមេបងប្អូនយ៉ាត់នេះបងណាយ៉ាត់ចេញយ៉ាត់នេះយ៉ាត់ច្រឡំតែចោលអាចាំចោលយ៉ាត់ចោលតែតើបងមើលលេខតែច្បាស់ណាលេខរបស់ក្រុមមុនមានប៉ាខ្សែខាងក្រុមភីខាងក្រុមហ្នឹងណាលេខកូរ៉េកូរ៉េចោលទៅលេខកូរ៉េទៅម៉ែបងមើលលេខក្រុមមុនច្បាស់បងចាបងមើលលេខក្រុមមុនច្បាស់បងណាលេខទាំងប៉ាខ្សែហ្នឹងបងខ្សែមួយបួងកំប៉ុងថែមកັບសេរីបងយកពីប្រអប់ថែមម៉ាសារ៉ាអូខេឆាជួយភ័យបងសម្លាញ់តោះបួងកំប៉ុងមកណាប្រម៉ូសិនអើយបងហើយគេមិនចង់ប្រម៉ូសិនជុំ4គេឲ្យតែតិចនេះដើម្បីកុំឲ្យមានស្តុកគ្រប់គ្រាន់នេះមិនសួរឈុតធំឈុតធំអញ្ចឹងឡែមឡែបងថានឹងមានស្តុកអត់ផង
ឹងឯងស្រ័យសមុទ្រមិនខ្ញុំហើយមានរីករាយកំបុកលើគេហ៎ហើយមានរីករាយកំបុកលើគេហ៎ចេះចេះបើហ៎ហ៎ហើយហើយមានរីករាយមុនណែអត់ស្គាល់ហើយហើយអាចឲ្យមាននេះយកបងសាហាសិនជួយលោកគាត់សិនថាខ្ញុំមកចូលស្នុកណាជួយលោកគាត់ទៅចេះនេះមែនហ៎ចេះនេះគេណាស់តែយកមិនចាញ់បានពីគាត់ច្រើនបានទេគឺបានច្រើនទេសពអត់ស្ដាប់បងប្អូនហើយចាំងណាស់ចាយនឹងអូនវិញចាំងហ៎ឃើញហ៎បងប្អូនខ្ញុំគាត់គូតខ្ញុំអង្គុយស្គៀមនឹងជប់ធ្វើចរណាតោះខ្ញុំឡាយចេះខ្ញុំចេះសម្រាប់ពាក់ខ្ញុំពេលទៅមើលចាំតិចចូលមកយើងមកផ្ទះខ្ញុំមិនធ្វើអញ្ចឹងសរងមួយហ្នឹងមកចង្កេះហើយស្អាតធម្មជាតិធម្មជាតិតែស្រងងក់នឹងចង់មកវាថាគាត់លេខស្រងដាស់ពេញផ្ទះទៀតហេចង់ពងស្រងដាស់ពេញផ្ទះណាខ្ញុំចង់តែពងស្រងដាស់ពេញផ្ទះហោតោះអូខេតោះ4កំប៉ុង172ស្នាប់ចិត្ត4កំប៉ុង172ចោលបង20ដុល្លារសម152 152បងបានអឺបងចំណាញ់បងទិញ102បងចំណាញ់បងទិញ4កំប៉ុងស្មើបងបាន5កំប៉ុងមិនបានចេះអញ្ចឹងព្រោះចេះក្នុង1កំប៉ុងតារាបង30គ្រាប់2កំប៉ុងបងចំណាញ់60គ្រាប់3កំប៉ុងបងចំណាញ់90គ្រាប់4កំប៉ុងបងចំណាញ់បាន120គ្រាប់អញ្ចឹងបងទិញស្រៅស៊ី4កំប៉ុងឥឡូវហ្នឹងស្មើនឹងបងបានកំប៉ុងទូចមុន1កំប៉ុងទៀតក៏ទៅ150គ្រាប់1កំប៉ុងហ្នឹងអញ្ចឹងបងគិតមើលទៅបងយក30គុណ4 120ឃើញហើយខ្ញុំកែគិតលេខឃើញហើយបងហ្នឹងហើយអញ្ចឹងបងទិញ4ស្មើបងបានដូចបងបាន5អញ្ចឹងបងណាតោះ152បងហូបបាន5ខែទៅ8ខែថ្លៃស្នប់ចិត្ត152ហូបបាន5ខែទៅ8ខែថែមសាប៊ូអូលីវដុំមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោអូហូយហើយវិកង់ដុំមុខអឺបងសែតវិខ្លាំងបងសែតសាហាវនេះរាជនីកំម145ចុះជិតមកដល់ថា35បង35បាន2មុខបងសំឡាញ់35ដល់បាន2មុខបងសំឡាញ់តោះ4កំប៉ុង172ចុះបងផៃឡា352ថែមសវលាវដុំមុខបាត់បញ្ញាមុនខ្ទង់មុនកប់មុនរោដកខ្លួនបាត់ខ្ញុំបងខ្ញុំដកខ្ញុំដោកន្លែងឡាយសិនខ្ញុំដោមកដាក់នេះវិញម្ដងមើលបងសំតិចណាជីស្រ័យបងណាជីស្រ័យខ្ញុំដោទីតាំងខ្ញុំបងណាជីស្រ័យចាំតិចបងណាជីស្រ័យបងប្អូនជីស្រ័យបងណាវាមិនវិញនៅតែដដែលឃើញទេនៅតែដដែលហ្នឹងបងប្អូនដឹងវិធីធ្វើកំបីចាំងកំបីកង់អត់បងប្អូនបងដឹងទេមើលដឹងជួយខមមិនប្រាប់តិចមើលខ្ញុំយកបាំងតិចមើលមិនអានវាទៅជាអញ្ចឹងបងប្អូននេះនេះវាកង់អញ្ចឹងយើងឡាយមីកាបងប្អូនវាឈួតវាអញ្ចឹងគិតមិនទៅហ៎មកឡប់អញ្ចឹងនេះអត់យល់គេឡាយអីខ្ញុំឡាយកង់តោះមើលឈុតធំម្ដងណាអូខេតោះភ្ញៀវចេតោះអូខេប្រមូលសិនឈុតធំបើប្រឡងស្ទឹងចេអូនតោះ4កំប៉ុងណា172ស្នាប់ចិត្ត4កំប៉ុង172ចុះបង20ដុល្លារ352 152បងបានសាប៊ូអូលីវដុសមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដុសខ្លួនបាត់បញ្ញាក្លិនខ្លួនក្លិនក្លៀកស្រែងបងទូរមាស់2ដុំទាំង20រៀលបង2ភេងប្រឡងអបស្បាយសលីវទៅសង្វាបាត់សង្វា130ឲ្យបង1ពេលលើរាជនីស្បាយសខាត់ធៀមសធៀមបានមិនសគឺយកលុយបង125បងមកឈុតណាអញ្ចឹង152បងបានការថែមដល់ទៅ4មុខបងណា152បងបានការថែមដល់ទៅ4មុខស្នប់ចិត្តណាអញ្ចឹងមកយកប្រម៉ូសិនឈុតមីណាក៏បានដែរបងបញ្ជាក់ឡើងវិញឃើញទេអោតងាកបន្តិចបងប្អូនតងាកចាញ់បន្តិចហ្នឹងគឺវាកង់មកត្មងណា
កាច់យកតបល់យកតោះ4កំប៉ុងហ្នឹង172ចុះបងអភ័យឡាសម152 152បងបានកាខានកុំចោលបដិកុំចោលយ៉ាស់អញនេះ152បងបានកាខានមកប្រួនមុខមិញសំណប់ចិត្តចិត្តណាញ់ខ្លាំងណាគេសោចហ្នឹងហាម្លែម្លែបងអូអញចង់ស្ពះទូសាប់ហ្នឹងអាហើយកុំកង់មើលហើយណិតអញឯងឡើយអញឡើយមានគេសុខមួយថ្ងៃមើលកុំកង់មើលកង់រហូតហ្មងហ្នឹងវ៉ៃតាស្នាប់ចិត្តតែងឈុតធំអឺតាក់បាតែងឈុតធំនឹងម្ដងឲ្យចាចាស្នាប់ចិត្តតោះអូខេអូខេអូខេសារមកបាត់អីគេខ្លះតោះអូខេតោះសូមចាក់វាថាប្រយោជន៍សារថ្មីបងណាសម្រាប់ពុកម៉ែបងប្អូនណែមានបញ្ហាជំងឺនៅក្នុងខ្លួនច្រើនមកបងណាជំងឺនៅក្នុងខ្លួនឈប់ដេកអត់សង្ឃឹមឈប់ប្រាជ្ញចិត្តទៅបងអើយចូលមកនេះមកបងសម្លាញ់ណាឯកទេសឬដងបាតែបងបកាលេខ1ឬដងបាតុំគីឈឺសាឡាហាំណៃហាំជើងឈឺក្បាលជង្គង់អស់ខ្លាញ់ជង្គង់បញ្ហាសម្បងភ្នែកមញោភ្នែកក៏ទៅថាពេកបកាលេខ1បងណាបញ្ញាទាស់រឿងរៃរដូវមកមកទៀងធាក់សររាំងរដូវឈឺចុកចាប់ឈឺចុកពោះពេលមករដូវបងសម្លាញ់ពូកែលេខ1បងសម្លាញ់ណាគីដៃស្បូនគីសដន់ពូកែលេខ1បងណាបញ្ញាឈឺក្បាលជាប្រចាំឈឺក្បាលប្រកាំងបកែលេខ1បងសម្លាញ់ខ្លាញ់រុំបេះដូងខ្សោយបេះដូងបងណាបេះដូងរិចពូកែលេខ1លឹះឈាមលឹះជាខ្លាញ់លឹះជាតាស៊ីតពូកែលេខ1ណាបញ្ហាឈឺក្រពះឈឺពវៀលេខក្រពះលេខពវៀលបកែលេខ1បញ្ហាគ្រោះម្រងនោមនោមញឹកនោមទាស់ពូកែលេខ1ហាមដៃហាមជើងឈឺសាឡាហាមដៃហាមជើងឈឺសាឡាពូកែលេខ1ណាអូមិននិយាយច្បាស់មែនមីអូនមីនាងមិនបានស្អីកាជាកាជាចង់អស់ចាមែនចាបងពាកដៃសឹកជំងឺខ្ញុំលើរាប់និយាយទាំងអស់មិញហ្នឹងណាសុទ្ធតែមានអតិជនរបស់ខ្ញុំគេហូបទៅជាបានទាំងអស់ហើយបងណាគេហូបទៅឃើញផោះជាគ្រប់គ្នាឲ្យបានខ្ញុំហ៊ាននិយាយថាអាហ្នឹងវាជាជំងឺទាំងអស់ហ្នឹងមែនហើយបញ្ហាជំងឺស្អីគេស្អីថាអីស្អីស្អីស្អីមិញហ្នឹងសួរខ្ញុំហ្នឹងអត់ធ្លាប់ជួបថាខ្ញុំអត់ដឹងទេបងឯងឲ្យលុយខ្ញុំ2លានដុល្លារខ្ញុំនៅនិយាយថាខ្ញុំអត់ដឹងទេបងណាជំងឺប៉ណ្ណាជួយប៉ណ្ណាស្រ័យស៊ីខ្ញុំជួយជំងឺប៉ណ្ណាខ្លះជំងឺអីជាខ្លះខ្ញុំដេកព្រាវតាមប៉ណ្ណឹងណាអត់ប្រលឺអត់បញ្ចេញអត់បញ្ចូលបងប្អូនទេណាព្រោះខ្ញុំបោកលុយគេស៊ីលុយគេអត់ឆ្ងាញ់ទេណាអត់ចេះស៊ីបោកគេទេម៉ៃយកហើយក្រុមមន្តសុខធម្មជាតិណាមានប្រថាខ្ញុំមានរឿងរាប់តែប៉ណ្ណឹងឯងណាចាំអូមកចាំភ័យទេថាខ្ញុំប្រលឺព្យាបាលឲ្យអ្នកក៏មិនតន់ជឿជាក់ធ្វើមិនបានជឿជាក់ទៅណោះអូខេបងតាមមើលការ live របស់ខ្ញុំសបានណាមើលការ live បងសអូនបានរាល់ការ live វីដេអូខ្ញុំបងសអូន live តោះមានតែជឿប្រហែលអ្នកក៏ប្រាប់ថាហូបទៅបានជាជំងឺនេះជាជំងឺនោះបងអញមើលការ live បានណាបងណាអាចតាមដានអូនសិនបងសម្លាញ់លក់មិនបងអូខេតាស្នាប់ចិត្តតោះស្អាតណាអូនអរគុណគូស៊ីពីកំប៉ុងមកអូខេអូនឆាតចុះពីពេលមានតោះប្រម៉ូសិនពិសេសបងណាបើកប្រម៉ូសិនពិសេសជូនបងប្អូនតោះពីងហេហេអើយតន្តិចទាំងដងតាវានេះត្មងដងស្អីវារៃអញអើយមើលកាន់ដាក់ជិះមើលមិញដាក់ជិះវាអត់កង់ហ្នឹងមិញហ៎តែមិញហ៎ទៅអញ្ចឹងមកហ៎តា2កំប៉ុង86សំណប់ចិត្ត2កំប៉ុង86ដុល្លារស្រ័យសម្បត្តិស៊ី2កំប៉ុង86កុំចោលហ្នឹងគេចង់គេចោលសោះវាថៃវាហ្នឹងហ៎វាមិនវាអាវាតែកង់បងប្អូន2កំប៉ុង86 2កំប៉ុង86បញ្ចុះឲ្យបង10ដុល្លារសល់76 76ដុល្លារបងហូបបាន2ខែកន្លះទៅ3ខែកន្លះបងទិញឥឡូវបងចំណាញ់ភូមិកំប៉ុងតារាបង30គ្រាប់2កំប៉ុងបងចំណាញ់60គ្រាប់2កំប៉ុង86ចុះបង10ដុល្លារសល់76
76ล้านថែមម៉ាស់ស្រ័យបិទមុខជាបាបញ្ញាមុខជ្រុលមកប្រអប់40បងមួយពីលើ76ឡាបងបានការថែមតើវិញដល់តែ3មុខនេះស្នោអាបានបាន3មុខ76បាន3មុខស្នោចិត្តអូនណាចិត្តស្ទងមានចៃមកកប៉ុងហូបមកកប៉ុងអត់ប្រមាណកប៉ុងជាតែកំណត់ទៅពើមាសដុំគីសបប្រមាណកប៉ុងជាចាំតិចខ្ញុំប្រាប់ពីបញ្ហាហ្នឹងបងណាតពីកប៉ុង86ចូលបង10ឡាសល់76ថែមម៉ាស់ស្រ័យបងប្រអប់នឹងឈុតពីកប៉ុងចាំខ្ញុំបោះស្រ័យរឿងក៏សួរប្រមាណកប៉ុងជាសិនខ្ញុំដាក់ប្រម៉ូសិន4ឲ្យណាតសម្រាប់ស្រ័យស៊ីប្រមាណកប៉ុងជាបងតាមអានមើលការ live វីដេអូរបស់ខ្ញុំមើលបងប្អូនណាតែមានភ្ញៀវគាត់តែមើលបងចូលមក comment អោះបងស្រ័យគឺស្អីប្រកែណាខ្ញុំហូបអស់ពីកប៉ុងខ្ញុំបានជាជំងឺដុំគីហើយស្រ័យស៊ីបងប្រកែណាហូបអស់4កប៉ុងជារឺដងបាទហើយស្រ័យស៊ីមកប្រកែណាហូបអស់6កប៉ុងខ្ញុំបានជាបញ្ហាជំងឺទឹកនោមផ្អែមហើយស្រ័យស៊ីបងប្រកែណាហូបអស់8កប៉ុងខ្ញុំបានជាជំងឺទឹកនោមប្រៃហើយអញ្ចឹងណាហ្នឹងហើយហូបអស់10កប៉ុងបានជាជំងឺពកកហើយឃើញទេបងការជាអ្នកខ្លះ2កប៉ុង4កប៉ុង6កប៉ុងទៅ8កប៉ុងអ្នកខ្លះ10កប៉ុង2 10កប៉ុងអត់ទៀងទេអ្នកខ្លះមកកប៉ុងឃើញផលក៏មានដែរបងណាអ្នកខ្លះកលាក់កប៉ុងឃើញផលក៏មានដែរអញ្ចឹងបងសួរប្រមាណកប៉ុងជាថ្ងៃមកដឹងទេបងព្រោះស្រ័យគឺឃូស៊ីជាការជួយតាមកោសិកាពីខាងក្នុងមកវិញបើសិនជាកោសិកាបងរងមកអានឹងឃើញផលលឿនតែកោសិកាបងចុកខ្សែនឹងគ្រាន់ឃើញផលបន្តិចណាហ្នឹងហើយបើកោសិកាបងរងមកហូបតធ្វើតូចស្រួលខ្លួនណាណាហូបទៅជាលឿនហើយអត់សូវអត់ធ្វើតុកទេតែកោសិកាបងខ្សែហូបទៅធ្វើតុកណាហើយឃើញគ្រាន់ឃើញផលណាប្រាប់បងតាមធងណាឃើញទេហ្នឹងហើយហកហកបងទេប្រាប់បងតាមធងបើខ្ញុំចង់ទៅដាច់ខ្លាំងខ្ញុំប្រាប់បងអួយបងពីកំប៉ុងបួកំប៉ុងជីដាច់ជីកទីញព្រៀតនេះតែអត់និយាយចឹងទេមានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងអ្នកខ្លះ2ខ្លះ4ខ្លះ6ខ្លះ8កំប៉ុង10កំប៉ុង2 10កំប៉ុង20កំប៉ុងក៏មានដែរបងណាមិនតាមកោសិការបស់យើងទេណាតែនិយាយទូទៅភីច្រើនហ្នឹង6 4កំប៉ុងហ្នឹងភីច្រើនអ្នកខ្លះកោសិការគាត់រឹងមាំឃើញផលយ៉ាងតិចណាក៏30ទៅ40%ដែរអញ្ចឹងណាអ្នកខ្លះ4កំប៉ុងនោះជាក៏មានដែរបងអារឿងហ្នឹងវាអញ្ចឹងណាហើយអ្នកខ្លះកោសការខ្សោយវិញ4កំប៉ុងដល់គ្នាផលទៅ6 8អញ្ចឹងទៅអ្នកខ្លះ10កំប៉ុង2 10កំប៉ុង6 10កំប៉ុងគ្នាផលក៏មានដែរណានឹងគេតាមថោវងអត់កោអត់លើអត់ចាំចូលមូនទេមានប៉ុណ្ណានិយាយប៉ុណ្ណឹងអញ្ចឹងណាតប5មកអូនរួមទៅពេលបងតេងតេងមានវិធីប្រាប់ប្រាស់ជូនបងបងណាផេចកទូតមុន4ខែហូបបានស្នាប់ចិត្តណា4ខែបើហូបបាន3ខែហូបបានមានផលប៉ះពាល់កណ្ណាពេលខ្លះក៏ស្កោស្កាក់ខ្សែហូបទៅក៏ធ្វើទុកហើយម្ដងពេលក៏កំពុងចាញ់កូនផងហ៎អញ្ចឹងលោកប្រហាអញ្ចឹងណាគេតែលេខដឹងអត់គេតែលេខមកកណ្ដោហើយ4 7 6អីមកកណ្ដោណាតោះសាយនខេក្នុងដាក់ទូតកោអងសាយនខេក្នុងដាក់ទូតកោអងចាក់ទូតកោអត់ពេញទេបងលេងមក surprise មិញហ៎បងប្អូនឆាជុភេបងសម្លាញ់ឆាជុភេបងណាឆាជុភេស្នាប់ចិត្តខ្ញុំនិយាយខ្ញុំអាយុ67លេខមិនបងចាស្នាប់ចិត្តពីអូនទីទៅគេប្រាប់ពីពិធីញ៉ាំជូននៅស្នាប់ចិត្តណាស្នាប់ចិត្តណាទងន់4ខែចាំហូបបងសម្លាញ់គឺសួរអាអូនអានឹងប៉ះពាល់មែនបានអ្នកទងន់ហូបអង្កើ3កៅមិនបានមែនទេបងអំឡុងពេលបង3ខែយើងអញក៏អញចាញ់កូនអញ្ចឹងណាយើងចាញ់អញ្ចឹងញ៉ាំធ្វើទុកឲ្យប្របាអញ្ចឹងណាហើយធ្វើទុកក៏មិនធ្វើទុកអីដែរបងប្អូនកុំចាំធ្វើទុកធ្វើទុកមិនខ្មាច់ហ្មងណារឿងអស់កម្លាំងបន្តិចអស់កម្លាំងហត់ហាយឈឺក្បាលអីចឹងទៅអានោះធ្វើទុកដេញរោគទេអញ្ចឹងណាហ្នឹងហើយហត់ការធ្វើទុកលេងអីវិញហើយហើយក៏មិនប្រកាសថាធ្វើទុកទាំងអស់ដែរ100នេះ50មាក់ធ្វើទុក50មាក់ដែរធ្វើទុកទេបងណាមិនប្រកាសថាធ្វើទុកទាំងអស់ទេស្នប់ចិត្តហើយបើធ្វើទុកតែតងខែអ្នកលក់វិញគេមានវិធីជួយញ៉ាំដើម្បីកុំឲ្យធ្វើទុកណាព្រោះផលប៉ះពាល់សុខភាពខ្ញុំយកក្បាលមកតនីជូនស្រ័យស៊ីមានផលប៉ះពាល់សុខភាពបងហើយផលមានច្បាប់ពីក្រសួងសុខាភិបាលទាំងកម្ពុជានិងសហរដ្ឋអាមេរិកបងមើលលេខជីការមាន GMP តម្រូវបងណាបានចូលឡាបតិកភាពតម្រូវអត់មានផលប៉ះពាល់សុខភាពទេអ្នកទាំងកូនកូនចៃកូនក្មេងហូបបានទាំងអស់
ហើយអ្នកទាំងនោះ4ខែឡើងទៅគ្រប់ទៅល្អល្អមិនជាមួយតែកូននឹងផ្ទៃកូនយើងសុខភាពល្អណាកោសកាក៏លូតលាស់បានល្អយើងជាមនុស្សអត់ឡើងបញ្ញាកលាភ្លើងអត់មានជំងឺទឹកនោមផ្អែទឹកនោមប្រៃក្នុងពេលពពោះអត់ឡើងបញ្ញាខ្មៅកកកាហើយគ្លីគឺអត់ទាំងអស់ណាអត់ឡើងសង្វាទេបាយសង្វាទេសម្រាប់គឺសុខភាពល្អទាំងម្លាយទាំងកូនអត់ចេះជ្រូសអត់ចេះទេណាសម្រាប់អ្នកកូនខ្ចីហូបទៅល្អបើដល់កូនកាន់តែល្អចំនួនបើកបងបើដល់កូនណាចំនួនកម្មបើដល់កូនផងទៀតពេលកូនបងមកបើត្រឡប់ទៅសុខភាពក៏ល្អបងសម្លាញ់អ្នកទាំងកូនខ្ចីហូបល្អណាអត់មានផលប៉ះពាល់បងយកក្បាលមកទៅនេះក្នុងហ្មងណាងារជូនចាំ4ខែញ៉ាំដាប់ចិត្តតាអុយអូយម៉ៃណាមអញ្ចេះម៉ៃណាមបានលឺប្រឡាច់មិញបានដែរមិញអញ្ចេះវើមកឡើងឈាមណែនត្រង់ញ៉ាំបានមកចិត្តសេអូនបកាយលេខ1ស្នាប់ចិត្តណាណែនត្រង់អាសាឡើងឈាមទឹកណែនដានត្រង់ទឹកអន្ទង់ញ៉ាំបានបកាយលេខ1ស្នាប់ចិត្តណាជួយបានស្នាប់ចិត្តអូនលេបហើយល្អណាស់បងប្អូនដោះសាច់ច្រមុះលេបបាន3ថ្ងៃបានធូរច្រើនណាស់បងល្អណាស់ល្អពិតមែនបងអេអានេះកូកូលឿនម្លេះស្នាប់ចិត្ត3ថ្ងៃឃើញផលលឿនពេកហេ3ថ្ងៃឃើញផលលេមឡាលឿនពេកហេអានេះកូកូប្អូនលេបហើយល្អណាស់បងដុកសាច់ច្រមុះលេបតែ3ថ្ងៃបានធូរច្រើនណាស់បងល្អពិតមែនបងវិញលឿនណាស់3ថ្ងៃអ្នកលក់ចាំងប៉ះសើចាំងប៉ះអូនថា3កំប៉ុងទៅអត់តែ3ថ្ងៃអូនហើយខ្ញុំចាំងបងភៀវក៏មិនថាប្រើទៅគេផលលក់បានទៀតងាប់ទៅចេះស្រ័យគូស៊ីតមអ្វីខ្លះបងតមណាភេទជំងឺស្នាប់ចិត្តស្នាប់ចិត្តទីនេះគេប្រាប់ថាតមឯងតមឯងស្នាប់ចិត្តណែតមថាភេទតាមប្រភេទជំងឺស្នាប់ចិត្តណែណែស្នាប់ចិត្តអើយីរុំទៅយក76ឆាតចុះពេកណែអានេះកូកូអូនលេបផៃល្អណាបងលេបបាន3ថ្ងៃធូរដោះសាច់ច្រមុះចេះស្នាប់ចិត្តណាដោះសាច់ច្រមុះឬដោះច្រមុះបកែកប់សេរីហាក់មកងបហើយអ្នកថាមកគេមិនបកែហ្នឹងមើលពីបែកគេផងអ្នកថាបោះសារ៉ាច្រមុះគឺស៊ីខ្ញុំអត់បកែហ្នឹងមើលពីបែកគេផងតែគេទៅបាន feedback ប៉ុណ្ណាពេលកាឡាយនេះណាមើលបែកគេផងមិនថាគេបោកមើលពីបែកគេផងណាអ្នកតែគាត់ជឿជាក់គាត់តែប្រាប់បានជាសះស្បើយណាអញ្ចឹងហើយអ្នកតែគាត់មិនទាន់ជឿជាក់ទេតាមបានមើលការ live បន្តទៀតហើយតាមដឹងហើយអត់ជឿទេអានោះអូខេប្រចាំណាតាមល្អមែនណាបងមិនកខបងលឿនពេលអូន3ថ្ងៃយក3ថ្ងៃឃើញផលហ៎ខេបងស្រ័យស៊ីថាឃើញផលឃើញផលដូចទៀះហ្នឹងបង3ថ្ងៃមួយអាទិត្យ10ថ្ងៃតែខ្លាំងគូយូឃើញផលហ្នឹងទៅ4កំប៉ុង6កំប៉ុងអីយ៉ាងហ្នឹងណាហ្នឹងហើយអត់ទៀងទេបងប្អូនវាតាមមកកំប៉ុង42ចុះ5ណាសោះ38ស្នាប់ចិត្តអូនជុះ152ឆាចុះពេញម៉ាក់លីសាឆាចុះពេញបងជុះ152ឈុត76ឈុត35ឈុត65ឈុត130បងឆ្លាញ់ឈុតណាឆាចុះពេញដាក់លេងផ្ដក់ផ្លង់ពេញបងណាប្រម៉ូសិនបញ្ជាក់បងណាមានតែក្នុងយប់នេះទេយប់នេះទេស្អែកតែមកទិញខំមកទិញឆាំតែអត់មានប្រម៉ូសិនហ្នឹងទេស្នាប់ចិត្តណាប្រម៉ូសិនការថែការចុះមានតែយប់នេះទេរੂរាត់តញ្ហាស្នាប់ចិត្តខ្ញុំមកមកទូសាប់នេះខ្លាំងណាស់តាអីវាមកកង់ពលឺកូនមិនអញ្ញាកូនយ៉ាមើលមិនឯងបកាកង់ទៀតហើយតា4កំប៉ុងមិនប្រម៉ូសិន20ប្រម៉ូសិន4បងប្អូនវិញណាតាប្រម៉ូសិន4ខ្ញុំមិនសូវចង់ប្រម៉ូសិន4ហ្មងទេព្រោះអត់មានអីវ៉ាន់លក់អញ្ចឹងណាតា4កំប៉ុង172 4កំប៉ុង172ដុល្លារបញ្ចុះឲ្យបង20ដុល្លារសម152 4កំប៉ុង172ចុះឲ្យបង20ដុល្លារសម152 152ដុល្លារបងបានការថែមកតែ4មុខណាបងបានស្រ័យស៊ីហូបទៅជាជំងឺហើយបងមកអផខូសមីតិចព្រោះទៅស្អាតពីលើទៀតរកណាបានបង4កំប៉ុងហូបបាន5ខែទៅ8ខែបងថ្លៃបងសម្លាញ់ណាអ្នកខ្លះវិញលុយទៅមើលសក់គេហាប់មើលដុល្លារជាផងមិនវិញ
ណា4កំប៉ុង152ថ្លៃបងសម្លាញ់មានការថែមឲ្យពីលើទៀតហ៎4កំប៉ុង172ចុះបង20ដុល្លារសល់152 152បងបានសាប៊ូអូលីវដុសមុខបាត់បញ្ញាមុនខ្ទុះមុនកប់មុនរោដុសខ្លួនបាត់បញ្ញាខ្លឹងខ្លួនខ្លឹងឃ្លៀកស្រែងកងកទូរបស់2ដុស20ដុល្លារបង2រាជនីស្បាយសអខាត់ធៀមសអភ្លាមបើមិនសមិនយកលុយបងកាត់ថយបញ្ញាស្នាមសង្វា130បង1ពីលើប្រេងប្រលែងអប់ស្បាយសអព្យាបាលសង្វា130បង1ពីលើទៀត4កំប៉ុង172ការថែមត្រាប់ទៅវិញដល់ទៅ4មុខចង់បានឆាចុះភ័យបងប្រម៉ូសិនការថែមប្រម៉ូសិនការចុះមានតែក្នុងយកនេះបងណា10នាទីខ្ញុំមិនឡាយចាប់ប្រម៉ូសិនបងខ្ញុំញ៉ាំបាន2យកហើយបងធូរតិចហើយអេមកមួយទៀតហ៎អីខាងនេះសាហាវជាខាងនោះទៀតចង់សអដែរចង់សអឥឡូវឆាចុះភ័យឥឡូវស្អាតអស់កូនច្រើនបើមៀចង់សឆាទៅពេលអូប្រហែលខាងបងបើមៀណាមើលតិរៈលួអូនមែនលួចេញមកក៏ក្បៃបើតែលួគឺស្បាយសស្អាតបើមៀណាដោះសាច់ច្រមុះតមណាពេទ្យបងទីទៅគឺប្រាប់ពីវិធីតមជូនបងបងណាតាបញ្ជាក់ជូនណាបងឌីអូនិចញ៉ាំបានពីយប់ហើយបងធូធូបន្តិចហើយគេងក៏បានច្រើនជាងមុនដែរបងថាខាងនេះ3ថ្ងៃទៅណាព្រោះខាងនេះណាស់សាតែពីយប់ឃើញផលព្រោះអ្នកក៏មិនខ្វល់ឃើញផលក៏មិនរត់ឬខ្ញុំងាប់មិនខ្ញុំញ៉ាំទៅមិនយូរឃើញផលដូចគេម៉ែអាហ្នឹងគឺតាមកោសិកាទេបងប្អូនណាអឺបងបងនិចអូនិចអាចសំដៅបងបងឌីអូនិចជាមួយនឹងបងអានីតកកូកូដោយសារកោសិកាក៏រឹងមកក៏ចាប់ចាប់បានស្ការអាហារជីវីតាមីនពីសារគូស៊ីបានលឿនចុះឃើញផលបានលឿនហើយហើយថាកោសិកាខ្សោយខ្វះឃើញផលតិចអញ្ចឹងមករៀងយូរបន្តិចហ្នឹងហើយណាស់សាមួយមួយឲ្យបែរឃើញផលលឿនអ្នកក៏ខ្វល់ឃើញផលហ្នឹងជេរខ្ញុំងាប់អរគុណច្រើនមកចិត្តតាអញ្ចឹងបញ្ហាអ្នកគាត់ដោះសាច់ច្រមុះឬដងច្រមុះបងណាបាយមិនបានសម្រាប់មនុស្សប៉កែលេខ1បងណាមិនខ្ញុំហ៊ានញ៉ៃអញ្ចឹងម៉េះអះអាងច្បាស់លាស់មិនបីអូនចុះបងមើល feedback មុនហ្នឹងមើលបងអស់មើលលើតិចទៅបងអានីតកូកូគាត់ហូបបាន3ថ្ងៃធូរបញ្ហាដោះសាច់ច្រមុះហើយបងទៅបងខាងនេះវិញបងឌីអន់តិចវិញហូបបានតែ2យប់តិចគេងលក់ស្រួលធូរបានតិចតែនឹងធូរជាងឿយបងជិះប្រាប់ផងបងបានធូរជាងឿយអីនឹងសិតតា feedback របស់បងសិតសាសេផតាំងនៅរួយបងជឿបងចាស់ស្គាល់គាត់ទៅតាគាត់ជាអតិជនរបស់ខ្ញុំប្រកាសដូចក៏អត់ហើយរកខ្ញុំផល feedback ខ្ញុំតែបិទមុខខ្ញុំបងខ្ញុំដាក់មុខគេតែផ្ទះតែផ្ទះតែហ្មងអត់ចេះលះបាំងទេបងមែនហ្វិចអាហ្វាដាក់ feedback គេគឺអត់អញ្ចឹងទេបងណាអញអង្គុយខ្ញុំចាញ់ដាក់គេហើយអញលើកជើងលើកដៃហ្នឹងខ្ញុំមកមកទូសាប់ពីកង់ព្រលឺចុយម៉ែវាឡាយឡាយមិនកែគប់ច្រាប់បន្តិចនេះខ្ញុំមកមកជាអាក្រក់ខ្ញុំនិយាយទៅចាអ្នកមកមើលក៏មិនជាអញវិញជាអាក្រក់អាអាផេកទូកោត្រាក់លេខច្រើនណាផេកទូកោអាមើលផេកផងអាកាត់ខ្ញុំអស់ឡើផេកទូកោត្រាក់លេខច្រើនណាអត់យកខ្ញុំកាត់អស់ឡើចាបងឆាចុះផេកស្នាប់ចាហ៎ពីកំប៉ុងចាំតិចបងសម្លាញ់ចាំតិចបងណាចាំតិចយកមកអូខេបងអ្នកក៏តែលេខស្អីចឹងណាគ្រូអំរងនោមមានគេជាបងសំណាជួយបានបងណាតែបងសួរប្រមាណកំពុងជាថាខ្ញុំអត់ដឹងទេបងសំណាញ់គ្រូអំរងនោមមានតែជន់បានជាបងណាមានគេហូបទៅជាឲ្យបងតែបងសួរប្រមាណកំពុងជាថាខ្ញុំអត់ដឹងទេបងណាបងមើលការ live ខ្លួនឯងបងដឹងបងសំណាញ់យ៉ាងខ្លះគិញផលលើថាគាត់គិញផលអញ្ចឹងដល់ចិត្តណាបងតែមានបណ្ណាអូនជាប៉ុណ្ណឹងចង់បានថាកាពះឆាជុះពេចស្នាប់ចិត្តស្រ័យស៊ីជួយបញ្ញាកាពះបកាយលី1បងអរជនីកម្មមអនណាទីកម្មក៏ប្រម៉ូសិនស្នាប់ចិត្តតរជនីកម្ម145ចុះជួយបង10ដុល្លារសល់35 35បានពេញបែបដប់35បាន2មុខស្នាប់ចិត្ត35ដុល្លារបាន2មុខស្នាប់ចិត្ត35បាន2មុខ65បាន4មុខ103បាន8មុខស្នាប់ចិត្តយកឈុតមានណាក៏បានដែរបងទាំងប្រម៉ូសិនស្រ័យស៊ីទៅប្រម៉ូសិនរជនីកម្មគឺចាប់គឺមានតែបងណាទាំងអត់តមកស្នាប់ចិត្តអត់គាត់មានប្រម៉ូសិនហ្នឹងឯងរួចរាល់បងណាតសូមប្រម៉ូសិនដាក់មកកប់ស្រីញាក់សាច់ទៅធ្វើរបស់បងម្ដងទៀតត
ប្រម៉ូសិនកាប់សេរីប្រម៉ូសិនមូលប្រម៉ូសិនតាក់ទុកប្រម៉ូសិនចាប់បាញ់ប្រម៉ូសិនខ្ចប់ឈូបងណាបើមិនពិសេសមិនយកលុយតោះបើមិនពិសេសនឹងមិនពិសេសមិនយកលុយទេខ្ញុំមកថយអាកង់ពលឺនឹងខ្លាំងណាស់តាបងប្អូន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 ទាំងអស់គ្នាចាំបងប្អូនឃើញមកសំណាញ់ណាតោះអញ្ចឹងសុំប្រម៉ូសិនមិនគុំសុំពីកប៉ុងមែនតោះអូខេតោះពីកប៉ុង86ស្នាប់ចិត្តខ្លាយទៅទីពីកប៉ុង86ចុយបង10ដុល្លារសល់76 76ដុល្លារថែមមកស្រ័យព្យាបាលបញ្ហាមុខជ្រួញព្យាបាលបញ្ហាមុខខ្មោនមុខហោងមកដល់សាច់មុខចិត្តរនោមកតែមុខជាបាបាញ់ដាក់ខ្មៅក្រុមភ្នែកបិទភ្លាមសអភ្លាមបាមិនសអចេះប្រចាំអ្នកលោកដាក់ខែដាក់ថ្ងៃបងណា140បងមួយពីលើ2កំប៉ុង86ចុយបង10ដុល្លារសល់76ថែមម៉ាស់ស្រែមកបាបនឹងឈុត2កំប៉ុង2កំប៉ុង86ចុយបង10ដុល្លារសល់76ថែមម៉ាស់ស្រែមកបាប76ឡាបងបាន3មុខនេះបងសំឡាញ់ណាឥឡូវបងយកឈុតធំណាឈុតធំ172ឈុតធំ172ឡាឈុតធំ4កំប៉ុង172ក៏បញ្ចោលបញ្ចោលយកកាំងផ្លាតលឺម្លេះបងប្អូនចឹងខ្ញុំបាក់ឡាយមែនតែនហ្មងណាខុសគេម៉េចគេឡាយមកអីឯងចូលមកផ្លាតសើម៉េចមានជាផ្លាតឯខ្ញុំហ្នឹងណាអ្នកមិនជឿមកពីមិនបានសាកចេះតែនិយាយអឺមុនប្អូនមិនតាន់ប្រើប្អូនឈឺក្បាលរហូតនឹងដកដង្ហើមពិបាកឥឡូវបានធូរច្រើនណាស់បងអូហូយអូហូយអូហូយសំដីពិតពីអតិជនចាបងសំឡាញ់ចាំតិចស្នប់ចិត្តអូនអូនថតលេខខ្ញុំមួយសិនចាំថតពីបេតអូនតតានេះអានីកូកូញាក់មិនជឿមកពីម្បាក់មកពីម្ដងមកសាចេះតែនិយាយថៅគេថាធ្វើឲ្យក្ដោយណាអូយហើយគេថាធ្វើអីក៏ដែរបងមើលយកចាំញាក់ចៅឃើញទេណាមើលជាសំញាក់គូតអមើលជាញាក់គូតឃើញបងប្អូនណាអ្នកដែលគាត់មិនតន់ជឿជាក់អូយអញធុញស្បណាស់ផ្លែមឡែកអាចូលឈរគេនៃអីឈរបាក់ឡាយចុកជឿតាអ្នកដែលគាត់មិនតន់ជឿជាក់គាត់មើលតែ feedback ទៅណាហើយខ្ញុំគ្មានថាអឥឡូវអាអាងមកសំអាងអីមកអើជឿមានស្អីជឿហេពីខ្ញុំឈប់តែមកអាមានអីអត់ផោះតាងអីអាអាងអើជឿហេផោះតាងខ្ញុំហេបងពេលខ្ញុំឡាយវីដេអូបងសូមឡាយបងចូលមើលពួកខ្ញុំឡាយទៅបងឃើញហេសិតតែសាក់សៃនៅរស់មកមកណាឥឡូវគេអានីកូកូវិញហេអ្នកមិនជឿសាក់គាត់មិនតបបានសាណាពីមុនគាត់ឈឺក្បាលរហូតដកដង្ហើមបាក់ដកដង្ហើមណាឥឡូវបានធូរច្រើនណាស់បងណានឹងជាសម្ដីពិតបោះអតិជននឹងឯងជាសាក់សៃផោះតាងហ៎នឹងឯងសាក់សៃផោះតាងហ្នឹងឯងខ្ញុំគ្មានសាក់សៃអីផោះតាងស្អីមកទៀតទេអតិជននេះតាមមិនបោះខាងខ្ញុំមកបងអញ្ចឹងហើយបងតាមដានមើលសិនទៅ3ខែ6ខែអញ្ចឹងណាមានអតិជនជាច្រើនអ្នកតែគេបានជាណាអត់ខ្វះទេសម្រាប់ចិត្តអើយណាសាយគ្រូដល់ខ្ញុំបានលុយចាំខ្ញុំជិះផ្សាយគ្នាបានលុយតាខ្ញុំប្រម៉ូសិនសារីទីចាប់ប្រម៉ូសិនទីកំមុំម្ដងណាព្រោះប្រម៉ូសិនរីជនីកំមុំក៏ចាប់ជុំនេះដែរណាតោះ
ពីកំប៉ុងប៉ែ6ចុយបង10ដុល្លារសល់76 76ខែម៉ាក់ស្រ័យព្យាបាលបញ្ហាមុខជ្រុញឲ្យបងមកប្រអប់ណាបងយក4កំប៉ុងវិញ4កំប៉ុងវិញ172បងណា4កំប៉ុង172 4កំប៉ុង172ចុះបង20ដុល្លារសល់152 152បងបាន4កំប៉ុងបងបានពេញបល័យសន្តោសនៃសន្តោសប៊ូអូលីវដោះមុខបាត់បញ្ញាមុនខ្ទុំមុនកប់មុនរោដោះខ្លួនបាត់បញ្ញាក្លិនខ្លួនក្លិនក្លៀកស្រែងកងតួរមាស់មុនក្នុងកូតអីហ្នឹងបាត់អស់លេងមកណា2ដុំ20ឯងបង2ពេញបល័យអត់ស្បាយសលើសង្វាបាត់សង្វា130ឯងបង1ពីលើរីជនីស្បាយសបើមិនសមិនយកលុយបងខាត់ជាប្រចាំស្បាយសរលោមកណាសបាយវាឈូបង13125បង1ទៀតអញ្ចឹង4កំប៉ុងមកបានកាត់ខែមទៅវិញ14មុខនេះបងណាប្រម៉ូសិនចប់ជប់នេះហើយបងរួចរាល់នេះបាត់ឡាយកណាចប់ប្រម៉ូសិនកាន់ទៅបងណាតោះសុំប្រម៉ូសិនរីជនីកំមុំបងរីជនីកំមុំខូស៊ីនារីអ្នកណាបញ្ញាធាក់សរស្ត្រីប្តីមិនស្រឡាញ់ប្តីមិនចូលចិត្តប្តីមិនណែបណិតជាមួយប្តីរត់ចោលចូលមកបកែមកនៅទៀតកែរត់ចោលហេដាក់ហែម្ដងមើលផុតចូលចិត្តប្តីណាខ្ញុំនិយាយកាប់ពីមុខភ្លើងភញោមឆាមកប្រាប់ខ្ញុំហ្មងណាបាត់ហើយបងឲ្យប្រាប់ប្តីមានស្រីតាំងប្រើរីកុំមកប្តីនៃត្រូវស្រីក្រៅហើយការប៉ັດនិយាយមុខភ្លើងស្បាត់ខ្ញុំតែបាញ់ងាប់ហ្នឹងនិយាយមែនអានេះអុយបងដាក់ទៅកុំតាំងណានបឹកបឹកមកបងស្រ័យទៅមិនថ្នាំបងជាហាវីតាមីនបងណាគ្រូម្ដងនំជាប្រកាលីមួយសម្រាប់ចិត្តជួយបានបងណាជួយបានតោះប្តីមិននឹកផ្ទះប្តីមិនស្រឡាញ់ប្តីមិនយល់ចិត្តណាអូខេចូលមកបងបងស្រីគ្នាគេខ្ញុំក៏ស្រ័យដែរណាព្រោះយកផឹកដែរខ្ញុំចង់បានដំណទ្រង់តាំងណានមួយខ្លាំងនឹងសាច់ស្អាតខ្មៃជាងវៃគេយកស្រួលបាត់បញ្ហាស្មុគស្មាញខ្ញុំអារម្មណ៍ល្អណាខ្ញុំក៏ញ៉ាំមែនណាតោះអូខេខ្ញុំឡាយគ្នាក្តីសក់ទេបងអើយវាកង់ផ្លាតចឹងតោះរីជនីកំមុំគូស៊ីនារីជួយគេខ្លះសម្រាប់អ្នកគាត់មានគ្រួសារហើយគាត់សម្រាប់គាត់ធម្មជាតិអីហ្នឹងដូចកំមុំហ្នឹងទៅអត់បងហ្នឹងហើយវាជួយតាំងណានកំមុំម្ដងទៀតណាជួយតឹងណែនក្រមុំម្ដងទៀតក្រមុំសាជាថ្មីជួយឲ្យក្រមុំម្ដងទៀតក្រមុំសាជាថ្មីណាមួយវិញទៀតជួយតាមទ្រុងតឹងណែនមូខ្លំញ៉ាំបាក់ដល់កូនយីធាក់ដឹងឲ្យបងញ៉ាំទៅទ្រុងតឹងណែនមូខ្លំណាជួយសាច់សគឺឆ្លាយពីខាងក្នុងបាត់បញ្ញាធាក់សរោគស្ត្រីធំក្លិនរាំងអត់ដើប្រកាយទី1ការពីកំមុំមានជំងឺហារីកមកសបងទាំងអនាគតសម្រាប់ម៉ាក់អ៊ំម៉ាក់យាយគាត់បញ្ញាស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងឈឺស្លាក់ពូកែលេខ1ណាជួយរត់ឈាមយើងរត់ស្រួលគេលក់ស្រួលបាត់បញ្ញាស្មុកស្មារអារម្មណ៍ល្អអារម្មណ៍ស្រស់ស្រាយកាប់ថាគាត់បែរមុតអមមុនជំឈាមណារដូវមកទៀងទាត់ល្អស្មានគឺកុំមុំក្នុងទីស្ដីស្លឹងណានឹងហើយតោះ145ហូបបានមួយខាកន្លះខែតែមួយខែចាញ់ឥឡូវចុយបង10ដុល្លារសល់35ឲ្យពេលប្រឡែកឲ្យបងអប់ស្បែកអសលៀបទៅសម្បាបាត់សង្វា130ឲ្យបងមួយពីលើទៀតចិត្តល្អណាស់ដល់អ្នកលក់ហ្នឹងឯងដែរមានឯង35ម៉ាន់ពីមុខ35ម៉ាន់ពីមុខបងដែរមានលក់ចិត្តល្អទៅខ្ញុំអញ្ចឹងដែរមានឯងត្រូវឯងឈុតប្តីស្រឡាញ់ឈុតប្តីយកចិត្តមកបាយចូលមកចាបងឆាជប់ពេលស្នប់ចិត្តអូនហូបអស់មួយកំប៉ុងហើយឈប់ហូបពេលហូបព្រោះទុកទៀតទេអូនខ្ញុំយកកំប៉ុងហើយឃើញផលទៅល្អណាស់បងកាពះថប់ទៅហើមដេកអត់លក់ខ្ញុំធូរច្រើនណាស់បងសំដៅមកចិត្តទៅបានមើលខមមិនឡាយច្រើនទូសាប់ពេកម្លែម្លែឃើញហ្នឹងមើល feedback គេផងអ្នកថាមិនជឿជាក់ហ្នឹងមើល feedback គេផងគេថាគេ live វីដេអូគេភាពប្រហែលគេថាជឿមើល feedback គេផងណាមើលបែបផងណាអូនទូច
ខ្ញុំលេបអស់មួយកំប៉ុងផងឃើញផថាល្អណាស់បងកាពះថប់ថាដេកអត់លក់បាញ់ខ្ញុំបានធូរច្រើនណាស់គាត់បញ្ញាកាពះថប់ថាដេកលក់ហូបអស់មួយកំប៉ុងឃើញផលហើយអរគុណច្រើនដល់ចិត្តចាបងយកពីកំប៉ុងសាប់ឯចាំឆាជូភេហូខ្ញុំសបូនចំហអ្នកសបញ្ញាសបូនអូនប្រើស្រ័យអូនប្រើរីជីនីកំមុំអ្នកបញ្ញាសបូនមិនល្អប្រើរីជីនីកំមុំតែបើស្ត្រីវិញបងប្រើស្គូមួយស្រ័យទៅស៊ីអញ្ញាគេផ្ញើទិញសេកាប់10000ទៀតអឺនឹងឲ្យផៃទៅអូនឲ្យទៅបងឡាយសិនផៃចំង9ណាបងទៅមិនទៅពួកដេកនឹងសួរខ្លួនជាសបូនចំហបកាអស់សបូនហោរួមទៅបញ្ញាសបូនឯកតេរូបស្ត្រីសបូនចំហរូបទៅអេសបូនចំហអត់អត់ដឹងទេអូនអត់ដឹងទេអត់ដឹងហើយជួយមកអស់សំឡាញ់ប្រកាំធំអត់ដឹងអត់ដឹងតែអត់ដឹងណែដឹងប្រាប់ថាដឹងអត់ដឹងប្រាប់ថាដឹងតាអរគុណច្រើនស្នាប់ចិត្តអ្នកមានផ្ទៃពោះ4ខែញ៉ាំស្រ័យវិស៊ីបានបងស្រ័យវិស៊ីអត់មានផលប៉ះពាល់សុខភាពបងអ្នកកូនខ្ចីអំបៅដល់កូនហូបស្រ័យវិស៊ីមានផលប៉ះពាល់ទេចាស្ដីណប់ចិត្តបញ្ជាក់បងណាស្រ័យវិស៊ីអ្នកតងន់កូនខ្ចីហូបមកស្រឡាញ់ហូបមកស្រឡាញ់មានផលប៉ះពាល់ហើយបងអ្នកតងន់កូនខ្ចីហូបទៅគឺល្អខ្លាំងហ่ะហូបមកស្រឡាញ់មកស្រឡាញ់តែខ្ញុំថាហូបបានហូបបានទេបងអ្នកតងន់កូនខ្ចីហូបបានហើយនៅប្រាប់តាមធំមិនចេះចង់លុយគេគេហូបពីតពីហ្នឹងអត់ទេណាអាប់ឲ្យហូបបានអាលុឲ្យគេហូបបានអាលុឲ្យទេសុស្ដីអូនស្ដីណប់ចិត្តតោះបងប្អូនតោះមិញប្រមូតមិញនិយាយដល់ណាអូចង់អែរអូយបងខ្ញុំចង់អែរលើខួរតោះប្រមូតសិនរិទ្ធិនីកំមុំម្ដងនេះតោះឈុតប្តីស្រឡាញ់ឈុតប្តីចូលចិត្តមកបងប្អូនមកប្រអប់45ហើយខ្ញុំបញ្ជាក់មកណារាជនីកំមុំបងប្អូនអ្នកគាត់ថាអើអញអើយមែអូនអញឮតរួញឮតឬតរួមមើលអញភ័យហ่าហ៊ានផឹកឯប៉ះពាល់ចាបងអត់មានផលប៉ះពាល់ឯងប៉ុន្តែផលប៉ះពាល់ខ្ញុំមានច្បាប់ពីក្រសួងសុខាភិបាលបងជាប្រភេទចំណីអាហារចុះឈ្មោះជាក្រសួងចេញច្បាប់ជាប្រភេទចំណីអាហារជាប្រភេទចំណីអាហារទឹកផ្លែឈើឆុងញ៉ាំមានផលប៉ះពាល់ឯងបងមិនមែនជាថ្នាំអញ្ចឹងអ្នកដាក់កងស្បូនអ្នកដាក់កងស្បូនអ្នកដាក់អីគេស្អីក្តៅកងដៃកងស្អីក្តៅអ្នកមានបញ្ហាខ្លាញ់រូបបេះដូងខ្សោយបេះដូងទឹកនោមផ្អែមទឹកនោមប្រៃគឺញ៉ាំបានទាំងអស់ព្រោះវាមិនមែនជាថ្នាំវាជាប្រភេទចំណីអាហារវីតាមីនណាការតែញ៉ាំសាច់សតែខ្លាយពីខាងក្នុងសម្រាប់ខ្ញុំខ្ញុំមិនចង់កំមុំម្ដងទៀតព្រោះគ្មានកំមុំនឹងគេតែខ្ញុំចង់បានតាមទ្រង់តាំងណែនមួយខ្លំនិងចង់បានសាច់ស្អាតគេងលក់ស្រួលបាត់បញ្ហាស្មុគស្មាញការពីឆ្អឹងខ្ញុំទាំងអនាគតពួកតែអ្នកគាត់ជាច្រើនបងបងមនុស្សស្រីអមអមមនុស្សស្រីគាត់ចាស់ទៅគាត់ជួបបញ្ហារាំងរដូវជួបបញ្ហាខូចឆ្អឹងហីអញ្ចឹងរិទ្ធីកំមុំនេះជួយបញ្ហាឆ្អឹងបកាហែបងបងសាហោមកប្រអប់ដល់ទៅឃើញផប់ព្រាតែអ្នកខ្លះយឺទៅទៅពីច្រើនមកប្រអប់អ្នកខ្លះស្បូនគាត់រៀងគួសាប់ហ្នឹងពីប្រអប់ទាំងស្បូនខ្សោយ4ប្រអប់ចាអូនសំឡាញ់ឃើញបើមីតោះបងខ្ញុំប្រមូលសិនប្រើបងប្អូនណាសាវឃើញចរិតលេខអត់សាវឆាជុភេងណប់ចិត្តតោះអ
โอ้โหតាមបងរៀងជានីកំមុំញ៉ាំទៅជួយកំមុំសាច់ថ្មីកំមុំបងទៀតបងណាបងជួននោះគឺវាបន្តឹងឲ្យយើងកំមុំសាច់ជាថ្មីតាមទុំទាំងណៃមួយខ្លាមជំនួយឆ្អឹងណាជំនួយសាច់ស្អាតសាច់សពីខាងក្នុងជឿបងសាក់ញ៉ាំទៅបងជំនួយសាច់សាហាវទៅបងណាជំនួយសាច់សាហាវទៅបងត145ចង់ឲ្យបង10ដុល្លារសល35ថែ PayPal ម្ដង35ដុល្លារបងបានពីមុខ35ដុល្លារបងបាន2មុខ35ដុល្លារបងបាន2មុខឥឡូវបងជួយកដាណោះហ្នឹងជួយកដា2ប្រអប់90 2ប្រអប់90ចុះឲ្យបង25ដុល្លារសល់65 2ប្រអប់65ថែពេលបល័យអប់ស្បែកសព្យាបាលបញ្ហាសង្វា2ដុល60ឲ្យបង2 265តែថែប្រែបង2ដុល60វិញ65បាន4មុខអាជួយធំ180ឈុតធំ4ប្រអប់4ប្រអប់108 4ប្រអប់108ចុះឲ្យបង50ដុល្លារសល់130ដុល្លារបងបានសាប៊ូអូលីវដុសមុខរមូរមេកអាប់ព្យាបាលបញ្ហាមុនខ្ទុះមុនកប់មុនរោមុនក្បាលខ្មៅមុនកាមអឺកម្ចាត់ខ្លាញ់មុខបន្តស្បែកមុខមុនខ្ទុះមុនកប់មុនរោអាលាក់ស៊ីមុខរោមុខអីហ្នឹងណាក្លិនខ្លួនក្លិនឃ្លៀកស្រ័យកងទទួលរមងបកាយលេខ1 2ដុំនឹង20ដុល្លារបង2ខាត់ស្បែកអេសរិទ្ធិស្បែកសមកឈុត25ឡើងបងមកឈុតប្រេងបលិអប់ស្បែកអេសរបាត់បញ្ញាក្លិនខ្លួនអាអប់ស្បែកអេសរព្យាបាលបញ្ញាស្នាមសង្វាសក់ខ្លាញ់ក្បាលពោះ130បង1ពីលើ100អេអឺអញឈុតអញប្រម៉ូសិនឡប់ជុំបងសំតោអារម្មណ៍នឹងខ្លួនមិនសំតោអេ4ប្រអប់សំតោ4ប្រអប់108ចុយបង50ដុល្លារ130ថែមបលិ4ដបច្រឡំមកច្រឡំច្រឡំប្រម៉ូសិនច្រឡំតោះ130គេច្រឡំមកបងច្រឡំបងប្អូនមិញអ្នកតែចាំតែលេខហ្នឹងអ្នកចាំតិញអាប្រម៉ូសិនមិញហ្នឹងសុបាយងប់គេក្តាក់ខុសហើយឯងច្រឡំប្រម៉ូសិនហើយមិនប្រម៉ូសិនហ្នឹងឯងបួប្រអប់108ចុះបង50សំ130ខែភេបលេខ4ដុំ120ចឹង130បងបាន8មុខអាមិញចុះប្រម៉ូសិនស្រ័យគូសេអាយឈួតទៀតតែបងអ្នកលក់លក់យូរចង់វល់ឡើងបងមិនធម្មតាបងណាអ្នកខាងអូយបងឲ្យកង់ពលឺស្លាប់បងចេះធំមើលដែរបងចេះធំមើលដែរបងណាកង់ពលឺចុះចេះធំមើលដែរនេះហ៎ខំម្លេះជួយបានជួយទៅងាប់ទៅយកទៅជាមួយម៉ែនេះខ្ញុំសុំលោកអាចារ្យងាប់មិនចោលមួយអាចារ្យសីមៀបគ្រប់ជាតិនេះអាចារ្យសីមៀបគ្រប់ជាតិហើយដាក់ឈ្មោះសីមៀបខុសឈ្មោះគេឯងដាក់ខ្ទប់អញដាក់បាញ់អាលីខ្សលណែខំខំឯអើអញរងឯអញរស់ភាសាអញរកខំមកលើអញរស់អញរស់អញងាប់អញដាក់ខ្ទប់យាតលីនេះហើយមកខមមិនមុននឹងតិចតាអញមានកម្លាំងជិះអាចារ្យលើកបិទឡាអញអស់អញអស់ពាកនឹងជ័យអញអស់ខ្សត់ខ្លួនខ្លាំងណាពីអានេះហើយរងឯមនុស្សហើយរងឯខំប្រឹងរស់ភាសារលុយហើយអានេះវ៉ាអញខំប្រអញងាប់អីអានេះខ្លះក៏បងផ្លោហ្មងទៅខំមិនខំម៉េចមិនឯងម៉េចណែមិនហៃអញសាយក៏ប៉ុលោកអញតើធ្វើស្អីហៃអញគិតមានកម្លាំងជេរហៃចឹងអញវាឡាយវាហត់អីហងឯងរູ້សារហៅលុយហីអញគ្មានលុយប៉ះអញអស់ខំហៅលុយគេឯងប្របថាអញឯងមានលុយអញមានលុយអាចារ្យហាអានេះ
តែឆ្ងាយទេតើបងប្អូនអញ្ចឹង35បានពីមុខបងណាលោកកំណាឈួតទាំងចោលមួយមើលចង់ទៅរួចបាត់ទៅតែម៉ែឃើញដល់កន្លែងទៅហើយអីអានេះអាកោកាងគេធ្វើមកកំមិនភ្លើគេជេរអានតែខ្ទប់អានវាខ្សោយតា45បានពីមុខស្នាប់ចិត្ត45បានពីមុខចុយបង10ឡាសល់35ឯងបង35បងបានមកប្រាប់បងណាសុទ្ធអញខំប្រឹងម៉េះអីផ្សាយផ្សាយម៉េះជួយងាប់អីងាប់ទៅតាមខ្លួនម៉េះអើមិនសារមិនតន់ងាប់ហ្នឹងខំប្រឹងរលុយហ្នឹងណាខ្លាចមានលុយវាងាប់យល់ទេយល់អត់ណាតា2ប្រាប់90អា145 145រាជនីកម្មមកប្រាប់45ញ៉ាំមកកន្លះខែទៅមួយខែអ្នកគាត់ញ៉ាំមកឃើញផលហើយបើសិនគាត់ញ៉ាំថ្ងៃមកកញ្ចក់បានកន្លះខែគាត់ញ៉ាំថ្ងៃកន្លះកញ្ចក់បានកន្លះខែតែសម្រាប់អ្នកគាត់ញ៉ាំទៅឃើញផលហើយមិនចាក់ទិញលើក្រោយប្រចាំញ៉ាំតាមកញ្ចក់ទេញ៉ាំតែកន្លះកញ្ចក់កន្លះកញ្ចក់ហ្នឹងសែលលុយទុកលុយណាហ្នឹងហើយព្រោះខ្ញុំអត់ចេះខកគេអត់ចេះបខំគេទិញច្រើនអស់លុយមកទៅលុយមកខ្ញុំច្រើននេះទីថាមកទីទៅណោះតាអញ្ចឹង145ចូលបង10ដុល្លារសល់35ថែមពេញបល័យ1 35ថ្ងៃបាន2មុខ35ថ្ងៃបាន2មុខឈុតកដា190ឈុតកដា2 90ឈុតកដា2 90ចុះឲ្យបង25ដុល្លារសល់65 65ដុល្លារបងបានពេញបល័យដល់ទៅ2ដល់60អញ្ចឹង65ថ្ងៃបាន4មុខ65បាន4មុខ35បាន2មុខ65បាន4មុខឥឡូវបងយកឈុតធំណាឈុត180180ចុយបង50ដុល្លារសល់130ឯងបង104ប្រអប់180ចុយបង50សល់130 130ដុល្លារបងបាន8ប្រអប់130ដុល្លារបងបាន8ប្រអប់ស្នាប់ចិត្តអូន130ដុល្លារបងបាន8ប្រអប់180ទៅចុយបង50សល់130ណាថែមពេលបែរបង4ដុល្លារ120នេះបង4ដបហ្នឹង120ដុល្លារថែមឲ្យបងក្នុងជុំ130ពិសេសមែនតែនបងអូយ130ដុល្លារបងបានដល់តែ8មុខ baby 130ដុល្លារបងបាន8មុខបងហូបទៅណាញ៉ាំទៅប្តីស្រឡាញ់ប្តីប្តីចូលចិត្តណាប្តីយល់ចិត្តប្តីគេគិតប្តីគិតគិតប្តីនៅក្បែរសាច់ស្អាតខ្មៃជាងបីបាត់បញ្ញាធ្លាក់សរោគស្ត្រីពូកែលេខ1កងបលឺចុយយាយអាយហាកងបលឺធ្វើអីកយកយចង់កង់តាអញ្ចឹងខ្ញុំសុំប្រម៉ូសិនរីកនេះកម្មមកទៀតចូលប្រម៉ូសិនសារ៉ៃស៊ីបិទឡាយមកណាតាទៀតតបងបិទឡាយឡើយបងណាទៀតតាន់4ម៉ោងឡើយបងដាច់ឡាយឡើយតារីកនេះកម្មញ៉ាំទៅជួយកម្មម្ដងទៀតតឹងណែនបងណាសំដងតឹងណែនមួយខ្លំស្អាតណាកម្មសាជាថ្មីកម្មម្ដងទៀតសាច់ឈាមស្រស់ថ្លាភ្លឺរលោងមានសំណើមណាកាន់ថតបញ្ញាមុនអមមុននឹងជួមឈាមជួយយើងគេលុស្រួងបាត់បញ្ញាធាក់សររោគស្ត្រីរាំងរដូវគ្រប់ប្រភេទជួយឆ្អឹងរឿងរឹងមាំការពីកម្ដៅស្ពតចឹងឈឺចឹងទាំងអនាគតម៉ាក់និយាយមកអ៊ំវិញចំណាស់បញ្ញាជួយឆ្អឹងជួយចាយជួយចកេះពូកែលេខ1 145ចុយបង10ដុល្លារសល់35ថែមពេញបល័យ1 35បាន2មុខតោះយកឈុតកដា2ប្រអប់90 2ប្រអប់90ចុយបង25ដុល្លារសល់65 65បានពេញបល័យ2ដប60 65ថ្ងៃបាន4មុខឈុតកដាឈុតធំ180ឈុតធំ180ឈុតធំ180ចុយបង50ដុល្លារសល់130ឈុតធំ180ចុយបង50ដុល្លារសល់130 130ដុល្លារថែមពេលបង4ដប4ដប120ឲ្យបង4ងាប់ហើយចុះឲ្យថែមបងទៀតរកណាបាន130ដុល្លារបងបាន8មុខបងឆាចូលភ័យបងសំឡាញ់ប្រម៉ូសិនចាប់ជំនីបងណាញ់តម្លែចុះចាប់ប្រម៉ូសិនមកបងណាចង់បានឆាចុះភ័យឥឡូវបញ្ជាក់សាយថ្មីកង់ពលឺណាអញអើយ35បងបាន2មុខ35បាន2មុខបញ្ជាក់ណា35បាន2មុខ
65បាន4មុខ108ចុះបង50 305អា108ចុះបង50 305ទៀត108ចុះបង3 50 303បានគូស៊ីនារីវិជាកំបង4ប្រអប់ភេបរៃ4ដបលឿនបងលឿនលឿនឆានឥឡូវបងបិទឡាយចាប់ប្រម៉ូសិនណាបិទឡាយចាប់ចាប់ប្រម៉ូសិនណាលឿនបងតោះពិតវឺតអ่ะឆានភេឥឡូវបងតរាក់លេចោលបងខ្វះគ្មានអ្នកតបតរាក់លេចោលលេចោលពីកូនឆៃតបបងហ្នឹងបងតរាក់លឿនតបប្រម៉ូសិនមានតោះប្រម៉ូសិនបងណាតោះ35បាន2មុខ65បាន4មុខ130បាន8មុខលឿនបង130បាន8មុខ65 35បាន2មុខ65បាន4មុខ130បាន8មុខតម្លាក់លេខយកក្នុងភេលឿនបងសំឡាញ់បិទឡាយចាប់ប្រម៉ូសិនណាស់ស្អែកមានប្រម៉ូសិនហ្នឹងឯងបញ្ជាក់ណាប្រម៉ូសិននេះចំណេញណាថែមភេបលៃអស់ស្បែកសអឲ្យចាប់ប្រម៉ូសិនតែមានអត់មានថែមភេបលៃទេប្រាក់មុនចឹងហើយអត់មានថែមភេបលៃស្ដាប់ចិត្តតោះសុំប្រម៉ូសិនស្រ័យស៊ីងអត់ទេបិទឡាយហ្មងព្រោះវា4ម៉ោងដាច់ឡាយលើឯងអាភេចកាទូកកតម្លាក់លេខមានកាត់ដល់ហ្នឹងហ៎យក130បងឆាចុះភេបងចង់បានមកប្រអប់នៅសួនខាត់ត្បូងឃុំអូខេបងសំឡាញ់តោះតលាក់លេចូលភេតលាក់ចូលភេលើបងបាត់ឡាយចាប់ប្រម៉ូសិនឡើងអត់ទៅលឿនលឿនបងណាវឺតវឺតលឿនលឿនបងឆាចុះភេបងយកចុះ130ឆាចុះភេឆាចុះភេបងសំឡាញ់អ្នកកូនខ្ចីហូបទៅជីកមាត់បានទេបងតបងជុំបាក់ដល់កូនមិនញ៉ាំបានបងបាក់ដល់កូនហូបទៅល្អខ្លាំងបងជួយស្បូកក្រាក់បងវាអត់ឈាមមកគាត់បងស្រក់ចុះមកលឿនណាខ្ញុំគាត់និយាយយាយមែននេះតាលឿនបង35បាន2មុខ35បាន2មុខស្នាប់ចិត្តលឿនបងធាក់បញ្ជូរធាក់បញ្ចោញអស់លេអាសាកង់បលឺកង់បលៅកង់បញ្ចោញបេបងអើយតាបង35បាន2មុខ65បាន4មុខចាបងយក130ឆាចុះភ័យបងសំឡាញ់ចិត្តអូនតា65បាន2មុខ130អូ6535បាន2មុខអេម្លែម្លែហ្នឹងហើយ35បាន2មុខ65បាន4មុខ130បាន3មុខកង់ពលឺធាក់បញ្ជូរធាក់បញ្ចោញអស់លីងកុំបញ្ចោញបេបុកនេះអញមុំម៉ៅណាអញក្លៅកាហាយណាអញឃើញបងអូនវាអត់វារ៉ាវារ៉ៃឆាឆាទៅបងឆាទៅបងណាឆាអូខេឆាចុះភេកណប់ចិត្តវារ៉ៃយើងឡាយវារ៉ៃយើងឡាយមានក្តីសុខណាទូសាប់ហ្នឹងឃើញហ៎ធាក់បញ្ជូរអីអញអស់លីងយកស្រ័យគូស៊ីពីប្រអប់នៅខាងត្បូងខ្ញុំអូខេឆាចុះភ័យបងសំឡាញ់ឆាចុះភ័យឲ្យភីរត់តរៈលេខកាច់យោភីរត់ទៅធាក់បញ្ជូរអស់លេខតរៈលេខភីរត់អាមុននឹងគេឡាយមិនជន់មិនតលះអាភីរត់មិនតលះអីគេបិទឡាយលើនេះភីរត់អាមុននឹងអាបញ្ជូរទៅច្រើនមិនមកហើយគេបិទឈប់ឡាយទាំងមកតលះលេខមិននឹងមិនតលះភីរត់កាចាំបងឆាចុះភ័យតោះអូខេចឹងបញ្ជាក់ឡើងវិញមកវិញម្ដងទៀតបងណា45ចុះបង10ឡាសអស់35 35បាន2មុខ65បាន4មុខ130បាន8មុខបងតិចអត់តាន់តោះខ្ញុំបិទឡាយលើណាតោះ130បាន8មុខឲ្យបងអស់ហ្មងអញលោកផាយស្តុកតិចខ្ទីមកគ្មានសល់ហើយណាបង130បាន8មុខយកបង130 8មុខបងសំឡាញ់បងបានញ៉ាំទៅកំងម្ដងទៀតស្អាតហើយបានតឹងណែនកំងម្ដងទៀតហើយបានស្អាតហើយបានភេបលែអស់បាយសពីលើទៀតលៀបទៅសង្វាបាត់សង្វាទៀតមិនដែរបងចំណាញ់ណាស់បានភេបលៃនេះហើយភេបលៃរបស់ខ្ញុំភេបលៃសុតបងណាមានដាក់ពណ៌ដាក់ក្លិននេះបងហើយភេបលៃសុត130ថ្លៃខ្លាំងបងត្រាក់លេខលឿនបងបើបងសំឡាញ់តា
35បាន2មុខ65បាន4មុខ130បាន8មុខឆាចុះផេកខ្ញុំសុំប្រមូលសិនស្រាយស៊ីបាន live មកព្រោះ4ម៉ោងដាច់ម៉ោងដាច់ម៉ោង live ហើយតោះសម្រាប់អ្នកឬដងបាទចូលមកស្នប់ចិត្តមកប្រមូលសិនប្រាទេបងណាទាំងអត់តន់បងណាតោះប្រមូលសិនស្រាយគូស៊ីស្នប់ចិត្តអូនឈុតទេធីតាអូខេឆាចុះផេកស្នប់ចិត្តតោះគតិតាមានឆាចុះផៃពើមាសតោះស្រ័យសម្បត្តិគូស៊ីអាចទីដល់ស្រ័យបញ្ញាជឿឬដងម៉ាត់ឬដងម៉ាត់ដុំគីសឈ្មោះសាលាហាប់ណៃហាប់ជើងអូឈប់កង់តែសុំប្រហងនេះទៀតតោះអ្នកមានបញ្ញាឬដងម៉ាត់ដុំគីសឈ្មោះសាលាហាប់ណៃហាប់ជើងឈ្មោះក្បាលជង្គង់អស់ខ្លាំងជង្គង់ចូលមកទាំងអស់គ្នាឯទាំងអស់គ្នាតឡានឬដងតែបិទឡាយអូណាព្រោះវាកង់ពលឺខ្លាំងហើយ4ម៉ោងដាច់វា4ម៉ោងវាដាច់ឡាយហ្មងឡើយនេះតោះអ្នកមានបញ្ញាឬដងបាត់ដុំគីឈឺសន្លាក់ហាមណៃហាមជើងជិះក្បាលជង្គង់អស់ខ្លាំងជង្គង់ប្រការលេខ1បងបញ្ញាសម្បងផ្ទៃមញោមផ្ទៃកន្ទុយឆែមផ្ទៃខ្លាញ់រុំបេះដូងខ្សែបេះដូងជិះក្បះជួបវាឈឺសន្លាក់ប្រការលេខ1 2កំប៉ុង86ចុយបង10ដុល្លារសល់76 2កំប៉ុង76ថែមម៉ាសរ៉ៃរបស់40បងរបស់76ដុល្លារបានម៉ាសរ៉ៃរបស់76ដុល្លារបងម៉ាសរ៉ៃរបស់របស់40បងណាបិទមុខជិះបាបញ្ញាមុខជ្រួញជិះបាបដាក់ខ្មៅក្រុមភ្នែកចិត្តរួចរោគជិះបាបញ្ញាមុខខ្មោច140ឲ្យបងមួយពីលើ76 2កំប៉ុង86ចុះឲ្យបង10ដុល្លារសល់76ហើយថែមម៉ាសរ៉ៃបង1ណាបញ្ជាក់ជូនខ្ញុំបិទ live ទៀតចាប់ប្រមូលសិនហើយបងចង់បានឆាចុះផែឥឡូវជាបន្ត76ដុល្លារបានម៉ាសរ៉ៃមកប្រអប់4កំប៉ុងវិញ172 4កំប៉ុង172ឈប់កង់ពីលើសុំប្រទៅអូយ4កំប៉ុង172ចុះបង20ដុល្លារសល់152 152បងបានសាប៊ូអូលីវរមូវមេអាប់ដោះមុខបាត់បញ្ហាមុនខ្ទុំបាត់បញ្ហាអីបញ្ហាមិញបញ្ហាមុនខ្ទុំមុនកប់មុនរោ2ដុំនឹង20រៀលបង2ពេញបលែអប់ស្បែកសលៀបសម្បាបាត់សម្បាហត់ស្បាពោះសក់ឡើងបាពោះ130ហើយបង1ពីលើទៀតពិសេសមួយទៀតបងរិទ្ធិនេះស្បែកសបើមិនសមិនយកលុយខាត់ជាប្រចាំជាបាបញ្ញាស្នាមសម្បាលើដងខ្លួនទៀត125ហើយបងមកឈុត152 172ចុះបង20ដុល្លារសល់152ការថែមត្រាប់ទៅវិញដល់9មុខនេះចង់បានឆាចុះផេកបងសម្លាញ់តប្រម៉ូសិនមានបងណាបងតែខ្ញុំបិទ live បិទប្រម៉ូសិនហើយបងណាជប់នឹងគឺប្រម៉ូសិនចាប់ត្រឹមការ live យកពីតែម្ដងយកគូ CP អូខេយាយអញគូយាយចហចហៅចហសបើមិនហ្នឹងងតាបងលឿនមកណាបងយកឈុត2បងយកឈុត4ឈុតអីក៏ដោយឈុតណាក៏ដោយបងណាឆាចូលភេកឆាចូលភេកស្នប់ចិត្តលឿនលឿនបងអត់បាត់ឡាយឡើយតាបងវឺតវឺតស្លាញ់ឈុតណាឈុតនឹងបងណាតោះ2កំប៉ុង764កំប៉ុង172បួក2កំប៉ុង86ចូល10ដុល្លារសល់76ថែមម៉ាសរ៉ៃ1 4កំប៉ុង172ចូលបង20ដុល្លារសល់152ថែមសាប៊ូលឿបង2ដុំខាត់ស្បែកមួយឈុតពេញប្រែម្ដងណាអញ្ចឹងបងស្លាញ់ឈុតណាបងយកឈុតមួយនឹងទៅស្នប់ចិត្តអូនណាបើដូចនេះកុំវិញមកប្រអប់35បានពេញប្រែម្ដង2ប្រអប់65បានពេញប្រែ2ដុំ130បងបានរីកកុំ4ប្រអប់ពេញប្រែ4ដុំណាអញ្ចឹង65បាន2មុខ160អត់សំទោស35បាន2មុខ65បាន4មុខ130បាន8មុខបងស្លាញ់ឈុតណាបងយកឈុតនឹងណាប់ចិត្តអូនលឿនលឿនបងតាបងអើយមកទិញឲ្យតាន់បងណាទិញឲ្យតាន់
បងបិទ live ហ្នឹងគឺបិទ live គឺខ្ញុំបិទចាប់ប្រម៉ូសិនត្រឹមយប់នេះតែម្ដងណាបងណាអញ្ចឹងសម្រាប់អ្នកដែលគាត់ចូលមកមកប្រម៉ូសិនហាមខឹងអូនណាព្រោះប្រម៉ូសិនគឺចាប់យប់នេះហើយអញ្ចឹងសិនបងតែតិចអត់តតោះខ្ញុំនៅ live បងណាខ្ញុំនៅ live ឲ្យចាប់បិទទេតែទីខ្ញុំបិទ live គឺចាប់ប្រម៉ូសិនហ្នឹងលឿនបងតិចអត់តបងតិចតោះកុំជេរអូនអីអូនអត់ដឹងទេណាអូនអត់ដឹងទេហាមជេរអូនហាមជេរអូនអត់សៅអូនអត់ដឹងទេតិចអត់តាន់បងយក2យក4ឆាចុះភេបងយកប្រមាណឆាចុះភេសម្រាប់ចិត្តអូនទូសាប់នេះកង់ប្រលឹមអូខេតោះមកបងសុំជួយលាគ្នានេះមុនបងណាជួយលា